นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสมลือคาถาเตียงปีประนมนมัสการกราบถวายบังคมประจุมไปในพระไตรรัตน์ได้เจริญตนะดอกอดดอมอดดอมประสาปุงปูจิตีบำพอดนังโสมกราบไหวบังคมประเมกุลไข่กำปุงทอมประอนุกุลสรกสันตกดาวิสิกาได้กรุบดับปุงปูนังกราบไหวบังคมประสองกรุบประองจำรานโปดาเยียดโยมสาธุสอบบรอประสไรตังอนองอากาศนี้พระธรรมกถาได้นังตรึสงไดทอเทศนาญาติโยมเคยทราบเฮย2องค์ไอ้นอกบ่า2องค์โดยฉะนั้นมุ่นนังสงไดទៅតែមានការតាំងងារជាមុនសិនដើម្បីស្រួលក្នុងការសងไดព្រះធរហើយយើងយកលំនាំទៅតាមព្រះពុទ្ធពីបុរាណឬក៏ទៅតាមអ្នកប្រាជ្ញពីសម័យមុនមកនឹងมันแม่นเจ็ดได้สำแดงแต่ตามแต่จัดยืนนึกเคยเตะคือวิมีนไปปอดขบวนฉบับตรมตรึงจังขนองปีนี้ขยมกุณาธมาเพียบได้กำปองเมียนไทยระใดกาก็ส้มตำแหน่งไต่ตังครูนไอ้ดาวตูนิตีจีเปรมหาไทยแต่เจาะโยมไอ้ประเดี๋ยวประกุลแต่ในข้างนอกไต่ตังลูกเอาดาวตูนิตีจีเปรฮานุไทยก็พันธมันตอนดังทะลุโปร่งหรือก็มันโปร่งในลอยตีไอ้ทอมกระทึกแต่นังตรึงมกโจรวมขนมตีลิบมีนดอกใบนอกโยมปนาไหลลังหรือออกปีไอ้สกูในข้างโขมวยตีแต่นอกสกูจำมาหมกตั้งปีติกรองขนมเป็นยังนอกไอ้ตระยะเป็นในการฟื้นดำเนินนั้นง่ายพองไอ้ตามเพลย์กิจฟื้นเพลย์นั้นเรียงคอยแต่โยมไอ้เจ้าบนกวาดฟื้นดำเนินมากกว่าดังได้ไอ้เลยขนมตีนี่ประเดี๋ยวจะประกุลได้เมียนประเพียสระคลาตัวนี้ตีได้ขยมประกาศนาบานคลายใบใจหมกอันปันมันนั้นตาประเดี๋ยวจะประกุลพร้อมหรือก็มันพร้อมพร้อมมันพร้อมอย่างนาก็โสมรัตนีบัญชญไทยรัฐได้กาขยมกนาปกุลมาจากนังใยตาบานดังพองมามือโสมอรัตนีนะโมตัสสะภิกขะเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวโตอรหะตัสสัมมาสัมพุทธัสสะสมนมัสการถวายบังคมจมูกคุณพระพุทธคุณพระธรรมคุณพระสงฆ์ดาวิสิกได้กรุปดสังขัยแบบคลายปัญญาดำใบกาดการจำรานปอใจดอลโยมเยียดจิมจักเตียนประเทียนบันพรมเตียงยิวกตโยตังอ้อได้บานันจืนหมกนองกรรมวิธีบันนี้ឲ្យបានជួបសេចក្តីសុខសេចក្តីចម្រើនជោគជ័យកុំឲ្យមានឧបសគ្គគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្រជំងឺឈឺអពាតបៀតបៀនឈឺលហិតលហៃឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងឈឺតសៃតសូងលងតគៀកបោះបោមកំពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលឹះឈាមលឹះខ្លាញ់លឹះស្កបោវាជីះចេញឲ្យឆ្ងាយជំងឺទាំងឡាយអលះចេញចោលឲ្យអស់ពីខ្លួននៅបានអាយុសត្វតជាង100ទាំងអស់គ្នាហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាងាករេបែមករកព្រគុណជាអង្គម្ចាស់ដែលបានរៀបចំជាតំណែងក្នុងការសម្ដែងព្រះធម៌ទេសនាយកលំនាំទៅតាមក្បួនដែលបុរាណាចារ្យរៀបចំចងក្រងទុកមកឲ្យនោះគឺត្រូវឲ្យមានអ្នកសួរឲ្យមានអ្នកឆ្លើយខ្ញុំប្រកាសរណាត្រូវគេចាប់ឲ្យធ្វើជាអ្នកឆ្លើយក៏ប៉ុន្តែចំណេះចេះចាំនឹងវាមិនទាន់ទូលំទូលាយសមជាអ្នកឆ្លើយបាននោះទេ
ចេះក៏នៅតិចភ្លេចក៏នៅច្រើនវស្សាក៏ខ្ចីវ័យក៏ក្មេងសំឡេងក៏វាមិនទាន់ច្បាស់ល្អធေါ်ក៏មិនទាន់ចេះចាំល្អិតចិត្តក៏មិនចង់ឲ្យលៀងក្លៀងក្លៀតចាក់ប្រពុទ្ធដីកាចេះត្រង់ណានឹងថ្លានឹងថ្លែងសំដែងត្រង់នោះជួនកាលត្រូវចិត្តខាងប្រុសទៅតោះខុសខាងស្រីជួនត្រូវខាងយាយខុសខាងតាជួនផ្គាប់ខាងអាចារ្យខុសខាងដូនជីផ្គាប់ខាងនារីខុសខាងយុវជនផ្គាប់ខាងអ្នកនិពន្ធខុសខាងអ្នកកសែតផ្គាប់អ្នកថតរូបខ្លាចខុសអ្នកថតវីដេអូផ្គាប់អ្នកមេក្រូខ្លាចខុសអ្នកថងបាសជួនកាលពេញចិត្តឯខាងចាស់ចាស់ទៅក៏វើតោះចិត្តខាងក្មេងក្មេងដូច្នេះខ្ញុំបកករណាមិនអាចផ្គាប់ចិត្តមនុស្សឲ្យត្រូវត្រង់ទាំងអស់នោះបានឡើយព្រះគុណហើយមានតែការសូមសំណូមពរអំពីព្រះគុណជាអង្គម្ចាស់ដោយមានលក្ខន្តិកៈទី1សូមឲ្យព្រះគុណជាអង្គម្ចាស់សួរចោះសួរមសរីឲ្យតែកន្លែងណាខ្ញុំកណាចេះហើយបើកន្លែងណាខ្ញុំកណាមិនចេះកុំសួរហើយបើឆ្លើយទៅលើសូមជួយកាត់ច្រឹកចេញបើខ្វះនោះវិញជួយបំពេញឲ្យកំប៉ុងញាត់ឲ្យណែនកំបាច់កវាសគៀសមាត់ឲ្យស្មើដូចគេវល់អង្គដោជ្រក់នោះអីហើយបើសិនជាខ្ញុំបកករណាលើសលួសអីប្រដែលជាប្រគុណជួយតម្រែតម្រង់ឲ្យស្អាតឡើងវិញមួយទៀតបើខ្ញុំកណាឆ្លើយខុសសូមឲ្យប្រដេចព្រះគុណជួយកែឲ្យត្រូវឡើងវិញមួយទៀតបើខ្ញុំកណាចេះចាំសុពេចសុពលឬក៏មិនចេះទេក៏ឆ្លើយដែរឆ្លើយដោយគ្លីថាអត់ចេះទេសូមវេប្រគេនព្រះគុណម្ចាស់វិញទាំងអស់សំណូមពរចុងក្រោយបើខ្ញុំប្រកករណាមានចងល់អីនឹងសូមសួរព្រះគុណជាអង្គម្ចាស់វិញបើព្រះគុណជាអង្គម្ចាស់យល់ព្រមតាមសំណើសំណូមពរប៉ុណ្ណេះនឹងអាចថ្លាថ្លែងសម្ដែងជាមួយគ្នាបានប៉ុន្តែបើមិនយល់ព្រមតាមសំណើសំណូមពរប៉ុណ្ណេះទេអត់ប្រខិតអត់ប្រខំទេប្រគុណម្ចាស់អាចនិមន្តទៅវិញក៏បានដែរសូមនិមន្តជ្រាបសាធុជ្រាបហើយស៊ីបែបមុំណាស់ញោមអាងមកអងនៅខាងស្ដាំដៃសគូហ្នឹងណាហើយចឹងមកអង្គថានេះចង់ទៅមុនក៏បានតែអនុខែហើយធ្វើដំណើរឆ្ងាយណាស់ណាយើងធ្វើដំណើរមកទៅអស់គ្នាផុតត្រូវយ៉ាងណាយើងត្រូវចិត្តជ្រួលគ្នាក្រំទៅសំណុំពរប៉ុណ្ណឹងមិនជាបញ្ហាប្របាកទទួលប្រមាណទេខ្ញុំកណាទទួលបានកុំថាឡើយប៉ុណ្ណេះលើកនឹងទៀតក៏ព្រមដែរឲ្យតែអនុខែនឹងទទួលងារជាអ្នកឆ្លើយគ្មានបញ្ហាទេឥឡូវក្នុងទីនេះសធាទឹកចិត្តរបស់ញោមម្ចាស់ផ្ដើមទៀនសម័យផ្ដើមប៉ុនតែជាបុត្រធីតាបុត្រប្រសាកូនបង្កើតចៅប្រុសចៅស្រីទាំងអស់រួមជាមួយញាតញោមភូមិផងរបងជាមួយបានក៏ចូលរួមយ៉ាងកុះកច្រើនណាស់តាន់តាប់អនុខែហើយទឹកមុខនឹងក៏ស្រស់បោះសម្លឹងមកខ្វាច់ទៅស្រស់ក្រត់ទៅគ្នាទាំងអស់ព្រោះនៅឃើញអនុខែតបដែលជាគុណអង្គនឹងហើយឥឡូវបានជួបព្រះទៀតហើយណាញោមបងសូវបានជួបទេព្រះលោកនេះនោះបងងាយទេហើយរហូតដល់ញោមខ្លះមកពីស្រុកហើយនោះធ្លាប់តែឃើញតាមទីតាមកសែតតាម YouTube អីនោះដល់តែជួបអនុខែផ្ទាល់នឹងលាន់មាត់ខ្លះជីមើលក្នុងទីលោកកចាក់អីក៏ចាក់មែនដល់តែជួបផ្ទាល់ក្មេងសាច់ខ្ចីញ៉ឹងហើយញាតញោមឃើញទៅញាញ់មែនណាញោមណាបើហើយញោមញោមខ្លះទៀតតែក្មេងតែចាស់ចេះតែលន់មាត់តែអីមិនដែលបានជួបមុខឥឡូវថ្ងៃនេះបានជួបទាំងរស់តែម្ដងហើយនេះបើឥឡូវជួបទាំងរស់ទៀតណាញោមហើយក្នុងថ្ងៃនេះអនុខែកូនប្រុសស្រីទាំងអស់មានធម៌កតញ្ញូកតវេទីរលឹកនឹកទៅដល់គុណគឺសេចក្តីល្អរបស់លោកអ្នកមានគុណគឺមាតាបិតារបស់គាត់បានប្រារព្ធជាកម្មវិធីបុណ្យចម្រើនបច្ចុប្បន្នជួបលោកអ្នកមានគុណរបស់គាត់ហើយយើងតាំងហើយបុណ្យគឺជាសភាវៈមយ៉ាងល្អលៀងជំរះនៅសន្តានចិត្តឲ្យស្អាតផូរផង់ប្រសាជាតិនៅគ្រឿងសៃមង
ហើយបននេះមានអានុភាពខ្លាំងក្លាអាចជួយលោកអ្នកមានគុណដែលមានជីវិតរស់នៅនឹងក៏បានឧទ្ទិសដល់បុព្វការីជនដែលចែកឋានលោកដតីក៏បានហើយចែកដល់ញាតិញោមពុទ្ធបរិស័ទដែលជួយមកចូលរួមនឹងក៏បានហើយទុកជាបញ្ញានិធិខ្លួនឯងទៅលោកខាងមុខទៀតក៏បានអញ្ចឹងបុណ្យនេះមានអានុភាពច្រើនម្ចាស់ទានប្រធានបុណ្យបានធ្វើបុណ្យណាយដែលជារបស់ទឹកគឺចម្រើនបជនជួយលោកអ្នកមានគុណគឺមេត្តាបៃតានិយាយដល់មេត្តាបិតាឆ្ងល់អនុផែញាតិញោមខ្លះនឹងមានមេត្តាបិតាដែរក៏ប៉ុន្តែអត់ទាន់ដឹងលីសេចក្តីថាមេត្តាបិតានឹងមានលីសេចក្តីយ៉ាងណាទេឥឡូវជួបអនុផែដែលពូកែបកស្រាយនឹងឲ្យបកស្រាយបន្តិចមើលថាតើមេត្តាបិតាប្រែថាម៉េចដែរអនុផែសូមអរគុណប្រែមេត្តាប្រែថាម៉ែបៃតាប្រែថាឪសូមជ្រាបទេមេត្តាប្រែថាម៉ែបៃតាប្រែថាឪបើប្រែអញ្ចឹងចង់សួរអនុថែចេះវិញចុះមេត្តាបៃតានឹងជាភាសាអ្វីអនុថែសូមប្រាប់មេត្តាភាសាបាលីបៃតាក៏បាលីដែរមេត្តាបៃតាជាភាសាបាលីសូមជ្រាបកាលាចុះបើភាសាបាលីប្រែជាខ្មែរថាម៉េចខ្លះទៀតអនុថែក្រៅអំពីម៉ែនឹងទៅសូមនិមន្តប្រែមេត្តាប្រែថាម្ដាយបៃតាប្រែថាពុកសូមជ្រាបមិនដូចជាមិនទាន់ត្រូវទេអនុថែបើយើងធ្លាប់ប្រែធ្លាប់ហៅមកអញ្ចឹងមែនហើយក៏ប៉ុន្តែភាសាបាលីនឹងចង់ឲ្យអនុថែប្រែម្ដងទៀតឲ្យត្រឹមត្រូវមកមើលតើប្រែយ៉ាងម៉េចដើម្បីឲ្យត្រឹមត្រូវតាមភាសាបាលីថាមេត្តានិងបៃតាលោកថែសោមរតនីវាពេញទូទៅទាំងសកលលោកហើយពាក្យមេត្តាបៃតាហ្នឹងគិតមើលមែនតែនទៅសង្កថាពាក្យតែមួយហ្នឹងឯងពាក្យដែលវាកើតចេញមកពីបបោមាត់មេត្តានិងបៃតាកើតចេញមកពីបបោមាត់ដូចកូនក្មេងតូចវាកើតឡើងវាក្លៀនម៉ាំអញ្ចឹងណាហើយដល់ហើយអញ្ចឹងអាចេញពីបបោមាត់ហ្នឹងបឹកបឹកមឹកមឹកហ្នឹងមកចេញមកទៅជាម៉ែហើយយើងគិតមើលគ្រាន់តែម៉ែម៉ាម៉ងហ្នឹងហ่ะមេដាម៉ាដើម៉ាដាយតែដាល់ដាល់ហ្នឹងហើយមេដាម៉ាតាមេដាម៉ាតាម៉ាដើម៉ាដាយម៉ាម៉ែម៉ងម៉ាក់នៅតែមើមើមើមកចេញទៅពីបបោមាត់អាដែលហើយដល់បៃតាហ្នឹងប៉ាប៉ែពុកប៉ាប៉ែពុកពុកពិតាបិតានៅតែចេញពីបបោមាត់ពាក្យមេត្តានិងបៃតានេះទោះបីជនជាតិណាក៏សំខាន់ដែរមេត្តាមានន័យថាអ្នកបង្កើតបើក្នុងគម្ពីរមង្គលដ្ឋទីបនីលោកថាមេត្តានាមៈជាអ្នកកាអ្នកបង្កើតឈ្មោះថាមេត្តាបេតានាមៈជាអ្នកកោអ្នកឲ្យកំណើតឈ្មោះថាបៃតាគឺឪពុកហើយអ្នកដែលបង្កើតគឺម្ដាយមួយទៀតគេថាអ្នកដែលស្រឡាញ់រាប់អានចិញ្ចឹមកូនមេត្តាបៃតាបៃតាមកពីប៉ាធាតប៉ានឹងគេប្រែថាថែរសាការពីដូចប៉ាលេតិតែងថែរសាតែងការពីបានយើងហៅដូចអាណាព្យាបាលហ្នឹងណាហើយអ្នកដែលថែរសាកូនបតតាំងប៉ាតិរខតីតិជាបេតាអ្នកដែលថែរសាការពីកូនស្រឡាញ់កូនឈ្មោះថាបៃតាហើយមួយទៀតបើថាបេតធាតអ្នកដែលស្រឡាញ់អ្នកដែលរាប់អានរត់ទៅទួលទានចិញ្ចឹមកូនរួចឲ្យកំណើតកូនឯមេដានោះមានអ្នកធាតរិតុបច្ច័យមានអ្នកមេដានឹងមានអ្នកធាតរិតុបច្ច័យបតាំងមានេតិតិជាមេតាអ្នកដែលបង្កើតកូនថែរសាកូនចិញ្ចឹមកូនឲ្យកំណើតកូននឹងទាំងអស់នឹងហើយគេហៅថាមេត្តាមេត្តានឹងបៃតាគឺអ្នកបង្កើតអ្នកឲ្យកំណើតអ្នកចិញ្ចឹមអ្នកបីបាច់អ្នកថែរសាណាប្រគុណជាអង្គម្ចាស់សូមជ្រាបសាធុកឡោសេជ្រាបហើយអនុថែ
ឯចុះមេត្តានឹងបីតានឹងតើមានប៉ុន្មានតែអនុថែសោមរតនីមាន2នាក់មេត្តាម្នាក់បីតាម្នាក់សូមជ្រាបហើយមេត្តាម្នាក់បីតាម្នាក់ឥឡូវមេត្តានឹងបីតានឹងបងម្ចាស់ទានប្រធានប៉ុនមានតែ2នាក់ហ្នឹងឯងត្រូវហើយប៉ុន្តែចង់មិនចង់ដឹងទៅមេត្តាម្នាក់បីតាម្នាក់ឯងចង់ដឹងក្នុងពុទ្ធសាសនាតែថាមេត្តាបីតានោះជាទូទៅមានប្រមាណដែរអនុថែសូមនិមន្តអ្នកដែលបកកើតគេមានប្រមាណអ្នកគឺមេត្តាប៉ុណ្ណឹងឯងហើយអ្នកដែលឲ្យកំណើតគេមានប្រមាណអ្នកគឺមេត្តានឹងប៉ុណ្ណឹងដែរអញ្ចឹងលើពិភពលោកនឹងណានាក៏ដោយឲ្យតែបកកើតកូនបានណានឹងម៉ែទាំងអស់តរទៅដាសួរមានច្រើនណាប្រគុណម្ចាស់គាត់នៅខេត្តកំពង់ធំនឹងយីមកតសក់យីម៉ៅអីឲ្យតែណានាមានកូនសុទ្ធតែម៉ែសុទ្ធតែឪហើយប៉ុន្តែមេត្តាបីតាមានយ៉ាងច្រើនរាប់មិនអស់ក៏ប៉ុន្តែបើយើងរួមដោយគ្លីច្រើនតែមាន2មេត្តាបកើតហើយមេត្តាក្មេងបីតាបកើតហើយបីតាក្មេងអានោះច្រើនមាន2ប៉ុន្តែនៅក្នុងសាសនាគេថាមាន3ទី1គឺជាតិមេត្តាមានន័យថាម៉ែបកើតឪបកើតហើយទី2ម៉ែឪចិញ្ចឹមឬក៏ឪពុកចិញ្ចឹមមានន័យថាកូននឹងឯងមិនមែនគាត់អ្នកបង្កើតទេក៏ប៉ុន្តែគាត់សុំគេមកចិញ្ចឹមឬក៏រើសបានអីទៅយកមកចិញ្ចឹមស្រឡាញ់ដូចកូនខ្លួនឯងអាហ្នឹងគេហៅថាម៉ែចិញ្ចឹមឪចិញ្ចឹមអាយទី3គេហៅថាម៉ែធေါ်ឪធေါ်មិនមែនមានជាប់សាច់ញាតិសាលោហិតអីទេក៏ប៉ុន្តែមនុស្សនឹងមើលទៅគួរឲ្យស្រឡាញ់ដោយឧបនិស្ស័យសមនឹងកូនខ្លួនឯងឬក៏មានអាយុវ័យវឌ្ឍនាការតំណាលលបាលនឹងកូនយើងក៏ស្រឡាញ់កូនគេនឹងដូចកូនខ្លួនយើងដែរគេហៅថាម៉ែធေါ်ឪធေါ်អញ្ចឹងម៉ែមាន3នឹងឯងសូមនិមន្តជ្រាបឪក៏មាន3ដែរសូមនិមន្តទទួលបតិសណ្ឋានសុខទទួលហើយអញ្ចឹងសរុបដល់ក្រោយមកមាន3ម៉ែឪពុកឪពុកម្តាយធေါ်ឪពុកម្តាយបកើតនិងឪពុកម្តាយអញ្ចឹងហើយចុះឪពុកម្តាយទាំង3ហ្នឹងអនុថែទាំង3ប្រភេទហ្នឹងតើមួយណាមានគុណជាងគេសូមនិមន្តប្រាប់មេត្តាបីតាណាដែលធ្វើសេចក្តីល្អជាមួយកូនច្រើនជាងគេមេត្តាបីតាហ្នឹងមានគុណច្រើនជាងគេហើយសូមជ្រាបសាធុប៉ុន្តែលើអ្នកខ្លះតែអនុថែឆ្លើយអញ្ចឹងក៏ឆ្លើយប៉ុន្តែចេះអនុថែឬពាក្យគេស្វាគេថាណាប៉ុន្តែមិនដឹងអ្នកណាទេគេថាណែមេត្តាបីតាបង្កើតនឹងណាបើសិនជាបង្កើតមកនឹងអត់បានចាំបីបាច់ថែរសាទេគាត់នឹងអត់មានគុណទេអត់មានគុណលើកូនទេណែគេយល់អញ្ចឹងណាតើពិតយ៉ាងនឹងមែនឬក៏អត់អនុថែសោមរតនីអញ្ចឹងបានប្រគុណម្ចាស់លើកឡើងសួរថាមេត្តាបីតាទាំង3នឹងមួយណាមានគុណច្រើនជាងគេចុះឧបមាថាមេត្តាបកើតគ្រាន់តែបកើតកូនហើយបោះចោលទៅឲ្យម៉ែទី2អ្នករើសអញ្ចឹងអញ្ចឹងម៉ែទី2គាត់មានសេចក្តីល្អច្រើនម៉ែទី1អត់ទៅមានប៉ុន្តែបើនិយាយពីរឿងគុណលោកចែកជា2ទី1គេហៅថាជាតិគុណគុណពីព្រោះការបង្កើតអ្នកណាបានបង្កើតបានឲ្យកំណើតមានគុណមួយហើយឈ្មោះថាបានបង្កើតមនុស្សថាហើយដល់តែពេលបានចិញ្ចឹមទៀតគេហៅថាឧបការៈគុណអាហ្នឹងឈ្មោះថាគាត់មានឧបការៈគុណទៀតណាញោមបើអញ្ចឹងបានបង្កើតផងហើយបានចិញ្ចឹមផងមានជាតិគុណផងមានឧបការៈគុណផងហើយបើសិនជាយើងបានតែបកើតមិនបានចិញ្ចឹមទេអានឹងមានជាតិគុណប៉ុន្តែអត់ឧបការៈគុណអញ្ចឹងទៅប៉ុន្តែគុណវាចេះតែមានណារឿងអ្នកបង្កើតហើយមិនបានចិញ្ចឹមវាមិនខុសពីយើងលំទឹកទេហើយមានគេជួយស្រង់យើងពីទឹកដាក់មកលើគោកហើយគេអត់បានចិញ្ចឹមយើងគេស្រង់ដាក់លើគោកហើយគេទៅបាត់ទៅហើយយើងថាគេអត់គុណណាស់មិនបើគេជួយជីវិតយើងប៉ុណ្ណឹងគេមានគុណដែរគុណបានមកជួយស្រង់យើងដាក់លើគោកហ្នឹងហើយមានអ្នកដតីគេអ្នកចិញ្ចឹមយើងទៅគេមានគុណដតីទៀតអញ្ចឹងទៅព្រះគុណជាអង្គម្ចាស់ប៉ុន្តែមេត្តាបីតាបកើតនេះបើគាត់បានបកើតឲ្យកំណើតកូនហើយប្រៀបដូចយើងឲ្យតម្លៃជីវិតយើងនឹងធំណាស់
ថាគេសុំសម្លាប់យើងគេឲ្យមាសយើងប្របាន់ភ្នំយើងយល់ព្រមទេថាមិនព្រមទេយកមាសប្របាន់ភ្នំហើយស្លាប់ទៅអត់បានចាយមាសនឹងតដែលអញ្ចឹងមិនសុខចិត្តទេយើងឲ្យជីវិតយើងមានតម្លៃជាងមាសប្របាន់ភ្នំទៀតប៉ុន្តែជីវិតយើងនឹងបានពីណាមកគឺបានពីឪពុកបានពីអ្នកម្ដាយអ្នកឲ្យកំណើតនឹងឲ្យដូច្នេះមេត្តាបីតាបង្កើតទោះបីគាត់មិនបានចិញ្ចឹមយើងក៏ដោយបើសិនជាកូននឹងមានការបន្ទោសសារាយមកវាយមកដុំមកសម្លាប់ចំគាត់គឺអនន្តរយកម្មប្រគុណជាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអញ្ចឹងកូនប្រុសស្រីយល់ទោះបីជាគាត់មិនបានសម្លាប់អើច្រឡំទោះបីជាគាត់មិនបានចិញ្ចឹមថែរក្សាគាត់បានផ្ដល់កំណើតឲ្យយើងជាអ្នកមានគុណបើកូនប្រុសស្រីទៅបៀតបៀនទៅបន្ទោសសារាយទៅតតរហូតដល់សម្លាប់អីហ្នឹងអាចវគ្គអភិជ័យមហានរុអនន្តរយកម្មស្ដាប់បានយល់ចូលចិត្តហើយអនុខែចុះអនុខែមេត្តាបៃតាដើម្បីបំពេញតួនាទីខ្លួនឲ្យខ្លាយជាមេត្តាបៃតាល្អនោះតើត្រូវធ្វើយ៉ាងណាខ្លះមានប្រមាណដែរទៅអនុខែសូមរតនាបកស្រាយឧបការៈដ៏ធំធេងរបស់លោកឪពុកអ្នកម្ដាយទម្រាំមានរូបរាងកាយយើងមកប៉ុណ្ណេះគឺលោកមានគុណបំណាច់ធំធេងណាស់ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងមកមានឈ្មោះយ៉ាងហោចក៏ជាង10ឈ្មោះដែរណាញោមទី1លោកហៅថាសុហតិជាស្រីមានសន្តានចិត្តល្អកាលពីខ្លួននៅក្មេងធ្លាប់លូតធ្លាប់ហក់ធ្លាប់សបាយយ៉ាងណានៅពេលមានបុត្រចាប់បដិសន្ធិក្នុងផ្ទៃពេលនោះម្ដាយចេះថ្នាក់ថ្នមរូបរាងកាយដោយសេចក្តីស្រឡាញ់កូនទោះបីចង់ពិសាររបស់ហលរបស់ជូររបស់ប្រៃល្វីងចត់គេថាណែមិនកើតទេវិជាទំនោះតោះដល់បុត្រនៅក្នុងផ្ទៃក៏ម្ដាយសុខចិត្តតស៊ូឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់ដើម្បីអត់ធ្មត់ថែរក្សាការពារកូនស្រឡាញ់កូនណាស់លោកឪពុកដែលធ្លាប់តែដើរលេងសប្បាយហឺហាតាត់សៃលេងបាំងក៏ប៉ុន្តែដឹងថាកូនមកចាប់បដិសន្ធិក្នុងផ្ទៃក៏កងតាក់ខ្លានឹកគិតថាថ្ងៃណាមួយអញនឹងคลายទៅជាឪពុកគេហើយដូច្នេះអញនឹងត្រូវរកទ្រព្យសម្បត្តិដើម្បីចិញ្ចឹមកូនអញនឹងត្រូវបង្កើនកម្លាំងទៀតតកូនកើតមកនឹងមានមាត់ដើម្បីបរិភោគមានខ្លួនត្រូវស្លៀកពាក់ត្រូវតែប្រឹងរកទ្រព្យរកសម្បត្តិសុខបែបយ៉ាងទាំងអស់ម្ល៉ោះហើយញោមញាតឪពុកនឹងចេះថ្នាក់ចេះថ្នមដោយសេចក្តីស្រឡាញ់ការងារដែលត្រូវម្ដាយធ្វើប្រមាណតលាក់មកឯងអើយទុកឲ្យខ្ញុំវិញឯងកុំលីកុំលើកុំយួរកុំឈោងកុំតោងកុំបូតកុំបេះកុំប្រលេះកុំលើកធ្ងន់កុំកឡងទុកឲ្យខ្ញុំទាំងអស់ដើរទិញសម្ភារៈសម្លៀកបំពាក់ធូររលុងរលុងមកឲ្យស្លៀកពាក់ដើម្បីថែរក្សាកូនតាំងទៅពីយើងមកចាប់បដិសន្ធិក្នុងផ្ទៃត្រង់នេះហើយដែលក្នុងភាសាបាលីលោកហៅថាសុហតិជាមនុស្សមានសន្តានចិត្តល្អមួយទៀតលោកហៅថាទោហលនីជាអ្នកចាញ់កញ្ញលហិតលហៃនៅពេលមានបុត្រធីតាមកចាប់បដិសន្ធិក្នុងផ្ទៃពេលនោះអ្នកម្ដាយណាក៏ដោយជួនកាលទៅជាធំចំណៃអាហារបរិភោគមិនកើតទៅជាក្លៀនរបស់ផ្ដេសផ្ដាស់មកជូរស្វាយខ្វាត់រហូតទៅដល់អំបែងក្បឿងអំបែងក្អមអីក៏បរិភោគអញ្ចឹងទៅហើយបើពិសាររបស់ណាហលជូរប្រៃមិនបានទេគេថាទាស់ដល់កូនក៏ប៉ុន្តែដល់តែពេលកូននោះវាក្លៀនវាឲ្យម៉ែនឹងបរិភោគមកជូរស្វាយខ្វាត់ល្វីងជូរចត់គាត់ចេះតែបរិភោគតាមនឹងដើម្បីយកចំណីអាហារនឹងទៅចែកចាយដល់កូនក្នុងផ្ទៃហើយចាញ់កោញយតត្រាក់តត្រឹកថារសាផ្ទៃ8-9ខែ10ខែលំបាកតបយ៉ាក់ប៉ប៉ណ្ណាញោមស្រីស្រីធ្លាប់ឆ្លងកាត់ក៏ដឹងហើយហើយបើញោមប្រុសប្រុសចង់ពិសោធន៍សាកមើលកាត់ដុំថ្ម3គីឡូឬ5គីឡូចងឲ្យជាប់នឹងពោះហើយស្ពាយសាកមើលងូតទឹកស្ពាយងូតទឹកហូបបាយស្ពាយហូបបាយសម្រានស្ពាយសម្រានឲ្យគ្រប់9ខែឬ10ខែទៅមើលតើវាលំបាកប្រពន្ធណាម៉ែដែលពោផ្ទៃលំបាកប្រពន្ធហ្នឹងក៏ប៉ុន្តែបើតាមគិតមើលទៅស្ពាយមិនបាន3ថ្ងៃទេស្រ័យប្រវត្តិចោលនេះលោកគាត់ទៅតែងបតោងប្របាកណា
ត្រង់នឹងហើយដែលម្ដាយតស៊ូជំងឺឈឺអាពាធបៀនទៅណាមកជំហានស្ពាយកូនទៅតាមបានគេហៅថាទូហលនីជាស្រីចាញ់កញ្ញាលហិតលហៃមិនមែនភ័យតែម្ដាយទេភិរិយម្ដាយទាំងឡាយធ្លាក់ទៅលើឪពុកបនព្រះបនព្រំថ្នាក់ធ្នងខ្លាចក្រែងកូនកើតមកទៅវាគ្រោះថ្នាក់ឬក៏គ្រោះថ្នាក់ដល់ម្ដាយព្រោះម្ដាយច្រើនអ្នកណាស់ស្លាប់នៅពេលឆ្លងទន្លេអញ្ចឹងឪពុកទាំងម្ដាយចាប់ផ្ដើមមានការភ័យបារម្ភពីនឹងមានឈ្មោះមួយទៀតឯតោហលនីមួយទៀតហៅថាជាអ្នកយន្តីស្រីញាំងកូនឯកើតឡើងបានដែលបុរាណលោកហៅថាឆ្លងទន្លេបាត់ថយជីវិតនិងឧបសគ្គគ្រោះថ្នាក់កពើឆ្លាមមកទឹកចំនួនជនហូររលកលងលិចយ៉ាងណាជីវិតផុយស្រួយណាស់ម្ដាយឪពុកវេទនានៅពេលប្រសូតបុត្រម្ដាយយ៉ាងច្រើនត្រូវស្លាប់ដោយសារពេលសម្រាលបុត្រម្ដាយខ្លះធ្លាក់ខ្លួនឈឺហូរឈាមខ្សោះអស់ពីខ្លួនទុនអស់គ្រប់សរសៃតសងទាំងអស់បានគេហៅថាសរសៃខ្ចីសັບសឹងតែសឹងតែដូចនឹងចាប់កំណើតកើតជាតិម្ដងទៀតតម្រង់ដឹងថារស់សេចក្តីនេះភ័យទាំងឪពុកភ័យទាំងម្ដាយភ័យទាំងយាយភ័យទាំងតាខ្លាចឆ្លងឧបសគ្គពេលនេះមិនរួចបើកាលណាឆ្លងរួចបានជោគជ័យហើយអញ្ញឹមអញ្ញែមដាក់គ្នាសោកសบายគេហៅថាឆ្លងទន្លេរួចឆ្លងផុតពីទុក្ខលំបាកនេះហើយលោកហៅថាជាអ្នកយន្តីជានេតីស្រីបង្កើតកូនឡើងបានហើយទាំងឪពុកទាំងម្ដាយជាអ្នកខ្វល់ខ្វាយទាំងអស់គ្នាពេលដែលបកកើតឡើងបានហើយមានឈ្មោះមួយទៀតគេហៅថាតោសេងតៃចេះលួងលោមចេះថ្នាក់ថ្នមបបោសងាយឪពុកម្ដាយណាក៏ដោយកាលនៅពេលកំឡោះនៅពេលកងំខ្លួនឯងខ្មាស់អៀនព្រៀនមិនហ៊ានស្រែកច្រៀងអល័យអាឡូខ្លាចគេថាឯងអល័យអាឡោះដល់តែពេលកូនយំនៅលែងស្ងៀមឲ្យយោមកយួងលួងបំពេស្រែកច្រៀងអល័យអាឡូពីណាថាមិនក៏ថាទៅឲ្យតកូនបាត់ជុំកាលពីដើមឡើយចេះខ្មាស់ចេះអៀនកដាលចំណោមចំណោមដល់តែមានកូនហើយកដាលចំណោមក៏ហ៊ានបំបៅកូនណេះណាមើលអីមើលទៅឲ្យតកូនអញបាត់ជុំតាំងណាំងហើយដែលគេហៅថាឪពុកម្ដាយមានចិត្តទន់ទោថ្នាក់ថ្នមបបោសងែលកូនសុំដោយពាក្យបាលីថាតោសេនតៃមួយទៀតប៉ោសេនតៃឪពុកម្ដាយខ្លាយខ្លួនជាអ្នកបំរើកូនហើយចាប់ផ្ដើមរកចិញ្ចឹមកូនហើយបើសិនជាឪពុកម្ដាយមានទ្រព្យសម្បត្តិធូរធារមិនជាស្អីប៉ុន្តែកាលពីសម័យដើមទើបចេញពីសង្គ្រាមចម្បាំងរាំងជលខ្វះមុខខ្វះក្រោយបានព្រឹកខ្វះលងិចបានលងិចខ្វះព្រឹកឪពុកម្ដាយខ្វល់ខ្វាយរកចំណីអាហារចិញ្ចឹមកូនចាស់តាំងតែពីម្ដាយនៅសរសៃខ្ចីឆ្អើនៅលើភ្លើងម្លេះឪពុកបាក់ពីងអង្គមើលអស់អាលិញហើយក៏ផ្ញើកូនទុកនឹងគេទៅធ្វើការស្រែចំការច្បារដំណាំជួលបង្រើប្រើឲ្យគេនឹងបានមកអាណត្តិថ្ងៃបានលុយមករត់ចូលមកផ្សារទិញបានបន្លែទិញបានស្រីរត់ទៅទេតថាមកផ្ញើកូនចៅទុកនឹងគេទៅធ្វើការទៅតែខ្លួនប៉ុន្តែចិត្តនៅតែជាមួយម្ដាយជាមួយកូនសពបែបយ៉ាងថែរក្សាការពារចិញ្ចឹមណារត់ត្រឡប់មកវិញប្រទេសថាបានត្រីបានបន្លែបានអស់ដាក់មកភ្លាមទៅចូលទឹកបើកមើលទឹកពីងក៏អស់រត់ទៅរែកទឹកទៅដងទឹកយកមកដាំបាយខ្លួនឯងស្លខ្លួនឯងហើយលើកយកមកបញ្ចុកម្ដាយហើយលើកចានលើកឆ្នាំងយកទៅលាងទៀតណាប្រកាត់ភ្លើងថែរក្សាខ្លាច់អលត់ផងម្ដាយខ្លះលួចបើកភ្នែកមើលឪពុកទឹកភ្នែកសំណោះណាស់ឪវាមិនដែលធ្លាប់កាន់កិច្ចការងារនឿយហត់អញ្ចឹងសោះឥឡូវចេះហើយអាស្លកុំដឹងស្លមិនឥឡូវចេះចូលស្លចូលដាំលៀងចានលៀងឆ្នាំងទាំងនេះដើម3ណាណាដើម3កូនដើម3ចៅឪពុកម្ដាយស៊ូលះបងសពបែបយ៉ាងទាំងអស់របស់ដែលគេខ្ពើមគេរអើមគេមនានទាំងប៉ះពាល់ផងកតបម៉ែកតបកូនពេលនឹងឪពុកយើងហ៊ានបោកហ៊ានគក់ចលក់ញូញីផ្ទាល់ដៃខ្លួនឯងជាមហាបលីកម្មដ៏ធំធេងក្នុងការរកចិញ្ចឹមទំនុកបំរុងកូនញោមញាតពុទ្ធបរិស័ទទាំងឡាយជួនកាលទៅផ្សារទិញបាននំមួយមិនហ៊ានបរិភោគខ្លួនឯងទេដោតយកមកលួងណាម៉ែវាឯងហូបនំឯងដសៃខ្ចីឯងនឿយហត់ជាងខ្ញុំឯងហូបទៅនំមួយហ្នឹងប្រចាំគ្នារុញចុះរុញឡើងឯងដសៃខ្ចីហូបឲ្យឆាប់មានកម្លាំងណាអញ្ចឹងណាដើម្បីឲ្យកូនបានរស់រៀនមានជីវិតស្រកក្រខ្សត់តោកយ៉ាលំបាក់វេទនាកំព្រាកំសត់សង្គ្រាមចម្បាំងរាំងជលបាយមួយម៉ាត់សុកចិត្តផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរស់ឪពុកម្ដាយពរកូន3កូនរត់កាត់ក្របភ្លៀងរត់កាត់ក្របកំភ្លើងដើម្បីតស៊ូយកជីវិតលះបង់សពយ៉ាងដើម្បីចិញ្ចឹមកូនពេលខ្វះខាតមែនតែន
ឪពុកខ្លះទៅរົບទៅរៀនទៅត្រៀមក្នុងព្រៃបថុយជីវិតនឹងឧបសគ្គគ្រោះថ្នាក់ខ្លាតម្រៃរមាស់រមាងពោះតូចពោះធំច្រឡំនេះទៅនៅពោះវែកពោះដែកពោះថ្ងាសទាំងសងពោះកន្ត្រងភ្លើងអាសេរពុសត្វការជំងឺចាញ់ក៏សក់ចិត្តដែរឲ្យតែបានលុយមកចិញ្ចឹមកូនឪពុកខ្លះទៅរកស៊ីតាមសមុទ្រតាមទន្លេកំពង់ទេឈូងឆក់ច្រកជ្រោះជ្រោមច្រឡំដងអូបថុយជីវិតនឹងឧបសគ្គគ្រោះថ្នាក់រលកទឹកជាតិជន់លងលិចក៏តស៊ូយកជីវិតទៅបថុយដើម្បីឲ្យតែបានលុយចិញ្ចឹមកូនឪពុកម្ដាយខ្លះទៅរកស៊ីស្រុកគេស្រុកមួយស្រុកពីរប្រទេសទី1ប្រទេសទី2ត្រូវគេស្ដីគេនិយាយគេប្រើយ៉ាងណាបថុយជីវិតរត់ចោលស្រុកដើម្បីយកលុយកាក់ផ្ញើមកចិញ្ចឹមកូនទោះបីខ្លួនឈឺអាពាធបៀតបៀនមិនហ៊ានទិញថ្នាំមិនហ៊ានបរិភោគអីថ្លៃទេរក្សាសំលុយកាក់ទុកឲ្យកូនបានស្លៀកពាក់បានហូបចុកបានរៀនសូត្រតម្រង់កូនចៅរៀនសូត្រមានចំណេះចេះចាំចេះដឹងប៉ុណ្ណេះតើឪពុកម្ដាយតស៊ូលំបាកប៉ុណ្ណាឪពុកម្ដាយខ្លះស៊ីឈ្នួលជួលបំរើគេគេស្ដីគេជេរគេថាដូចឆ្កែដូចឆ្មាអោនក្បាលតត្រុកឲ្យគេប្រើឲ្យតែបានលុយមកចិញ្ចឹមទំនុកបំរុងកូនសពបែបយ៉ាងតែនឹងហើយតែបល័យលោកហៅថាប៉ោសេនតីឪពុកចិញ្ចឹមកូនម្ដាយជាអ្នកចិញ្ចឹមកូនជីដូនជាអ្នកចិញ្ចឹមចៅទំរាំកូនរស់រៀនមានជីវិតម្ដាយឪពុកយើងដូចជាខ្ញុំបង្រើចិញ្ចឹមយើងមកអញ្ចឹងហើយយើងជាពាក់គុណគាត់ខ្លាំងណាស់គាត់ងូតទឹកឲ្យយើងដោះក្អែលឲ្យយើងគក់ខោអាវឲ្យយើងទំរាំយើងចេះងូតទឹកខ្លួនឯងដោះក្អែលខ្លួនឯងតើគាត់ងូតឲ្យយើងប្រមាណដងគាត់ដោះក្អែលឲ្យយើងប្រមាណដងថារាប់មិនឈ្នះឧបមាថា10,000ដងឲ្យចុះយើងងូតទឹកឲ្យម៉ែឪបាន10,000ដងហើយនៅថានៅទេបើដូច្នោះហើយមានតែកូនចៅភ្ញាក់រលឹកនឹកឃើញគុណដូចពេលនឹងអញ្ចឹងបានសមជាកូនកតញ្ញូបានលោកសំដែងឈ្មោះបន្តមកទៀតព្រោះនឹកដល់មាតាបិតាលោកហៅថាជាព្រះព្រំព្រោះលោកមានព្រំវិហារធរក្រាបរົບដណ្ដប់លើរូបរាងកាយកូនលោកហៅថាជាពុកពីចាជាអាចារ្យខាងដើមមុននឹងនាំទៅឲ្យគ្រូបង្រៀនឪពុកម្ដាយបង្រៀនចែកឲ្យបង្រៀនចេះនិយាយចេះស្ដីចេះថាហៅតាហៅយាយហៅប៉ាហៅពុកហៅម៉ែបងប្អូនលើកដៃសំពះបង្រៀនដេកបង្រៀនដើរបង្រៀនឈរបង្រៀនអង្គុយអិរិយាបថសពយ៉ាងឲ្យបាននាំទៅឲ្យគ្រូបង្រៀនឲ្យរកលុយកាក់ទំនុកបំរុងផ្ចង់ផ្ដើផ្ញើទៅឲ្យកូនទៀតទំរាំកូនមានចំណេះសពបែបយ៉ាងញោមញាតមើលចុះតាណឹងហើយដែលគេហៅថាពុកពាចាជាគ្រូខាងដើមរបស់គ្រូដតីលោកហៅថាជាពុកទេវីជាទេវតាដើមជាអ្នកថែរក្សាមុនទេវតាដតីទាំងអស់សពថ្ងៃបើមានមោះមីភ័យអសន្នអន់ក្រស្រែកអង្វរអំពីវរាវរកទេវតាឲ្យមកជួយថែរក្សាប៉ុន្តែមេត្តាបីតានឹងថែអាសាតាំងពីយើងនៅក្នុងផ្ទៃរហូតប្រសូតមកបានប៉ុណ្ណេះទោះបីយើងដើរចោលផ្ទះចោលសំវែងលោកនៅផ្ទះក៏តែងតែនឹកគិតមមីដល់កូនជនិតមិនភ្លេចពេលវេលាណាឡើយឮតែកូនមានភ័យមានអសន្នមានជំងឺអាពាធម្ដាយសម្រានមិនលក់ទេខ្វល់ខ្វាយឮតែកូនមានទំនាស់ទាស់ឈ្លោះគ្នាជាមួយនរណាក៏ម្ដាយនៅសម្រានមិនលក់ដែរម្ដាយឪពុកខ្លះសក់ចិត្តនឿយសក់ចិត្តហត់តប់យ៉ាក់លំបាកម្ដាយឪពុកខ្លះបាត់បង់កិត្តិយសបាត់បង់កេរ្តិ៍ឈ្មោះបាត់បង់ការងារដោយសារតែកូនធ្វើបាបក៏នៅតែម្ដាយសក់ចិត្តតស៊ូលំបាកសពបែបយ៉ាងនេះជាទេវតាដើមហើយមួយទៀតយើងសពថ្ងៃចូលចិត្តធ្វើបុណ្យជាមួយប្រពុទ្ធបធរប្រសង់ជាការប្របីថ្លៃថ្លាប៉ុន្តែបុរាណាចារ្យលោកប្រាប់ថាមេត្តាបិតាជាព្រះគង់នៅក្នុងផ្ទះបើយើងទៅទៅវត្តរំលងព្រះនៅឯផ្ទះនេះបុណ្យផ្កាប់មុខទេដូច្នេះមុននឹងធ្វើបុណ្យនៅឯវត្តធ្វើបុណ្យឯប្រសង់ត្រូវគិតដល់មេត្តាបិតាជាព្រះរបស់យើងអ្នកទៅភូមិមេឥណ្ឌានេប៉ាល់លង្កាត្រឡប់មកវិញគ្មានជួបព្រះមែនទេជួបតែព្រះស៊ីម៉ង់ជួបតែព្រះថ្មជួបតែព្រះកំនូព្រះស្ពាន់ប៉ុន្តែព្រះអង្គនៅពៀនបាត់ហើយក៏ដោយព្រះអង្គផ្ដាំទុកធ្វើបុណ្យជាមួយព្រះមែនទេបានបុណ្យប៉ុណ្ណាមេត្តាបៃតងនេះជាព្រះគង់នៅក្នុងផ្ទះជាមួយយើងនឹងហើយបានបុណ្យច្រើនណាស់ប្រគុណជាអង្គម្ចាស់អញ្ចឹងត្រួសមាន10ឈ្មោះដូចរាប់ប្រកេនមកហើយគុណបំណាច់របស់មេត្តាបៃតងលោកហៅថាសុហទានឹងមួយលោកហៅថាទូហលនីមួយជាអ្នកយន្តីមួយជាណេតីមួយតោសេនតីមួយបោសេនតីមួយព្រះព្រំមួយបពទេវីមួយបពាចាមួយអាហណាយបកុលរបស់កូនមួយទាំង10ឈ្មោះទាំង10ពនាមនេះគឺជាមេត្តាបៃតាពិតប្រាកដហើយគឺជាព្រះដូចស្ត្រីម្នាក់ក្នុងសម័យព្រះ
យកចេកទៅថ្វាយព្រះព្រះអង្គក៏សួរថានាងថ្វាយព្រះអីផ្ទះហើយនៅនាងថាផ្ទះខ្ញុំព្រះអង្គអត់មានព្រះទេប្រពន្ធថាមានឲ្យយកចេកទៅថ្វាយព្រះអីផ្ទះសិននាងក៏យកចេកត្រឡប់មកវិញដើររកព្រះនឹងមិនឃើញសោះហើយជាព្រះនៅឯណាមិនក៏រកមិនឃើញយកចេកនឹងយួរចុះឡើងចុះឡើងនិយាយពីម្ដាយចាស់ញោមហើយឃើញចេកកូនគាត់ឃ្លានអង្គុយសម្លឹងភ្លឺភ្លឺស្រក់ទឹកមាត់ស្រាប់តែចេកនឹងវាទន់កលលបេះធ្លាក់ខ្វាកមួយម្ដាយនឹកអព្រឺតហើយអាមួយធ្លាក់ត្នងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេគេលោបានហាកូនអាមួយធ្លាក់ហ្នឹងឲ្យម៉ែមកអើអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅហុចមកឲ្យម៉ែម៉ែបានផ្លែតអព្រឺតអញបានដូចចិត្តមែនបត់ខ្លោដាក់ធ្លប់ឆ្ងាញ់របស់គាត់មែនមិនណិតបានមួយនៅសល់ប្រមាណក៏យកទៅវត្តវិញបានជាអាចារ្យអ៊ូចុងគាត់រំលឹកថាកូនខ្លះជឿបនខ្លាំងយកមហូបទាំងឆ្នាំទៅវត្តវាម៉ែឪស្រីឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសំឡគេកូនឆ្លើយវឹងកានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪគេថាស្លគ្រាន់តែទៅវត្តទេមិនបានចែកឲ្យឪទេឪពុកប្រាប់ថាបើកូនដួសកាលណាចែកឪខ្លះទៅកូនគេឆ្លើយថាមិនត្រូវឪស៊ីមុនលោកគេថាបាបអត់អត់ដែរអញ្ចឹងបានគេទម្លាប់ទៅវត្តដោយនាងបាញ់មាញ់យកចេកទៅថ្វាយព្រះម្ដងទៀតបានព្រះអង្គសួរថាម៉េចទៅនាងមានឃើញព្រះទេអត់អត់មានឃើញទេរកអស់ហលីងអត់ឃើញអាចបាត់ចេកមួយទៅឯណាថាហ្នឹងអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែបាត់ហូបបាត់ហើយបានប្រពន្ធថាហ្នឹងហើយព្រះមិនក៏រកមិនឃើញនេះបានជាយើងហ៊ានថាមេត្តាបិតាជាព្រះមកពីប្រពុតលោកអ្នកប្រាប់អញ្ចឹងថាមេត្តាបិតាជាព្រះគង់នៅក្នុងផ្ទះយ៉ាងហោចណាស់យើងគិតមើលសាសនាដតីទាំងអស់គេមិនដែលចោលមេត្តាបិតាទេអាត្មាទៅខាងអឺរ៉ុបគេកសាងគេហៅណតត្រដាំណតត្រដាំសង្ឃគ្រប់កន្លែងគេធ្វើរូបម៉ែកាន់កូនសាសនាគេដតីមែនប៉ុន្តែគេគោរពម៉ែជាធំដែរអណត្រណត្រដាំណត្រដាំហ្នឹងគេថាម្ដាយនៃយើងទាំងអស់គ្នាគេក៏នៅតែគោរពម្ដាយហោះសាសនាគេមកបែកខាងនោះទៀតនោះគេនិយាយពីម៉ែកំពុងអសូរធម៌អាកូននឹងវាបន្ទុះសរាយជាមួយស្រាប់តែកូននឹងប្រែកលាខ្លាយខ្លួននឹងឯងឈឺទៅខ្លាយទៅជាមុខមាត់ដូចស្ដាប់ទៅគេយកទៅដាក់នៅសារមន្ទីរយកទៅដាក់នៅទីពេទ្យព្យាបាលមិនជាអញ្ចឹងគេលើកតម្កើងដែរថាណាបន្ទុះសរាយជាមួយម៉ែឪហ្នឹងវាបាបណាស់ពីព្រោះគាត់ជាអ្នកមានគុណបានជាខ្មែរយើងយកលំនាំហៅថាលទ្ធិមេត្តាធិបតេយ្យបានជាគេឲ្យតម្លៃថាមេតុភូមិមេតុភូមិមេតុភូមិហ្នឹងគឺកន្លែងកំណើតកន្លែងកំណើតចាត់ទុកដូចម្ដាយគេថាមេតុភូមិហ្នឹងកន្លែងកំណើតដីកំណើតយើងដូចជាម្ដាយម្ដាយហ្នឹងគេហៅស្រុកកំណើតហៅថាស្រុកស្រុកមកពីកន្លែងកប់សក់កាលពីមិនទាន់មានពេទ្យយើងមកកើតកំណើតនៅនឹងគេកប់សពយើងនៅនឹងស្រុកនឹងគេហៅថាស្រុកកំណើតកន្លែងកប់សពហើយកន្លែងនឹងហើយទៅធ្លាក់ភ្លៀងខែពិសាទឹកមកយើងទឹកភ្នែកមិនដឹងខ្លួននោះដោយសារអីនៅស្រុកនឹងបាន30ឆ្នាំហើយទៅនៅស្រុកគេនោះបាន10ឆ្នាំ20ឆ្នាំទៅនៅស្រុកគេនោះបាន40ឆ្នាំសរុបទៅជិត100ឆ្នាំដល់ឡពេលនឹកអាស្រុកឯណាណាមកនឹកមកនឹកទៅស្រុកកំណើតមកពីហេតុអីគេថាមកពីយើងកប់សក់នៅហ្នឹងហើយនឹកពេលណាគេថាពិសាធ្លាក់ភ្លៀងឲ្យទៅធ្លាក់ភ្លៀងអាលឹមជ្រែកជ្រែកផ្គរលាន់ទឹងទឹងអ្នកខ្លះយំនឹកស្រុកតែហ្មងមកពីអីគេថាកាលយើងកើតដបងដែលស្រុកមិនទាន់មានពេទ្យណាណាយើងកើតដបងទៅជាមកនឹងគេលៀងយើងដោយទឹកហើយសរីរៈវិញ្ញាណយើងចាប់ផ្ដើមថតអាទឹកនឹងទុកអញ្ចឹងគេលៀងទឹកលើកដបងនឹងយើងថតទុកអញ្ចឹងបានយកដល់ខែបសាទៅធ្លាក់ភ្លៀងអលឹមជ្រែកជ្រែកមកអសរីរៈវិញ្ញាណយើងវារលឹកឃើញអង្កាលគេលៀងទឹកហ្នឹងបានចេះតែហូរទឹកភ្នែកមិនដឹងខ្លួននឹកសំណោះខ្លាំងជាងគេខែបសាធ្លាក់ភ្លៀងដបងហ្នឹងឯងនេះហើយស្រុកកំណើតគេហៅថាក្រុងក្រុងកុករុងហ្នឹងគឺមកពីស្ត្រីដ៏រុងរឿងដែរគេឲ្យតម្លៃមេត្តាបិតានេះជាធំណាស់ជាពិសេសគេឲ្យតម្លៃម្ដាយពេលព្រោះថាម្ដាយជាអ្នកពោផ្ទៃម្ដាយដឹងថាកូនមកចាប់បដិសន្ធិហើយម្ដាយជាអ្នកមានម៉ាស៊ីនផលិតចំណីអាហារចិញ្ចឹមកូនហើយម្ដាយនឹងទៀតសោតជាអ្នកពោផ្ទៃជាអ្នកបង្កើតកូនបានរីឯឪពុកវិញក៏ជាអ្នកមានគុណបំណាច់ដ៏ធំធេងជាអ្នកឲ្យកំណើតហើយជាអ្នកថែរក្សាការពារចឹងហើយបានជាយើងទាំងអស់គ្នារស់រៀនមានជីវិតក្នុងថ្ងៃនេះតន់មេត្តាបិតានៅរស់គួរតែយើងគិតគូរ
ពីព្រោះថាទោះបីជាជំនឿលទ្ធិសាសនាអីយ៉ាងណាក៏ដោយក៏យើងគិតថាលើពិភពលោកយើងនេះក៏វាមិនមែនមានតែយើងដែរប្រទេសគេគេក៏មានជំនឿគេក៏មានសាសនាគេក៏មានវប្បធម៌គេដែរយើងមិនមែនដល់ថ្នាក់រីកចម្រើនរុងរឿងកវតវប្បធម៌ចោលនោះទេរុងរឿងចម្រើនប្រពន្ធណាត្រូវតែកាន់យកវប្បធម៌អត្តសញ្ញាណជាតិរបស់យើងទៅជាមួយផងដែរអញ្ចឹងហើយបានជាកម្មវិធីបុណ្យរំលឹកនឹកដល់គុណមេត្តាបិតានេះទោះបីជាជំនឿសាសនាក៏ដោយក៏ប៉ុន្តែយើងទាំងអស់គ្នានឹងវាត្រូវតែមានឪពុកមានម្ដាយជាតិណាក៏គេគោរពយើងត្រូវតែគោរពអញ្ចឹងដែរញោមហើយបានជាមានរឿងចិនមួយរឿងនេះទៀតចិនមួយគេនិយាយពីម៉ែនឹងក្រឪពុកក្រអុយរកលុយកាក់ឲ្យកូនទៅរៀនហើយកូននឹងគេទៅរៀនទៅម៉ែនឹងចេះតែពីលក់ដូរនឹងផ្ញើលុយផ្ញើកាក់ឲ្យរៀនឲ្យរៀនមានចំណេះដឹងខ្ពង់ខ្ពស់ប៉ុន្តែម៉ែឪគ្មានចេះទេមិនតិចទេរៀនចេះខ្ពង់ខ្ពស់ប្រឡងជាប់បានសញ្ញាបត្រថ្នាក់ខ្ពស់ត្រឡប់មកផ្ទះវិញម៉ែអរណាស់ដឹងថាកូនអញបានជោគជ័យហើយមកស្រុកមកភូមិមានតែកូនអញមួយទេរៀនបានខ្ពស់ខ្ពង់ជាងគេមកដល់ទៅម៉ែនេះក៏ខំទៅទិញអាកដាស់គេដាក់សួរស្តីឆ្នាំថ្មីជូនពរឆ្នាំថ្មីអបអរកូនយើងមកតុបតែងបិទឲ្យពេញផ្ទះទទួលដំណើរកូនហើយគាត់មានជាអសរឲ្យគាត់បិទទៅជ្រះដាក់បាក់ជើងបាក់ដៃអសរឡើងលើហ្នឹងគាត់ហ្នឹងគាត់ជាអសរផងចេះតែបិទពេញហ្នឹងត្រាប់តែកូនមកដល់គេបញ្ចេញមហិទ្ធិឫទ្ធិតែគេចេះគេស្ដីឲ្យហើយពីណាគេគឺគ្មានយល់វត្តធម៌ប្រពៃណីនេះគ្មានដឹងម៉ងដឹងខ្យល់នេះបាត់អសរបជាដៃបជាជើងគឺគ្មានដឹងខ្យល់អីសោះបាត់អញ្ចឹងអីអត់ចេះមើលអសរអត់ចេះអីល្ងងឲ្យល្ងងម៉េចពីណាហ្នឹងថាអោអញ្ចឹងចាប់តែម៉ែលួចយន់ទឹកភ្នែកមកទឹកភ្នែកហើយងាកមកប្រាប់កូនទាំងបន្តិចថាកូនហើយម៉ែល្ងងមែនឪល្ងងមែនប៉ុន្តែម៉ែខំរកទ្រព្យសម្បត្តិឲ្យកូនអញរៀនបានជាអ្នកចេះដែរតើបានញាក់ខ្លួនព្រឺតអអញរៀនចំណេះចេះដឹងបានការងារប៉ុណ្ណឹងកុំភ្លេចមកពីគាត់ដែរទោះបីគាត់ល្ងងគាត់ក្រគាត់លំបាកក៏គាត់បានផ្ដល់នៅទ្រព្យសម្បត្តិមួយសម្រាប់ខ្លួនយើងប្រចាំជីវិតចាយតកូនចៅមិនចេះអស់អញ្ចឹងផងដែរបានញាក់ខ្លួនអញ្ចឹងឲ្យបាននៅក្នុងថ្ងៃនេះញោមញាតជាពិសេសលោកគ្រូក៏ណាមានសភាជ្រះថ្លាបានរំលឹកនឹកដល់គុណមេត្តាបិតាតនគាត់នៅរស់នេះជាគំរូដ៏ប្រពៃថ្លៃថ្លាដោយសារមេត្តាបិតាជាអ្នកមានឧបការៈគុណដូចរៀបរាប់មកអំបញ្ញមិញនឹងហើយបានជាគាត់នឹងត្រូវទៅរំលឹកនឹកចំណាយដើមទុនធ្វើបុណ្យដូច្នេះព្រះគុណជាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបអនុថែមហាបាលីកੰដធំធេងរបស់មេត្តាបិតាគឺមិនអាចបុគ្គលណាមួយប្រៀបស្មើបានឡើយឧបោបច្ចេតោព្រមាបពតិវាបពចរិយាអាហនយតិចពវុចតិអញ្ចឹងការលះបង់របស់លោកអ្នកដ៏មានគុណនេះគឺនៅលើពិភពលោកគ្មានអ្នកណាល្អជាងលោកឪពុកអ្នកម្ដាយនោះទេល្អបំផុតរកលែងតែគ្មានញាតិញោមព្រោះអនុថែបានលើកឡើងមកប្រសិនជាមានកូនណាមួយហ៊ានលើកដៃលើកជើងឬក៏យកមាត់យកភ្នែកសម្លឹកសម្លឹងមេត្តាបិតាគឺមិនសមសោះឡើយពីព្រោះថាជីវិតរបស់គាត់ទាំងពីរនេះលះបង់ដើម្បីកូនក៏លះបង់ដើម្បីកូនទាំងអស់នៅបានជាមានពាក្យខ្មែរយើងណាការដែលនៅតូចតូចគ្រូបង្រៀនគេថាម៉ែឪមានគុណគុណមានទម្ងន់ធ្ងន់លើកព្រឹកទៅពីគ្មានអ្វីនឹងសងគុណលោកទាំងពីរមានបុណ្យគិរីថ្លៃពំខ្មែរអស់សំបីតែមានប្រាក់ពេជ្រប្រពន្ធភ្នំប៉ិនផែនដីក៏មិនអាចយកសងគុណមេត្តាបិតាយើងបានទេក៏មានគុណតម្ងន់ណាស់អញ្ចឹងបានជាមានកូនខ្លះមេត្តាបិតាស្លាប់ចោលតាំងពីទូចណាក៏មានអង្គការក្តីមានម៉ែធរអីធរអីនឹងយកទៅចិញ្ចឹមនេះចាត់ទុកថាជាមេត្តាបិតាទី2ជាមេត្តាចិញ្ចឹមជាមេត្តាធរតាមអង្គការនេះយើងកុំភ្លេចគុណអ្នកទាំងអស់នោះក៏បើសិនជាយើងមានមេត្តាបិតាដូចតែគេដូចតែឯងបើហើយជាគាត់មិនទុកឲ្យយើងកំព្រាឯកោអញ្ចឹងទេឥឡូវយើងអត់មានមេត្តាបិតាបង្កើតមានតែមេត្តាបិតាធម៌អ្នកអញ្ចឹងតាមអង្គកាយនឹងយើងត្រូវដឹងគុណព្រះទាំងអស់នោះឯងក៏បើសិនជាអត់មានអ្នកទាំងអស់នោះបដិបដាយើងទេយើងក៏អត់មានថ្ងៃនេះដែរក៏ហ្នឹងហើយដូចជាក្នុងពេលនេះក៏ចំណេះចេះដឹងរូបរាងស្រស់បោះជ្រោះនៅក្នុងសង្គមចូលនឹងគេនឹងអាស្រ័យដោយលោកអ្នកមានគុណនឹងយកចិត្តទុកដាក់ចំពោះកូនប្រុសស្រីទាំងអស់ក៏
សកលប្រុសស្រីកើតមកអត់ដឹងអីទេព្រោះបើសិនជាមានតាបិតាអត់ចិញ្ចឹមទេអត់រស់សោះតែម្ដងឥឡូវយើងមានថ្ងៃនេះសិតតែលោកអ្នកមានគុណផ្ដល់ឲ្យយើងទាំងអស់យើងកុំភ្លេចឲ្យសោះឥឡូវអរុថែមានតាបិតាមានគុណធ្ងន់លើកអស់ព្រឹកតពីទាំងអស់ក្នុងទីនេះឥឡូវចំណែកកូនវិញអរុថែបើមានតាបិតាមានគុណធ្ងន់មិនអាចនឹងសងបានយ៉ាងហ្នឹងហើយជាប់កូនវិញត្រូវធ្វើយ៉ាងម៉េចដែរអនុថែឲ្យសូមរតនីកូនចៅទាំងអស់ក្នុងលោកគប្បីដឹងថាបើសិនជាយើងកើតរស់រៀនមានជីវិតមកប៉ុណ្ណេះដោយសារការចិញ្ចឹមរបស់ឪពុកអ្នកម្ដាយគឺយើងជាពាក់បំណុលគាត់អ៊ីចឹងបើជាពាក់បំណុលគាត់ហើយត្រូវរកទ្រព្យសម្បត្តិឲ្យមានគ្រប់គ្រាន់ហើយបែងចែកទ្រព្យសម្បត្តិនឹងជា4ផ្នែកមួយផ្នែកសម្រាប់សងបំណុលចាស់ដោយបលៃកិថៃនាងទាំងមិនាងមញ្ជាមិសាធនេនិកន្ធេមិពហុតេជៈពេមិមួយផ្នែកនឹងសងបំណុលចាស់គឺទុកចិញ្ចឹមទំនុកបំរុងមេត្តាបៃតាមួយផ្នែកបុលបំណុលថ្មីគឺសម្រាប់ចិញ្ចឹមកូនខ្លួនយើងមួយផ្នែកទៀតបោះចុះក្នុងជ្រោះជ្រៅគឺសម្រាប់ចិញ្ចឹមជីវិតផ្ទាល់ខ្លួនយើងឯផ្នែកទី4គឺសម្រាប់កប់ទុកក្នុងពធរណីបានដល់ការធ្វើបុណ្យសន្តានឬក៏ប្រពៃពិធីផ្សេងផ្សេងរស់នៅក្នុងសង្គមជាមួយគេអញ្ចឹងកូនចៅដែលដឹងគុណមេត្តាបៃតាគាត់បីធ្វើតបជាមួយញោមណាយើងជាពាក់ណាដោយថាបើយើងគិតឲ្យមែនតែនក្រាន់តែងូតទឹកមួយមុខយើងងូតមិនទាន់ស្មើផងនឹងជាពាក់ថ្លៃបាយគាត់ប្រមាណថ្លៃអង្ករប្រមាណថ្លៃឆ្នាំពេទ្យអីប្រមាណខោអាវប្រមាណដឹងទេកូនខ្លះម៉ែឪស្ដីនិយាយថាឯងនឹងខឹងម៉ែខឹងឪធ្វើមុខកញ្ញើដាក់ម៉ែឪបានជាកើតឡើងមុខកញ្ញើមុខដូចក្រូចសោយដូចខ្នោណាំងអីចឹងហើយមកពីអីគេខ្លះគេថាម៉ែនឹងឪនឹងដូចតែគ្នាមិនក៏បានកូនខុសគ្នាណាកូនបងស្អាតកូនប្អូនអាក្រក់ខ្លះបានកូនបងកាចកូនប្អូនស្លូតហាអីខ្លះទៀតទៅកូនបងនោះអាក្រក់ដល់ឲ្យកូនប្អូនស្អាតមិនក៏ម៉ែនឹងឪនឹងដាក់កូនឲ្យមិនឲ្យត្រូវគ្នាសោះហើយខុសគ្នាអញ្ចឹងថាកុំយកទោសម៉ែឪអីតាមទឹកគាត់បកកើតរូបរាងកាយបានមកមែនប៉ុន្តែអតច្ចរិតចិត្តគំនិតគឺជានិស័យបុណ្យរបស់កូនម្យ៉ាងទៀតជាអានិសង្សរបស់កូនកូនណាធ្លាប់ធ្វើមុខកញ្ញើដាក់ម៉ែដាក់ឪពីមុនមកកម្មពីកើតឡើងមកកញ្ញើអញ្ចឹងហើយអញ្ចឹងហើយចិត្តតែចំណាយដើមទុនធនធានទៅម៉ាសាដើម្បីខែឲ្យសអវាស្អាតចឹងទៅជួនកាលសទៅមុខកកខ្មៅអីទៅក៏សឹងតែមានដែរជួនកាលទៀតទៅកម្មពីម៉ែឪស្ដីនិយាយថាឯងខឹងសម្លក់សម្លឹងឲ្យថ្មែដាក់ម៉ែឪអានឹងហើយកម្មពីភ្នែកសលាវដើរទៅលិចមើលទៅជើងដើរទៅកើតមើលទៅត្បូងបាញ់មាន់មកទីដកដើមទ្រាំមកដើមម្ទេសអង្គុយតុកជាមួយគេសម្លឹងសម្លឹងនេះដល់លទីកទីយោហើយនរណាទៅចង់វាចវោចអញ្ចឹងថាអានឹងកម្មពីឯងសម្លក់ម៉ែសម្លក់អើអអ្នកខ្លះទៀតស្ដីឲ្យម៉ែប្រើម៉ែឲ្យធ្វើនេះធ្វើនោះទៅយើងអត់ទាន់បានសុំកម្មាទូគាត់យើងកើតជាខ្ញុំបង្រើគេរាប់លានសែនឆ្នាំកើតជាគោជាកបីជាតម្រៃសេះគេប្រើអោសអាទេសដឹកធ្ងន់ធ្ងន់នឹងថាមកពីអីមកពីកម្មពីជាប់ជាពាក់ជាមួយម៉ែឪនឹងបានជាយើងតន់គាត់នៅរស់មាត់នៅចំហំពងកនៅឈរដៃនៅត្រទទួលកម្មកាត់ភ្នែកនៅមើលឃើញកូនចៅសុំកម្មាទូគាត់ឯហើយពេលហ្នឹងបានជាលោកថាតបនឹងគឺធ្វើតាមចាំគាត់វិញតបគុណជូនបាយជូនទឹកនំចំណីសពុតសាវអាវស្បៃទាំងអស់មិនទាន់សងគុណទេអានឹងគេហៅតបគុណហើយស្នងនឹងគឺថាគាត់ធ្លាប់ធ្វើអំពើអីមកល្អកាន់សិលដឹងម៉ែដឹងឪដឹងបងប្អូនកូនចៅយើងក៏កាន់ឲ្យដូចគាត់ចឹងគេហៅស្នងហើយចំណែកសងវិញប្រពុតត្រង់សំដែងថាយោចៈថោភិក្ខវេអសទ្ធេមេត្តាបេតរោអសទ្ធេសទ្ធាសម្បទាយសមាតបេតិនិវិសេតិកតថាបេតិកូនប្រុសស្រីណាដែលមេត្តាបៃតាពុំទាន់មានសទ្ធាពុំទាន់មានសីលះពុំទាន់មានចក្កៈពុំទាន់មានបញ្ញាដឹកនាំគាត់ឲ្យមានសទ្ធាឲ្យមានសិលឲ្យមានចក្កៈឲ្យមានបញ្ញាបានគេហៅសងណាញោមឃើញដែរសងគុណឲ្យតបគុណខុសគ្នាជូនបាយទឹកនំចំណីនឹងមិនទាន់ហៅសងគុណទេត្រឹមតបគុណទេចុះបើយើងសងសងធ្វើម៉េចសងគឺយើងបានធ្វើឲ្យម៉ែឪមានសទ្ធាមានសិលមានចក្កៈមានបញ្ញានឹងបានហៅសងគុណហើយធ្វើរបៀបម៉េចទៅ
ចង់ឲ្យគាត់មានបញ្ញានិមន្តព្រះសង្ឃមកសំដែងធម៌ទេសនាអញ្ជើញអាចារ្យមកបញ្យលធម៌អាឲ្យគាត់មានសិភៅមានសំឡេងស្ដាប់ធម៌គាត់នឹងមានសធានិងមានបញ្ញាហើយចង់ឲ្យគាត់មានសិលល្មមស្រាយចំណងអត់ខ្សែចំណងចងពុកចំណងចងម៉ែហ្នឹងអត់មានមុខស្រាយនឹងឲ្យគាត់ទៅវត្តថ្វាយខ្លួនជាឧបាសកឧបាសិកាកម្មសិលកូនខ្លះថ្ងៃសិលដឹកគាត់យកទៅវត្តទៀតកូនខ្លះទៅដឹកប្រសងមកឲ្យសិលដល់កន្លែងទៀតនឹងហើយញ៉ាំងគាត់ឲ្យមានសិលដូចថ្ងៃហ្នឹងអញ្ចឹងយើងបានឲ្យគាត់សមាទានសិលអើចង់ឲ្យគាត់មានចាក់កែយ៉ាងណាយើងធ្វើបច្ច័យ4ក៏ដោយធ្វើបន់អីក៏ដោយយើងយករបស់ហ្នឹងទៅជូនគាត់តែគាត់មានលុយមានកាក់គាត់ចេះយកលុយកាក់ហ្នឹងទៅលះបង់ធ្វើបន់ណាចង់ឲ្យគាត់មានចាក់កែតលជូនគាត់ចឹងនឹងហើយបានគេហៅថាសងឥឡូវយើងកំពុងតែធ្វើត្រូវហើយសងគុណក៏ធ្វើតបគុណក៏ធ្វើហើយពិសេសមួយទៀតគឺយើងធ្វើបន់ចម្រើនបច្ចុប្បន្នជូនគាត់គេហៅថាកូនចៅមានតួនាទីនឹងឯង5យ៉ាងទំនុកបំរុងដល់មាតាបិតាថាតោនេសាំងបរិសាមិគាត់អញ្ចឹងយើងឥឡូវដល់វេនយើងអញ្ចឹងគាត់វិញកិច្ចចាំងនេសាំងករិសាមិបើគាត់មានកិច្ចរវល់អីកូនចៅជួយកិច្ចការងារគាត់ផងបលវងសង្ឃតបេសាមិប្រតិបត្តិថែអាសាពុយគង់វងតកូលយើងធ្លាប់តែថ្លៃធ្នូនឹងកុំឲ្យវាខ្ចាត់បាត់ខ្ចាយឆ្ងាយទៅទាយាជាងបដិបច្ចាមិថែរាសាមរតកកេអកពីគាត់កុំឲ្យកំតិចកំទីបង្ហាន់បង្ហោយរបស់គាត់នេះគាត់នៅរស់បើអ្នកដែលស្លាប់ទៅហើយតែកេណាអនុបតិតតិយើងធ្វើតែកេណាទីទៅទៅឲ្យបានជាក្នុងបុណ្យនឹងក៏មានតែកេណាអនុបទានដែរនេះទួលនីតិកូនល្អរីឯតួនាទីនឹងរួមដោយខ្លីណាញោមមាន3ទេទី1គេហៅថាជីវិតមហាកិច្ចកិច្ចកូនចៅត្រូវចិញ្ចឹមជីវិតគាត់ទំនុកបំរុងលុយកាក់អីចិញ្ចឹមគាត់ទៅទី2អាយុវឌ្ឍនៈកិច្ចកិច្ចកូនចៅធ្វើបុណ្យចម្រើនបច្ចុប្បន្នជូនឲ្យគាត់នៅរស់រៀនមានជីវិតអញ្ចឹងឯទី3ទេខណានុបទានកិច្ចកិច្ចដែលកូនចៅធ្វើបុណ្យទេខណានុបទានឧទ្ទិសជូនដល់មាតាបិតាដែលស្លាប់បាត់ទៅឯណោះនឹងហើយកូនចៅកាន់តួនាទីប៉ុណ្ណឹងឯងជាកូនល្អបានគេកំពុងអនុវត្តតាមនឹងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែអញ្ចឹងកូននឹងត្រូវបំពេញតួនាទីឲ្យបានល្អហើយកូននឹងមានច្រើនណាស់ណាញោមកូនចិញ្ចឹមកូនធាត់កូនបង្កើតអតិចិត្តបុត្រអវជាតបុត្រអនុជាតបុត្រកូននឹងមានតាមប្រភេទទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធហើយមានអត្តជាហេតជាទិន្នកៈអន្តេវាសិកៈកូនកើតអំពីម្តាយឪពុកកូននៅតាមខេត្តកូនសើចចិញ្ចឹមណាបើនឹងសត្វតែជាកូនទាំងអស់ប៉ិនបើសិនជាយើងទៅយកទៅតាមផ្ទៃរបស់ពុទ្ធសាសនាកូនដែលល្អគឺអតិជាតិបុត្រក៏កូននឹងប្រសើរបំផុតលើគេឯងកុំឲ្យយកកូនអនុជាតិបុត្រឬក៏អវជាតិបុត្រអានឹងក្រុមគេអវជាតិបុត្រនឹងកូននឹងយ៉ាប់តែម្ដងបបដៅស្ដាប់ទេដូចជាតាក្រុមងុយអីហ្នឹងលោកបលោកចងក្រងជាកំណាការភ្លោកបដៅកូនចៃប្រុសស្រីហ្នឹងបែងចែកហ្នឹងយកធម៌ព្រះសម្មាសម្ពុទ្ធហ្នឹងមកចងក្រងឲ្យយើងទាំងអស់គ្នាយល់ឥឡូវក្នុងទីនេះកូនប្រុសស្រីបុត្រប្រសាកូនបង្ការចៃប្រុសចៃស្រីទាំងអស់ចាត់ថាជាអតិជាតិបុត្រកូនដល់ប្រសើរពុពុះដើរតាមកលងធម៌របស់ព្រះសម្មាសម្ពុទ្ធតាតាមអវាទរបស់លោកឪពុកអ្នកម្ដាយហើយបានចំណាយទ្រព្យសម្បត្តិនិងពេលវេលាកម្លាំងញើសឈាមប្រົບធ្វើបុណ្យចម្រើនបច្ចុប្បន្នជួយលោកអ្នកមានគុណរបស់គាត់អនុថែហើយអញ្ចឹងជាបន្តទៅខ្ញុំកណាឆ្ងល់រឿងចម្រើនបច្ចុប្បន្នបន្តិចអនុថែមិនជាច្រើនពេកទេឆ្ងល់ថាតើបុណ្យចម្រើនបច្ចុប្បន្នដែលធ្វើឡើងដើម្បីឲ្យអាយុលោកឪពុកអ្នកម្ដាយរបស់គាត់បានវែងមែនណោះតើត្រូវធ្វើប្រកបដោយយ៉ាងណាខ្លះហេតុយ៉ាងណាខ្លះទើបបានវែងអនុផែសោមិសាជនីចង់ឲ្យបានអាយុវែងទី1សម័យខ្លួនណាចង់បានអាយុវែងសម័យខ្លួននឹងគោរពឲ្យបានច្រើនមនុស្សណាដែលមើលងាយគេអាយុខ្លីមនុស្សណាដែលចេះគោរពមនុស្សនឹងអាយុវែងរួមទាំងគោរពច្បាប់ចរាចរណ៍ផងដែរគោរពចាស់ទុំក៏អាយុវែងគោរពអរុបអរិយនតាទេវតាចូលទីកន្លែងណាគោរពម្ចាស់ទឹកម្ចាស់ដីមនុស្សនឹងអាយុវែងដោយប្រពុតលោកសំដែងថាអភិវាទនៈសិលេសនិច្ចាវុទ្ធាបច្ចាយណោចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសុខังពលំអាយុវែងនឹងមួយពណ៌សម្បល់កាយមួយសេចក្តីសុខមួយកំឡុងមើលរមែងចម្រើនដល់បុគ្គលណាដែលចេះគោរពគោរពអ្នកមានគុណគោរពអ្នកមានគុណធម៌ជាពិសេសមានសិលគោរពអ្នកមានអាយុច្រើនជាងយើងចាស់ព្រឹទ្ធាចារ្យរហូតដល់គោរពរតនត្រ័យចឹងទៅមួយទៀត
អាយុវែងកើតឡើងដល់បុគ្គលណាប្រតិបត្តិតាមធម៌5យ៉ាងជាធម៌នាំឲ្យអាយុវែងទី1សប្បាយការីចង់ឲ្យម៉ែឪបានអាយុវែងធ្វើឲ្យគាត់សប្បាយណាញោមបានអាយុវែងហើយប៉ុន្តែទី2លោកថាសប្បាយយេមកតាំងជានេតិឲ្យដឹងប្រមាណក្នុងការសប្បាយដែរបានអាយុវែងចង់ឲ្យម៉ែឪអាយុវែងធ្វើឲ្យគាត់សប្បាយបានអាយុវែងគេថាឈឺបៀមទឹកឆាប់ពុកមនុស្សបៀមຕົកឆាប់ស្លាប់បើម៉ែឪយំទឹកភ្នែកព្រឹកល្ងាចព្រឹកល្ងាចគ្មានយូរប្រមាណទេវាយមឈូសទុកទៅគង់ទៅដល់ថ្ងៃស្លាប់ហើយហើយបើសិនជាចង់ឲ្យគាត់បានអាយុវែងធ្វើឲ្យគាត់សប្បាយប៉ុន្តែប្រយ័ត្នទៅសប្បាយនឹងសប្បាយខុសទឹះដៅសប្បាយខុសគ្នាមានសប្បាយបែបក្មេងសប្បាយបែបចាស់សប្បាយបែបក្មេងសប្បាយធំបាក់សប្បាយបែបចាស់សប្បាយធ្វើបន់សប្បាយក្មេងក្មេងសប្បាយស្គរអាសាសប្បាយចាស់ចាស់សប្បាយស្ដាប់ធေါ်ហើយយើងចង់ឲ្យម៉ែឪសប្បាយជួលបាស់ចាប់ឲ្យគាត់រាប់នឹងយ៉ាប់ដដោយនឹងយកបាត់គេឥឡូវនេះតែ2 3បាត់ធ្លាក់អណ្ដាតបាក់ទៅហើយធាក់ដីមិនឈ្នះចៅទេបើដូច្នេះអាចគាត់អាយុខ្លីវិញតាបានជាលោកទុបស្កាត់ថាឲ្យដឹងប្រមាណក្នុងការសប្បាយឬមួយក៏ឲ្យទៅច្រៀងការ៉ាអូខេក៏ច្រៀងលេងព្រោះអស់ថ្មិញទៅហើយចេញតែខ្យល់ស៊ីសុទ្ធទៅវាលេងរស់សេរីសធាប៉ែនរនណាយហើយស្រួលទៅវាទឹកមាត់ទឹកមាត់ហូរទៅទឹកក្បាលមីក្រូគេឆ្លងលឿនឆក់លោតប្រចាំចេកប្របាក់ទៅទៀតហើយបើមិនចង់ទេចង់អនាធ្ងន់ណាយហើយមួយទៀតឧតុកសបាយសបាយដល់កន្លែងនៅនឹងមានខ្យល់អាកាសគ្រប់គ្រាន់អាហារៈសបាយសបាយដល់អាហារនឹងបរិបូរផងដែរអានឹងបានគាត់នឹងអាយុវែងអាវាសសបាយកន្លែងដីកន្លែងនៅក៏គ្មានសកោចសមោចសមោធ្វើបាបគាត់ហើយដល់តធទី3ចង់ឲ្យបានអាយុវែងលោកថាប្រេណតៈភូជីឲ្យប្រយ័ត្នចំណីអាហារផងស្រឡាញ់ខ្លួនឲ្យស្ងួនចំណីស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអត្តឡាញ់ខ្លួននៅស្ងួនចំណៃអាត្មាបោះស្រាយបានខ្លះប៉ុន្តែបើស្រឡាញ់ប្តីឲ្យចេះធ្នមចិត្តអាត្មាក៏មិនដឹងដែរព្រោះអាត្មាវាមិនដែលមានប្តីម្ល៉ោះហើយមិនដឹងទេប៉ុន្តែស្រឡាញ់ខ្លួននៅស្ងួនចំណៃនឹងមានន័យថាចង់ឲ្យម៉ែឪរស់បានយូរប្រយ័ត្នចំណៃខ្លះវាមានជាតិពុលវាជាតំណោះតោះដល់ពវៀនបតាំងដែលពេលគេឲ្យតមជាតំណងតមដាច់ខាតហើយយើងចេះតែក្លៀនចេះតែដាក់វ៉ាប់វ៉ាប់ទៅអាថ្មិញក៏អស់ទៅពីមដាច់ញុំញុំលេបញុំញុំលេបវើវើចំមកឆ្អឹងមួយទៅតឹងកផ្លាប់មិនលៀនភ្នែកផ្លែដោយតកែក្នុងរូងអាស័យនាំអាយុខ្លីទៅវិញចែបានជាលោកឲ្យប្រយ័ត្នចំណីអាហាររិះធម្មពេកក៏អាយុមិនវែងទំនើបពេកលេងសិតតែណានៃពេកទៅប៉ះពាល់ក្កែះពវៀនក៏អាយុមិនវែងបើអញ្ចឹងចាស់ឲ្យមិនមិនទៅពីមដាច់ប្របរាវរាវក៏បានដែរណាហើយឲ្យតែបានអាយុវែងហាហើយធម៌ទី4លោកថាកាលចារីជាអ្នកស្គាល់កាលមានដេកមានដើរមានឈរមានអង្គុយមានសម្រាកមានសបាយមានធ្វើបន់កំណើអង្គុយអង្គុយជាប់ពី3ខែមិនទាន់ព្រែម្ដងដើរដើររហូតមិនទាន់ពី3ថ្ងៃមិនទាន់ឈប់ម្ដងក៏មិនកើតបានជាក្បួនពេទ្យគេថាហាក់ប្រាណអានឹងហើយដើម្បីឲ្យសរីរៈវិញ្ញាណរបស់យើងនៅទៅរស់ហើយយើងចាស់ចាស់មិនដឹងទៅហាត់ឯណាលោកឲ្យចិត្តតែដើរចុះដើរឡើងបន្តិចបន្តួចចឹងទៅណាចង់អាលាស់ដៃអាលាស់ជើងអីអាលាស់ហ្នឹងគេទៅហើយបើសិនជាមិនហ៊ានកដាលវានេះចូលក្នុងបន្ទប់លើកដៃតរេងតរាងអាលាស់លិចអាលាស់កើតប៉ុន្តែទុកខ្លួនឲ្យជាប់ញោមប្រយ័ត្នផាយជើងល្អដួលកើតអាលោកព្រះរឿងមកពីលោកទេសនាំភ្លើងហាហើយអញ្ចឹងអានឹងគេហៅថាកាលចារីឲ្យវាចេញឥរិយាបថខ្លះតាមកាលរីឯមួយទៀតព្រហ្មចារីតលយើងមានបុណ្យនៅក្នុងខ្លួនផងដែរប្រព្រឹត្តនៅព្រហ្មចារិយធម៌វាមានរឿងជួនកាលយើងជាប់កម្មពៀជាមួយខ្មោចព្រាយអមនុស្សការកណីកាចកាចអីវាមិនត្រូវយកជីវិតយើងស្រាប់តែយើងថ្វាយខ្លួនកម្មបោសត្តសិលថ្វាយខ្លួនកម្មសិល5ទទួលសរណគមជាកូនសិស្សព្រះលះបង់អំពើបាបទៅយើងសូត្រធម៌អតិកុសលឲ្យពួកអមនុស្សដែលយើងចងពៀប្រមាណសត្វធាតុទាំងអស់ហ្នឹងវាលែងយកពៀជាមួយយើងវាអាចដូរចិត្តដូរគំនិតទៅវាទុកឲ្យយើងរស់បានអាយុវែងខ្មោចព្រាយអសូរកាយបីសាចការកណីកាចកាចក៏មិនហ៊ានបៀតបៀនយើងនៅពេលដែលយើងមានសិលមានសរណគមសម្បីញោមដើរទៅមានខ្មោចព្រាយនៅពីលើដើមឈើឯហ្នឹងវាអត់ហ៊ាននៅទេវាហោះហើយវារត់គេចចេញមិនហ៊ាននៅពីលើយើងប៉ុន្តែយើងឯតាមដឹងឃើញតែភ្លើងព្រាយហោះឯងហោះរត់តាមគេដែរតាមពិតគេខ្លាចយើងគេរត់ចេញឯងឃើញភ្លើងព្រាយរត់ដែរ
តាមពិតគេខ្លាចយើងទេដោយសារយើងមានសិលគេគោរពយើងគេទុកឲ្យយើងរស់អញ្ចឹងធម៌ដែលនាំឲ្យអាយុវែងនឹងឯងសបាយការីធ្វើខ្លួនឲ្យសបាយសបាយយេម៉ាត់តាំងជានេតិឲ្យដឹងប្រមាណក្នុងការសបាយប្រណតៈភូជីប្រយ័តចំណីអាហារកាលចារីឲ្យអ្នកស្គាល់កាលនិងព្រមចារីឲ្យជាអ្នកមានព្រមចារយៈធម៌ពោលគឺធ្វើបុណ្យរសាសិលក្នុងខ្លួនឲ្យបានច្រើនព្រោះការស្លាប់មួយចំនួនដោយសារអស់បុណ្យឥឡូវយើងសពបុណ្យបញ្ចូលបន្ថែមកុំឲ្យឆាប់អស់មនុស្សខ្លះលុយនៅអង្គនៅស្រូវនៅផ្ទះមានឡានមានប៉ុន្តែស្លាប់ហើយមិនគួរបញ្ញាស្លាប់បើមិនតាន់អស់បាយហូបផងថាវាអស់បន់បាយនៅផ្ទះនៅមែនលុយនៅមែនប៉ុន្តែវាអស់បន់ស្លាប់ហើយអញ្ចឹងបានយើងសពបន់បញ្ចូលបន្ថែមឲ្យគាត់គឺធ្វើបន់ចម្រើនបជនប្រកបដោយកិច្ចកម្ម3យ៉ាងទៀតណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបប៉ុន្តែឆ្លងរឿងកិច្ចកម្ម3យ៉ាងនេះអនុថែជីវិតមហាកិច្ចជីវិតមហាកម្មអាយុវតនកិច្ចនិងអាយុវតនកម្មអនុបទានកិច្ចហើយនិងអនុបទានកម្មដែលជាកម្មមួយមានលក្ខណៈផ្សេងផ្សេងគ្នាសម្រាប់ក្នុងកម្មវិធីបុណ្យចម្រើនបជននឹងកម្មទី1ជីវិតមហាកិច្ចឬក៏ជីវិតមហាកម្មនេះមាននៃសេចក្តីយ៉ាងណាហើយនៅត្រង់ណាដែរអនុថែសូមវិសាជនីជីវិតមហាកិច្ចជីវិតមហាកម្មមានន័យថាជប់លៀងជីវិតម៉ែជីវិតឪត្រង់ដាក់បោះស្បង់ស្រោចទឹកជូនគាត់សូមជ្រាបសាធុហានៅត្រង់ដាក់បោះស្បង់ស្រោចទឹកជូនគាត់ក្រំតែស្រោចទឹកជូនគាត់ហេតុអីបានជាអាចជំរឿនបញ្ជូនឲ្យគាត់បានវែងដែរអនុថែបោកស្រាយមកមើលតើមានន័យសេចក្តីយ៉ាងណាខ្លះសូមវិសាជនីបោះស្បង់ជាតំណាងឋានសួគ៌កូនចៅហែម៉ែឪឡើងលើបោះស្បង់មានន័យថានាំម៉ែឪឡើងឋានសួគ៌កូនចៅយកទឹកតិចស្រោចលើម៉ែឪមានន័យថាឲ្យម៉ែឪបានភាពតិចតិចុំកូនចៅបានដោះដោយទឹកសុគន្ធវេរីគឺទឹកក្អូបមានសប៊ូជាដើមនឹងមានន័យថាលាងជម្រះអំពើបាបក្លិនឆ្អាបក្លិនឆ្អេះដែលគាត់រស់ស៊ីចិញ្ចឹមកូនមកមិនដឹងធ្វើបាបយ៉ាងណាម៉ែខ្លះរោស៊ីមានបន្លំគេកេងកັບលឹកខូនវាយបដកពូតកំប៉ុងបតោងបលើសភ្នែកជីងពូតគេកុហកគេមិនបាត់គេមកកាក់មកចាប់មកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វទៀតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វដើម្បីឲ្យកូនរស់ម្ដាយឪពុកស្រុកក្រខ្សត់ជួនកាលហ៊ានធ្វើអំពើបាបដើរតាមផ្លូវជាការគេស្រួមស្រួលក្តិចណាត់ដាក់ក្នុងកប៉ាល់បានផ្លែឈើមួយទៅផ្ញើកូនស្រួមស្រួលទៅបន់គេនឹងរៀបចំផ្លេចកាតលេខកាតសន់ជែកមួយដាក់កប៉ាល់ទៅផ្ញើកូនក៏សឹងតែមានស្រួមស្រួលអ្នកខ្លះទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញអាដាលក៏សឹងតែមានណាហើយមកពីអីថាបើគេចោលហើយចិត្តយកមកអាណិតដល់កូននៅផ្ទះកាត់គេកាត់ខ្មាស់សពបែបយ៉ាងជួនកាលមកបន់គេឃើញបបរគេឆ្ងាញ់នឹកឃើញកូនប្រូចនៅឯផ្ទះឯណោះវិញនឹកប្រូចទៅដល់កូនដួសមួយចានបច្ចេតាមផ្លូវក្រោយជាការចែកផ្លិចយកចានមកសងគេវិញតោះឡាថ្ងៃនេះក៏សឹងតែមានដែរនៅតែចង់បានឯទេចានមួយប៉ុន្តែវារំលងថ្ងៃយូរពេកទៅខ្មាស់គេទីដាច់ប្រោយទៅជួនកាលដោយសារកូនម៉ែឪហ៊ានធ្វើអំពើបាបសពបែបយ៉ាងបានជាកូនចៅនឹងជានិមិត្តរូបលៀងដោះដោយទឹកសាប៊ូក្អូបនឹងលៀងជំរះអំពើបាបសពបែបយ៉ាងឲ្យគាត់នឹងហើយបានគេហៅថាជីវិតមហាកិច្ចគេជប់លៀងជីវិតអញ្ចឹងប្រៀបដូចគាត់កើតកំណើតថ្មីមួយទៀតត្រូវគេដោះលៀងព្រោះថាទឹកជាកំណើតសពបែបយ៉ាងដើមឈើរស់ដោយសារទឹកធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយធ្វើស្រូវកងទឹកដាំបាយកងទឹកស្លកងទឹកទៅបង្អែមកងទឹកហូបហើយហូបទឹកទៀតប្រឡាក់ប្រមាណយកទឹកលៀងទៀតអត់មានទឹកទៅមុខស្លាប់ទាំងអស់មនុស្សសត្វរុក្ខជាតិគ្មានអីរស់ទេដូច្នេះទឹកនឹងជាគ្រឿងសំខាន់ជាកំណើតរបស់មនុស្សសត្វ18យ៉ាងបានជាគេយកទឹកនឹងជារឿងធំក្នុងកិច្ចមង្គលរបស់សាសនាព្រាហ្មណ៍គឺគេស្រោចទឹកគឺគេប្រោះទឹកក្នុងការពិធីដែលដេញឧបទ្រពគេប្រើទឹកក្នុងពិធីឧទ្ទិសកុសលដល់ប្រែតក៏គេជ្រោយទឹកក្នុងពិធីធ្វើទៀនយកផែនដីជាសាក់សីក៏គេជ្រោយទឹកញោមហើយទឹកជាតំណាងភាពតិចតិចុំទឹកគឺជាតំណាងភាពយុត្តិធម៌ដូចជាងសំណង់គេយកទឹកដាក់ក្នុងទយោសម្រាប់ស្ទង់មានទឹកគេត្រង់ជាងគេណាហើយទឹកនឹងទៀតសោតក៏អាចជំរះលៀងនៅជំងឺសពបែបយ៉ាងព្យាបាលជំងឺច្រើនមុខទឹកជាកិច្ចមង្គលរបស់ព្រះពុទ្ធសាសនាក្តីព្រហ្មញ្ញសាសនាក្តីដែលគេហៅថាពេលព្រឹកសរីសួស្តីនឹងមុខយកទឹកលុបមុខពេលថ្ងៃសរីសួស្តីនឹងទ្រូងគេយកទឹកស្រោបទ្រូងពេលយប់សរីសួស្តីនឹងជើងគេយកទឹកលាងជើងអញ្ចឹងទឹកជារឿងសំខាន់បានជាយើងអភិសេកព្រះក្តីក៏ប្រើទឹកអភិសេកស្ដេចក៏ប្រើទឹកមនុស្សសាមញ្ញបួសទៅស្រឹកងូតទឹកឲ្យស្អាតគេឲ្យបួស
ដល់របួសទៅខ្លាយជាភិក្ខុសង្ឃខ្លាយជាសាមណេរកើតកំណើតមួយថ្មីភិក្ខុសង្ឃនឹងគឺស្រោចទឹកឡើងចាអធិការចាអធិការនឹងស្រោចទឹកឡើងអនុគុណអនុគុណនឹងស្រោចទឹកឡើងមេគុណមេគុណនឹងស្រោចទឹកឡើងសម្ដេចគឺសម្រាប់ដូរជីវិតអញ្ចឹងហើយមនុស្សសាមញ្ញគឺស្រោចទឹកអភិស័យទៅជាស្ដេចបានជាយើងលើកតម្កើងមេត្តាបិតាយើងគេហៅថាប្រោសព្រំស្រោចស្រពដោយសុគន្ធវារីលើកតម្កើងកម្លាំងជីវិតគាត់ជប់លៀងដូចជាការកើតកំណើតថ្មីមួយទៀតអញ្ចឹងបានជាគេត្រូវស្រោចទឹកជូនគាត់នឹងជានិមិត្តរូបលៀងជំរះអំពើបាបផងសុំខមាទោសគាត់ផងជាពិសេសគាត់ងូតទឹកឲ្យយើងរាប់មិនឈ្នះទេណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយយល់ចូលចិត្តអនុថែអញ្ចឹងត្រឹមត្រូវហើយចុះកម្មទី2អាយុវតនៈកិច្ចឬក៏អាយុវតនៈកម្មនោះមាននៃសេចក្តីយ៉ាងណានៅត្រង់ណាដែរអនុថែសូមវិសាជនីអាយុវតនៈកិច្ចអាយុវតនៈកម្មនៅត្រង់និមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យម្ដាយស្ដាប់យើងបាននាំម្ដាយមកទទួលសរណគមនាំឪពុកមកទទួលសរណគមតនឹងឲ្យគេហៅថាចម្រើនបជនដោយនិមន្តប្រសងមកសូត្រព្រះបរិត្តឲ្យម្ដាយឪពុកស្ដាប់ព្រះគុណជាអង្គម្ចាស់ញោមញាតទោះបីយើងដាក់ទឹកលៀងជំរះមួយថ្ងៃវល់ល្ងាចក៏មិនដាច់បាបដែរអំពើបាបដែលធ្លាប់មានមិនដាច់ទេដូច្នេះមានតែសុំខមាទោសបានជាកូនចៅនាំគ្នាសុំខមាទោសម៉ែឪហើយជូនខោអាវបាយទឹកនំចំណីរបស់របរលុយកាក់ប្រាក់កាសពេលហ្នឹងហើយបានអញ្ជើញគាត់ឲ្យចូលថ្វាយខ្លួនជាកូនសិស្សព្រះគឺយើងបានថ្វាយម៉ែឪយើងជាពោះព្រះហើយគាត់ខ្លាចជាកូនសិស្សព្រះហើយដូច្នេះគាត់ស្ដាប់សរណគមទទួលសរណគមស្ដាប់ព្រះបរិទ្ធនឹងបានអាយុវែងសំបីគរីមនុនឈឺចិត្តស្លាប់ក៏បានស្ដាប់ព្រះបរិទ្ធទៅក៏បានអាយុវែងមកវិញដែរប្រពន្ធនិស័តកើតជាសត្វកងោគេតាមពាក6ជំនាន់ស្ដាច់មិនបានដោយសារតែអនុភាពនៃព្រះបរិទ្ធចេះព្រះបរិទ្ធសូត្រព្រឹកល្ងាចប្រពន្ធនិស័តកើតជាត្រីរស់មេឃប្រងមេឃរៀងភ្លៀងអស់ត្រីរស់ប្រងស្លាប់នឹកដល់ព្រះបរិទ្ធក៏ធ្លាក់ភ្លៀងមកវិញរស់រៀនមានជីវិតតទៀតភិក្ខុសង្ឃដើរទៅព្រៃមានសត្វពស់បៀតបៀនបានប្រពុតឲ្យសូត្រព្រះបរិទ្ធទៅសត្វពស់លែងបៀតបៀនមានជីវិតរស់រៀនមានវែងឆ្ងាយតទៅទៀតអញ្ចឹងបានគេនិមន្តប្រសងចម្រើនព្រះបរិទ្ធឲ្យម្ដាយឪពុកស្ដាប់នៅណាបានស្ដាប់ព្រះបរិទ្ធនឹងជាគ្រឿងថែរក្សាឲ្យអាយុវែងកើតចេញមកពីអាយុវតនៈកុមារណោះពីដើមតបស់ពីរអ្នកពួកម៉ាក់គ្នាតបស់មួយស្ដឹកមកមុនមានប្រពន្ធមានកូនតូចនាំកូនតូចមកថ្វាយអង្គមតបស់ពួកម៉ាក់ហ្នឹងតបស់មណោយពរទេមិនបានមណោយពរថាកូនហ្នឹង7ថ្ងៃទៀតស្លាប់ហើយហើយឪពុកមិនចង់ឲ្យកូនស្លាប់ត្រូវធ្វើម៉េចថាឲ្យទៅសួរព្រះទៅបានដឹងដល់ទៅសួរព្រះព្រះអង្គថានិមន្តប្រសងចម្រើនព្រះបរិទ្ធទៅបាននិមន្តប្រសងចម្រើនព្រះបរិទ្ធគ្រប់7ថ្ងៃកូនហ្នឹងវាត្រូវមានកម្មពៀជាមួយអមនុស្សមួយជាសេនារបស់ស្ដេចគេសវណ្ណឯណោះយើងហៅខ្មោចយក្សអញ្ចឹងទៅចុះវាត្រូវមកយកជីវិតដល់តែពេលគេថ្វាយខ្លួនជាកូនសិស្សព្រះគេស្ដាប់ព្រះបរិទ្ធដល់ថ្ងៃទី7ប្រពុតយាងមកចម្រើនព្រះបរិទ្ធដែរពីខកសងចោមរោមអមនុស្សនឹងវាមកវាមិនហ៊ាននៅពីលើលោកវាឃើញគេមានព្រះមានលោកផងតែឃើញថាកូនគេទទួលជាកូនសិស្សព្រះហើយអញ្ចឹងស្ដាប់ព្រះបរិទ្ធហើយលែងបៀតបៀនគេអញ្ចឹងត្រឡប់ទៅវិញទៅឲ្យគេរស់ចុះកូននឹងក៏រស់បានអាយុ120ទៅដោយអនុភាពនៃព្រះបរិទ្ធអញ្ចឹងតើបានយើងនឹងចេះតែនិមន្តប្រសងមកសូត្រព្រះបរិទ្ធឲ្យម្ដាយឪពុកយើងស្ដាប់បើនរណាបានស្ដាប់ព្រះបរិទ្ធនឹងហើយអមនុស្សខ្មោចព្រៃដែលបៀតបៀនក៏គេលែងបៀតបៀនយើងគេទឹកឲ្យយើងអាយុវែងនេះហៅថាចម្រើនបជនដោយអាយុវតនកម្មសូមជ្រាបសាធុអនុថែចុះកម្មទី3អនុបទានកិច្ចឬក៏អនុបទានកម្មអនុថែមានន័យយ៉ាងណាដែរទៅអនុថែហើយសូមរតនីមានន័យថាគេជួយយើងយើងជួយគេយើងជួយគេគេជួយយើងឧបមាដើរទៅឃើញគេលង់ទឹកយើងជួយស្រង់គេឲ្យរស់ថ្ងៃក្រោយពេលយើងមានឧបសគ្គគេជួយយើងរស់វិញយើងឃើញគេឈឺខ្យល់ចាប់ខ្យល់កយើងជួយគេឲ្យរស់ស្រាប់ថ្ងៃក្រោយយើងមានឧបសគ្គគេជួយយើងវិញយ៉ាងណាមិញក្នុងពេលនេះយើងដាំស្លបបរពាកភេសជ្ជៈបង្អែមចំអាបប្រគេនប្រសងជូនយាយតាបរិភោគដើម្បីឲ្យជីវិតប្រសងរស់ឲ្យជីវិតយាយតារស់វាធ្វើឲ្យម្ចាស់បុណ្យនឹងបានជីវិតរស់វិញបានជាកម្មវិធីបុណ្យគេមានភេសជ្ជៈគេមានដាំស្លបបរពាកភេសជ្ជៈសពយ៉ាងហ្នឹងដើម្បីបង្រើភ្ញៀវឬក៏ធ្វើបុណ្យអបស្ទប់ជាមួយនឹងដើម្បីឲ្យភ្ញៀវបរិភោគទៅជីវិតភ្ញៀវរស់នឹងបានបុណ្យបានអានិសង្ឲ្យជីវិតម្ចាស់បុណ្យនឹងរស់បានវែងសូមជ្រាបសាទុជ្រាបហើយអនុថែអបគុណច្រើនការសម្ដែងធម៌ទេសនារបស់អនុថែប្រហែលជាហត់នឿយច្រើនហើយហើយយេពិធីបុណ្យចម្រើនបជនក្តីកូនប្រុសស្រីដែលត្រូវប្រព្រឹត្តធ្វើយ៉ាងណាយ៉ាងណាឥឡូវក៏ដឹងហើយតែក្នុងទីនេះទៀតក៏មានកិច្ចមួយទៀតគឺតេកេណានុបទាន
ដើម្បីឧទ្ទិសកុសលជូនទៅដល់បុព្វការីជនញាតិសន្តានរបស់ខ្លួនដែលចែកឋានទៅកាន់លោកដទៃទៅហើយយើងដឹងហើយអង្គនៃតកេណានុពទានដែលយើងអាចសម្រេចទៅដល់បុព្វការីជនរបស់យើងបានអាស្រ័យដល់ហេតុបីយ៉ាងទី1សង្ខមហេតុសុបតិតេតាបើតំកល់ទានចំពោះលោកអ្នកមានសិលទាំងចិត្តប្រគេនចំពោះប្រសង្ឃក្តីជូនចំពោះលោកតាលោកយាយដែលជាអ្នកសមាទានសិលប្របាសិល5សិល8នឹងក្តីនឹងយើងបានបន់កសលទី2ទាយកានឹងឧទ្ទិសសេអ្នកហើយយើងឧទ្ទិសទៅចំណែកអង្គទី3អត្តនោនមោទនីអ្នកអ្នកដែលចែកឋានទៅគេមកទទួលនឹងហើយ3យ៉ាងប៉ុន្តែខ្ញុំកណាឆ្ងល់ចេះអនុថែញាតញោមតែជាម្ចាស់ទានប្រធានបន់ដែលបានធ្វើប្រកបទៅដោយហេតុអង្គ3នេះហើយប៉ុន្តែឆ្ងល់ចំណុចទី1ថាការឧទ្ទិសទានទៅនេះតើលោកអមតានាំឧទ្ទិសឬក៏ម្ចាស់បន់ផ្ទាល់ឧទ្ទិសខ្លួនឯងតើសំខាន់បំផុតអ្នកណាមួយឧទ្ទិសអាចារ្យឬក៏ម្ចាស់បន់អ្នកឧទ្ទិសអនុថែសោមនិសាជនីដើម្បីធ្វើជូនទៅដល់អ្នកដែលស្លាប់ទៅអាចារ្យគ្រាន់តែជាគ្រូមកដឹកនាំទេប៉ុន្តែបានមិនបាននៅលើម្ចាស់បន់ទី1ម្ចាស់បន់ចូលប្រគេនខ្លួនឯងទី2ម្ចាស់បន់អ្នកឧទ្ទិសទី3អ្នកស្លាប់នឹងមកទទួលហើយបើអ្នកស្លាប់មិនដឹងទេបានអាចារ្យនាំគ្នាសូត្រយ៉ាងកញ្ញីមនីយាទេវតាផ្ដឹងតាមទេវតាឲ្យទៅជួយប្រាប់ហើយបើសិនជាដល់វគ្គអទិវៈប្រគេនឲ្យហៅម្ចាស់បុណ្យនឹងនៅឯណាអាចារ្យខ្លាចហួសម៉ោងចិត្តប្រគេនជំនួសទៅអានឹងជួនកាលចំណាយលុយកាក់ទៅវាបានតែគ្នាយើងហូបអ្នកស្លាប់អត់អាចទទួលបានអញ្ចឹងតើតែយើងអ្នកម្ចាស់បុណ្យចូលប្រគេនផ្ទាល់ហើយអត់ទើបខ្លួនយើងអត់ទើបខ្សឹបខ្សៀវស្គាល់ដូនតាមកកងឈ្មោះអីក៏រៀបរាប់ប្រាប់អញ្ចឹងខ្លួនយើងខ្សឹបខ្សឹបអញ្ចឹងទៅរីឯអាចារ្យគាត់នាំអានឈ្មោះនាំហៅឈ្មោះហ្នឹងដើម្បីជួយរំលឹកយើងទេមិនមែនបានដោយសារអាចារ្យអានឈ្មោះហ្នឹងទេណាជួនកាលទៅគេគ្រាន់តែជួយដឹកនាំទេគេមិនត្រេកអរផងក៏មិនដឹងដែរតើយើងជាអ្នកម្ចាស់បនផ្ទាល់ដូចពាក្យថាទាយិកាណាំងឧទ្ទិសសេនៈគឺទាយុនឹងអ្នកឧទ្ទិសមែនអាចារ្យណាំងឧទ្ទិសសេនៈហើយក៏មែនពិខុសសង្ឃាណាំងឧទ្ទិសសេនៈមែនពិខុសសង្ឃអ្នកឧទ្ទិសមែនអាចារ្យអ្នកឧទ្ទិសទេប៉ុន្តែយើងអ្នកឧទ្ទិសដោយសារយើងមិនចេះឧទ្ទិសនឹងហើយបានអាចារ្យគេបង្កើតបល័យវេហើយអាចារ្យវេគេឲ្យយើងថាតាមហើយដល់ល្មើមែនទេថាតែភញកតយុអ្នកមកយាយតាចាស់ចាស់កូនចៅអង្គុយតែថ្មឹងអត់ថាសោះអានឹងហើយដែលគេហៅថាខុសអោះហើយអញ្ចឹងកូនចៅថាតាមពេលអាចារ្យវេថាតាមម្ចាស់អើហើយមុននឹងវេនឹងទៀតគេឲ្យសមាធិម្សិលមើលមែនទែនតែយាយតាជាភ្ញៀវសមាធិកូនចៅម្ចាស់បន់អត់សមាធិផងអានឹងហើយដែលហៅថាខុសអញ្ចឹងធ្វើម៉េចគេខំសមាធិម្សិលមុនវេគេឲ្យកូនចៅនឹងឲ្យសមាធិកូនចៅគាត់ថាសមាធិអីបើខ្ញុំមិនទាន់ចូលកាន់សិលផងកុំដាច់ទៅវិញហ៎វាមិនទាន់ដាច់ពេលហ្នឹងឯណាយើងសមាធិហើយនៅស្អាតបរិសុទ្ធអត់ទាន់ចេញទៅណាចូលប្រគេនបានបន់ពេញហ្មងម៉ែឪក៏ទទួលបានហើយសិលនឹងមិនមែនថាអត់ទាន់សមាធិបានអញ្ចឹងដាច់ទៅវិញរិទ្ធបាបវាមិនមែនទេបាន1ម៉ោង2ម៉ោងក៏វាគ្រាន់តែជាអស់សោះអញ្ចឹងបានសមាធិខ្លះអញ្ចឹងទៅនឹងហើយបានត្រូវដល់អ្នកស្លាប់ហើយបើយើងធ្វើត្រូវអញ្ចឹងហើយអ្នកស្លាប់ទទួលបានហើយបើអ្នកស្លាប់មិនដឹងទេបានយើងសូត្រប្រដឹងតាមទេវតាតទៅទៀតអានឹងបានប្រគុណម្ចាស់សូមជ្រាបសាធុជ្រាបហើយអនុខែអរគុណចើមអញ្ចឹងយើងយល់ហើយណាបើស្ដាប់បានយល់ចូលចិត្តប៉ុន្តែមានចងល់អញ្ចេះអនុថែអ្នកខ្លះដូចថាតមាតាបេតាកាលដែលនៅរស់ហ្នឹងគាត់ចូលចិត្តស្លោមកសួរអីចឹងស្លោតែមកសួរទៅប្រគេនលោកជូនអាចារ្យជូនយាយតាអីចឹងទៅហើយអ្នកខ្លះទៀតចូលចិត្តដូចថាការីឬក៏នំបច្ចុប្បន្នអីចឹងទិញតែនំបច្ចុប្បន្នអីហ្នឹងយកទៅប្រគេនលោកជូនចាស់ចាស់អីចឹងទៅហើយគាត់ហូបដោយសារគាត់យល់អញ្ចឹងឥឡូវជួបអនុថែដែលពូកែបកស្រាយហ្នឹងចង់សួរអនុថែបន្តិចទៀតមើលថាបើសិនជាគាត់ចូលកាលដែលនៅរស់ហ្នឹងគាត់ចូលចិត្តស្លោមកសួរហ្នឹងដើម្បីឲ្យបានដល់គាត់តោះឲ្យយើងស្លោស្លោមកសួរហ្នឹងជូនទៅគាត់ប្រគេនលោកឬក៏ជូនតាយាយអ្នកមានសិលទៅបានស្លោមកសួរហ្នឹងទៅដល់គាត់ឬក៏ធ្វើយ៉ាងម៉េចអនុថែសោមរតនាវាមិនមែនយើងធ្វើអីបានហ្នឹងអញ្ចឹងទេយើងធ្វើឲ្យកើតជាបន់មិនមែនស្លោមកសួរយើងហោះបន្តគ្នាទៅចូលបន់អ្នកស្លាប់វាអត់ទេស្លោមកសួរហ្នឹងលោកឆាន់និយាយតាអ្នកហូបវាកើតបន់បានយើងឧទ្ទិសបន់នេះនោះទៅទេយើងឧទ្ទិសជាបន់ទៅឲ្យហើយដល់ឧទ្ទិសទៅគេបានទទួលបន់ហ្នឹងគេប្រាថ្នាជាចំណីអាហារទឹកគេចង់បានអីបានហ្នឹងហើយអញ្ចេះហេតាប្រគុណម្ចាស់សូមជ្រាបសាធុអរអញ្ចឹងណាពីព្រោះមានគេលើពាក្យគេនិយាយអញ្ចេះមានលោកខ្លះសួរណាឆ្ងល់ដូចជាជុំបੰងក្តីចូលឆ្នាំក្តីឃើញស្លោស្លោមកសួរ
nghĩa tới nè mà xua nó xua xua nhiều nhiều mà mấy ban trên là xò xò lo mà xua màu chứ nhớ ủa đại quân đằng đi ấy nó cần dùng cả na lư cái tha cho đông chỉ ta dướng nó sạt tới chỗ cá cao chỉ phải phần mọt ruột quân phần cụ rôn mà chua đó và ai chắc to là xò xò lo mà xua nó tới mọt và phần cụ mà chua nó bơ là xò lo mà xua bàn bàn tao mình chân cái slo kri slo im xem xét quạt hồ quạt cờ thì là quạt chuồng từ chèn từ vị nhớ nhộn và chân chung phần chuồng năm cái sập bố tao mà sưu và tao mà đòn à lấy là lục thai non tin ít chìa bay chân slo ấy có ba đây nhôm ao từ lục thành cá nhiệt nhôm na hồ cá ban sập lại chìa bốn một tư tới từ nó nhạc đại sạp từ nó kỳ chồng vật này bàn là ngay chấm nay con pro sợi từng o nè đại miên sát thiệt chỉ đẹp pha vừa con giang ở la rồi cơ trực cơ kềm che nụ thai ta quạt bàn và giao bàn an đi xong giang na đai kỳ thà nè vừa sái cho bàn sợi nè đâm đầm nắm cho bàn phai á nè hãy cho mà cha tiên và thiên vốn có quạt cho đằng này ta bàn giang na khoan tai à nụ thai so mà ra tình yêu an đi xong cặp tình yêu với con trai rồi từ tua tiên tây trẻ tầm niên bàn tây thì cả lại na có thể sờ lan thì trôi chặt kẻ nát kẻ sâu khi lướt thì tầm căng thì tầm lang yêu thì tầm lang sạ miên côn sấp tơ côn đó hơi tê và đá tam thai à sa ca phê sờ lan trôi chặt cặp ta nhiều ta theo mà muốn liếc cặp ta nhiều ta và thiên là ta cặp ta nhiều ta gia sanh gia sa và quan nhang chỉ với chỉ tê cắt thì nhu chỉ rước cơ ra bác của sao là thò tặng o khăn ông lô cắt thì nhu chỉ phật thiên này ba là mây thò tặng o cắt thì nhu chỉ hạt năm mây sầm rách sầm bắc sọc giang bởi cắt thì nhu miền hơi bông đợt tây miền tặng o côn nâng ra mềm bàn sóc tê và đá tam thai à xa chiêm mà hà xa này bà cài phẩm phót vẹt đôi mà nút nâng tê và đá dương tư na mau ná tê và đá thoai hình cung thai à xa dương xung bây phản thoai hình cung bì lư máu nìa tật lây tê và bọt phù là thoai hình cung ná ná thà thoai hình cung ná ná đã đăng cung miệt đà bày đà chê cao thai tà cô riêng chú bóng thoai hình cung ná nắng đồ chí nét tê và đà tầng lái có thoai hình cung thai à xa nẹ miên thò cả tình yêu nâng đăng thách đó là dương thư ai mai ưu tập nê chà mơ đòn miên cốn cung tập tập nê đòi xa cồn là đàn chẳng thư ai mai ưu rung rương lý chùm răng sắp ai đòi xa dương tư dương miên cốn có sắp tập cồn là ô bà cò tay còn lòng thọ bởi nè dây bì miên cô đó ở tóm có cốt xâm đánh thả ê tạm miên kẹt là một tầm măng nè nà tùm tập bầm rong miết đá bay đá chứ một tầm miên cô đó ở tóm bần tạ bơ mật đăng quân miết đá bay đá bây phân ông phà ra kết thả con phát sợi nà miền trọt phân thiên hai luôn mình bàn trên chân rẹp xa miệt ta bày đá để chạc chỉ lý hai nụ tờ chia nó mọi vì nì nó thế nè vì nì trọt xâm bát vì nì dù sạc vì nì cây chung mua vì nì à vây à vây sọc bạc giang đào xa tay con đào xa tay một phương pháp để dân mình đăng quân miệt ta bày đá chẳng hai ai miệt ta bày đá sọc bài thôi bọn chuông con nơi ruột và nắng dân miền cam miền phía ấy chỉ mới có con ọt tô ào ở dương nắng có ba rưỡi luôn nên đấy mình ăn từ chỉ nhôm phần rơ khi mình ăn từ nửa ruột tràn cái tiêu cái ban mai ở nửa ruột ở tổ ao nhói ban phơi bòn dưới môi pre chẳng ở dương nắng ban sóc ban sờ bay chim rạn na ai chia lồng o bồng phớt lồng o hàng cái lẹt bông lời cắt cái mưa khơi chẳng nó lồng o hàng cái thì khơi tóc tai ruộng miền phía miền ấy máu bên lồng o hàng nóng lẹt bông lời cắt rộp cầm năng mẹ chạy ra dạy để thọt tờ hồn hay lẹ bong phương bong đôi tập chất đo là ô chứ mô thà chỉ con và phí thay thà ná con nắng tư ná có tê và đa tam thay à xa sập sở phai chẳng nét miên thoa cắt tình yêu thương bong đôi nông tì ní nâng bàn thoa nâng bàn an thì xong nâng chưa cầm ru là ô nâng nông sừng cung mà lùi dương và sất tờ miên con và có đôi thoa anh chẳng ọt bạch miên chào ọt bạch miên bơ ba ọt miên chú lụt tọt tên khoan cầm nất tên mai ơ và sọc sở bài thua đai ai chẳng hai câu ná đà miên bơ lọ bà năng nò mai mai ơ sở bài rung rinh rinh chùm ràng chư cầm rú xâm rạp nhạc đợt tây kì dô tầm rạp tàm còn đài dây khlác bắt mò con kê chẳng coi dung dung thế ấy có thà biệt tầm nó khơn câu kê kì thuốc bọn ấy mai kê sở tất ấy mai kê lực lực chỉ công chung nè lôi chun khao áo đòn mai vì sao nó côn khi nhau mơ đai khơi côn na thì thưa ao chân xó ai thưa bon mà đòn em đai khơi côn na mà trôi và kén hai ủng trôi có bài thế khơi côn kia từ món chua khi nhau sẽ bẹt mai ơi kia chân anh vì sao nó nằm đai khơi côn anh mà thoại cùng chân xó này chẳng anh á chân côn na là o chân chưa cầm ru là o đai cùng cua trong ban đai sát na của cua trong ban tôi từ vĩnh và tên lớp bị phục lúc nè ná có trong ban mà lúc cắt tình yêu đai hay bà dương miền con cắt tình yêu chỉ cao và bây con nâng có chỉ con là o nâng ban an thì xong sốc chùm rán mình chỉ giót tê và đá thay à xa kê xa lanh chô chất kê à nất kê à số kê lực tầm cam tầm lăng dù tầm lăng sắc bật nà quấy sắc sắn tại ban xùm rách
ទាំងអ្នកមកចូលរួមក៏បានសម្រេចបុណ្យកុសលទាំងអ្នកភ្ញៀវកិត្តិយសទាំងអ្នកចុងភៅទាំងអ្នកសន្តិសុខទាំងអ្នកជួយចាត់ចែងទាំងអស់សុទ្ធសឹងតែបានអានិសង្សឧទ្ទិសជូនមេត្តាបិតាផងសន្សំបុណ្យសេចក្តីល្អទុកខ្លួនយើងផងយ៉ាងច្រើនរាប់មិនអស់ណាប្រគុណម្ចាស់សូមជ្រាបសាធុជ្រាបហើយអញ្ចឹងបុណ្យកុសលកើតចេញពីសទ្ធាទឹកចិត្តជ្រះថ្លារបស់យើងអាស្រ័យដោយសារយើងមានសទ្ធានិងសេចក្តីមិនប្រមាថក្នុងខ្លួនកុសលធម៌ទាំងអស់កើតមានហើយញោមយើងរួមទាំងមានហើយតែក្លំធေါ်គឺកតញ្ញូកតវិទីនឹងរមែងអាកុសលៈមូលតាបធានតាបញ្ញាភិវត្តនោសម្បត្តិសមិជ្ជតាតាធေါ်កតញ្ញូកតវិទីនឹងជាឬគល់នៃកុសលធម៌ទាំងឡាយទាំងពួងណាដោយប្រពុតក្តីសាអក្យសាវៈផ្សេងផ្សេងអីដែលសម្រាប់ធေါ်ជាប់ពួររួចចាក់ទុកអាស្រ័យដោយសារមានធေါ်ដឹងគុណនឹងជាឬគល់បានវាចាក់តធរនឹងចេញហើយគឺកុសលធម៌សម្បីសេចក្តីសុខបច្ចុប្បន្ននឹងក៏អត់មានដែរអញ្ចឹងវាសំខាន់បំផុតគឺធម៌ដឹងគុណតបគុណនឹងឯងហើយរមែងកថាប្រកបដោយសម្បទាទាំង5មានញាតិសម្បទាបរិបូរទៅដោយញាតិអរូបជាសម្បទាជាបុគ្គលបរិបូរដោយសុខភាពល្អបរិបូរភោគសម្បទាជាអ្នកសម្បូរទៅដោយទ្រព្យទិដ្ឋិសម្បទាជាអ្នកមានទិដ្ឋិល្អបញ្ញាសម្បទាជាអ្នកមានបញ្ញានេះអាស្រ័យដោយសារយើងទាំងអស់គ្នានឹងឯងមានធម៌តាំងគុណជាបឋមប្រធានបុណ្យកុសលក្នុងទីនេះអត់ទិសចែកចាយផ្សាយជូនដល់ជីដូនជីតាញាតិការរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យសម្រេចបុណ្យកុសលបានមិនបានតាំងទេពឹងអពុទ្ធទេពតាប្រឡងតុងដែលជានិរសាមេត្តាទៅប្រាប់ទៅប្រពល់ដឹកនាំបពការីជនទាំងអស់នោះឯងមកប្រទេសស្ថានក្នុងគេហដ្ឋានបុណ្យអនុមោទនាយកចំណែកបុណ្យទៅកើតក្នុងទីដ៏សមគួរចំណែកបុណ្យកុសលក្នុងទីនេះទៀតក៏សូមលើកជូនដល់ញោមឧបាសកឡៅហុងឆេងនិងញោមឧបាសិកាជួងីមដែលមានជំនាញយុគរស់នៅសប្តាហ៍ថ្ងៃដែលជាមេត្តាបេតារបស់កូនចៅប្រុសស្រីសូមឲ្យមានសុខភាពកាន់តែល្អប្រសើរមានកម្លាំងមាំមួនបញ្ញាឆ្លៀសវៃគង់ជាមនុស្សដល់កូនចៅប្រុសស្រីគោរពប្រតិបត្តិយកបុណ្យកុសលនិងប្រគេនបុណ្យកុសលនេះដល់បដិជ្ជបគុណគ្រប់ព្រះអង្គនឹងជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងពិសនសុខជាងកាមេរ៉ាជាងថតចុងភៅឯទាំងអស់ដែលខ្វល់ខ្វាយក្នុងកម្មវិធីបុណ្យទាំងអស់នេះឯងសូមបានសម្រេចយ៉ាងច្រើនក៏ធ្វើដំណើរទៅទីចិត្តឆ្ងាយយកថ្ងៃយ៉ាងណាសូមប្រកបដោយសវត្ថិភាពទាំងប្រកបរបរទទួលទានសប្តាហ៍ថ្ងៃនេះឲ្យរីចម្រើនរបស់ណាខ្វះសូមឲ្យកើតមានរបស់ណាគ្មានសូមឲ្យបានងាយរបស់ណានៅឆ្ងាយសូមឲ្យមកចិត្តរបស់ណាមិនបានជាកឹកសូមឲ្យនិមិត្តកើតឡើងឯងញាតិញោមពុទ្ធបរិស័ទប្រាថ្នាពរណាសម្បត្តិណាសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាការផ្លៃសម្ដែងធម៌ទេសនាបុជាវិសញ្ញាមកប៉ុណ្ណេះក៏សូមលាលែងតំណែងសន្មតបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាមោតសៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធសៈនៈមោតសៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធសៈនៈមោតសៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធសៈសូមនមស្ការចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីដើម្បីនាំមកនូវសិរីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការមហាប្រសើរកើតកានចម្រើនមានដល់ព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលគង់កំឡុងក្នុងទីនេះចម្រើនដល់ញោមញាតិពួកពុទ្ធបរិស័ទទាំងអស់មោះមីភ័យអសន្នអន់ក្រពៀតបៀតបៀនវិក្រភាពការកណីទាំងឡាយទាំងពួងជំងឺឈឺជាកេះឈឺជាគង់ឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងតសៃតសូងលងតគៀបបបមកំពកអលបកែវលបព្រះក៏ចូលជាដាច់បាត់ស្លាស់ផ្លាស់ចេញចាប់ពីពេលនេះតរៀងទៅ សូមនមស្ការថ្វាយបង្គំចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គថេរអនុថេរនវភិក្ខុសាមណេរគ្រប់ព្រះអង្គដែលគង់កំឡុងក្នុងនាទីនេះវត្តអរញ្ញគិរីមុនីសុខុមហៅវត្តស្វាយលើក្រមអធិបតីភីប្រដីជាព្រះគុណព្រះបិតាព្រះចៅអធិការក្រមអធិបតីភីរបស់ព្រះអនុគុណស្រុកស្វាយលើក្រមអធិបតីភីរបស់ព្រះមេគុណខេត្តសៀមរាបក្រមមលុកដ៏ខ្ពង់ខ្ពស់របស់សម្ដេចព្រះមហាសមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជា
นึ่งสมดัจอเกะมหาสังคริจำรานโปดลญาโทแดนใดลูกอาจารย์คณะกรรมการพุทธบริษัทจำนวนจึงวัดสมมกะปิญญาโทแดนใดตั้งมือเคยตั้งมือมันเคยภายในคางมือมันเคยมีนรกอริยนาตามจักตึกมจักใดมจักปรีปรึกษาบริปอดกรีตีขปูตีเตียบเจพิเศษบารมีสะสิทธิ์เมียนฤทธิ์นึกพนมกุเลนพร้อมเตียงอรุกอริยนาตาเทวดาทายาสาปรางประสาทนีนีกระไดขนมวัดนีกระไดสมตึกสมได้สมเจียพุ่มตีกระไหลสมแดงทอประปุตหายก็สมมกะหัมปีญาโทแดนใดมันตรีภูมิมันตรีคมกรมจุมนุมกรมจุมตุบสังกัดบาลัดสรกสันเดศกกองชโลปุลิเสนาโยธีกองยุทธปลคายมระภูมิโยธนโยจักลุครูเนียครูนิยุสลาเนยิกากวัยบันดัตอัฏฐกวัตนิสัตปัญญวันกรุปจวนกรุปธนาตังปิธนาตีปเรียงเรียบระโหดดอลธนาขปุกอายุดมเนี่ยอกญาลูกจิมติวลูกลูกใส่มันตรีริชกาสลากองใส่สถานกองสุลชมุนกองใส่ถกายกองสีสมัยสมียนประเทศมันตีนิยูจักนิยูจุนลุจันเนี่ยติงโจเนี่ยพมูลภาษีตาจีโดนจียูเวนรียูเวจุนเนี่ยนิปุ่นเนี่ยกษัยตังอ๋อสันดาปรปนัยภัยตุดลขยมกนาธรรมาภิบได้เมียนจำแนกเจจำติดตุ้ยสะดุดสดังปางร่างปลายไรวสากใช้วิคมิงสำเร็จมันตอนละอ้อทอยเจจำก็มันตอนละอัดปนจัดก็มันจองอิละเอียงเคลียงเคลียดจะประพุทธใดกาเจตรองนาหนึ่งทลานหนึ่งทลายหนึ่งสำแดงฉลอยตรองนอกจุนกาลตรึกคางโยมปรต่อข้อคางโยมใส่จุนกาลเป็นจัดคางยีต่อจัดคางตาจุนกาลประกอบคางอาจารย์ข้อคางโดนจีประกอบคางยูเวเนรีแกรงข้อยูวจุนประกอบคางเนนิปุนแกรงข้อคางเนกสายทายดูชนะก็เจตคลาก็เจตคลายก็เจตระไอก็เจตคลาดประกุนจีอังมาจ้าขยมกนามันซ้อมตะตูลเพรียเจียนุไทยเนี่ยฉลาดอิซอสมตาอิขยมกนาเนี่ยสัววิ่งละอ่อเชียงปลุกยมกนานังชงอลปันไตปกุลมาจะตัดดาวยกเงียมหาไทยมุนเถิดจังเบิร์นเลยแต่ปกไก่ต่อตังประชังต่อว่ามันก้าวโลกเอาอย่าทำมาเจียเนี่ยฉลาดอิเถิดก็พร้อมตัดตัวตั้งภัยตั้งปลุยตัวเจ้าประกุณเจองมาจ้าเมตาสันดาวปราปนัยเกฮาอุทาประครูสายหุยนิมนต์มาปีคังมนดลกรีคังสรกก่อเนตรปะหาเจทลอบตังสลเนยน้องหอยก็มีนบารมีนตาเนยน้องกันได้กลมดังจังบึกยมกนาปูลเปียฉลองฉลายจิมวยตือเมียนการเลือดลวงมันซ้อมตุ่มดองตนาก็มาอินตาไอประกายประกันขยมกนาไอนะให้เบอร์สันยึดขยมกันนาฉลาดเตือนเมตตาช่วยดอช่วยกัดช่วยจับเจนพองใบฉลาดเตือนคว้าเมตตาช่วยบ่มเป็นเอาไอพองไอใบฉลาดเตือนข้อโซเมตตาไก่ตมรื้อลางเวงพองกลายนาขยมกันนาเจจำมันชั่วบ้าซอนน้ำมอดทำมันเจตีอันนั้นก็ฉลาดได้ฉลาดได้คลายบ่มพอดท่าอดเจตีนั้นโซมวิปกินปกุลมาจ้าวิญญาตงอเอากาหมูติดบกยมกันนานังมีนจุงอลส่งสัวปะกุลมาจ้าวิญหาวิบาสันยิปะกุลมาจ้ายลพรมเอาขยมกันนาสัวได้อดไอเตกงทัวมหาไทยเจ้าไอบาสันยิปะไดยิปะกุลมันเอาขยมกันนาสัวพองเตมันตอนหัวเปลวเลียเตนิมนต์เตวิญกบาลได้มีนองเซนจุมนูหายอันเลยขยมกันนานังชลาวิปะทอมมาสมนูปะกินปะกุลมาจ้าสัวปิเปียทาเซนาสนะเมียนในธรรมะเซนาสนะเซเนนังเวตีเดอาสนะนังตีงกุยตีนาแดดเดพองกุยพองบ้านเกฮาทาเซเนนังอาสนะเจงเตจีเซนาสนะเมียนในทักไลน์อาจเด็กพ้องกุยพ้องก็บานได้นะองมาจ้าสมนิมนต์ชีบสาธุชีบพายอนุไทยเอ
ពិតជាឆ្លាតរៀងវៃមែនញាតិញោមឥឡូវប្រគុណម្ចាស់ខ្ញុំកូនាគិតថាមិនចង់ឲ្យមានគេហៅថាសនំពោអីច្រើនគឺសួរកាត់យកតែម្ដងឥឡូវនៅតែមានការសនំពោមានកិច្ចមានកលក្នុងការសម្ដែងហ្នឹងគឺប្រគុណម្ចាស់បានលើកឡើងរៃរ៉ាប់ចំណុចហ្នឹងតែចំណុចដែលខ្ញុំកណានឹងព្រឺព្រួយភ័យជាងគេអំពីអនុថែនឹងចំណុចថាឆ្ងល់ស៊ូវិញនឹងអ្វីដតីអត់បញ្ហាទេបញ្ហារឿងតែឆ្ងល់ហើយស៊ូវិញនឹងវាអត់មានវិជ្ជាពីស៊ូទៅពីឆ្លើយមកវិជ្ជាទៅពីស៊ូដល់ចឹងដល់ពេលគេដាក់ចម្លើយគេស៊ូមករោចម្លើយឲ្យអត់បានព្រោះច្រើនតែតល់ច្រើនតែខ្មាស់ញាតញោមនឹងត្រង់ថាតល់សំនួរអនុថែចឹងខ្ញុំកូដាត្បិតតមកអំពីដែនដីនៃខេត្តមណ្ឌលគិរីក៏ពិតមែនក៏ប៉ុន្តែអត់មានបារមីអីណាភ្នំណាភ្នំណាកាន់ទេគឺធម្មតាគឺបារមីដែលកាន់ខ្ញុំកូដាគឺបារមីនៃប្រតនត្រ័យចឹងអត់ចេះធ្វើគេទេចឹងធម្មតាធម្មតាទៅមិនបាច់ភ័យទេអនុថែណាហ្នឹងហើយសំដែងធម៌ទេសនាធម្មតាទៅអត់មានធ្វើឲ្យចុកពោះឲ្យបាក់ក្រែងទេគឺតាមធម្មតាទៅចឹងមិញលើមិញប្រគុណម្ចាស់អនុថែបានឆ្លើយតាក់តងទៅនឹងសេនាសនៈទាននឹងបានបញ្ជាក់ហើយចុះសេនាសនៈពទាននឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងថាមានប្រមាណដែរអនុថែសំវិសច្ចនីមាន4យ៉ាងសូមនិមន្តជ្រាប4យ៉ាងនោះអ្វីខ្លះសូមនិមន្តប្រាប់សេនាសនៈរបស់យាយមកពួកសេនាសនៈរបស់តាមកពួកសេនាសនៈរួមគ្នាមកពួកនិងរបស់ធំធំមកពួកសូមនិមន្តជ្រាបអីសេនាសនៈមានយាយផងតាផងមិនយល់ទៅមើលអនុថែសេនាសនៈរបស់យាយសេនាសនៈមិនសូមវិសច្ចនីសេនាសនៈបោះយាយនឹងបានដល់កំរាលខាងលើកំរាលខាងក្រោមមានកទីលមានខ្នើយមានភួយមានមុងមានជៀមមានចំមានព្រែមានព្រំមានរនាំងវាំងននពីដានសន្ធិយាឲ្យទៅគាត់ទៅវត្តណាឃើញពីងពីងពាត់ព្រះច្រើនពេកទៅគាត់ដេពីដានដេរនាំងវាំងននសន្ធិយាយកទៅបិទយកទៅបាំងអាយយាយយាយចូលចិត្តណាស់ចេះដេកំរាលខាងលើកំរាលខាងក្រោមអានឹងបល័យគេហៅថាសន្ធតៈសេនាសនៈរបស់ខាងយាយយាយប្រគុណម្ចាស់ចូលចិត្តធ្វើជាងតាតាសូមនិមន្តជ្រាបឆេកោកលោសេអនុធេរៈឆ្លាតមែនពិតជាអញ្ចឹងបោះយាយយាយចុះបោះតាតាវិញសេនាសនៈគាត់ដូចម្ដេចដែរសូមនិមន្តប្រាប់របស់តាតាចូលចិត្តជាងយេយីគេហៅថាមញ្ចៈបៃថសេនាសនៈបានដល់ក្រែដល់ទូដល់តុកដល់តាំងឧបមាថាមកវត្តឃើញក្រែបាក់ជើងឃើញទូធ្លុះទូធ្លាយកាន់កបិតពលៀកបថៅអាណាកាប់គាស់ឈូសឆាយជួសជុលឡើងវិញយេយីមិនសូវប៉ុណ្ណេះខាងហ្នឹងបានតាតាជាងអញ្ចឹងអាគ្រឿងក្រែគ្រឿងតុកគ្រឿងទូគ្រឿងតាំងគ្រឿងប្រើកម្លាំងខ្លាំងខាងតាតាបានជាខ្ញុំកណាហ៊ានឆ្លើយថារបស់ខាងគាត់អានឹងគេឲ្យឈ្មោះថាមញ្ចៈបៃថសេនាសនៈសូមនិមន្តជ្រាបសាធុជ្រាបឲ្យបោះយាយបោះតាចុះបោះរួមគ្នានោះមិនដែរអនុថែសូមវិសេចនីក្រោយខ្នងយើងរបស់រួមគ្នាសូមនិមន្តមើលក្រោយខ្នងយើងក្រោយខ្នងឯណាចេះអូផែគាត់នឹងមែនអញ្ចឹងណាមើលក្រោយខ្នងយើងគាត់ឬក៏ស្អីផ្សេងអនុថែសូមមុនប្រាប់បើមិនគាត់ទេមានវិមានទេវតាស្អាតណាស់គាត់នេះគាត់ណាស់ក្បាច់ក្បោយលើនឹងកលេចឃើញកតុយខ្លោងទ្វាបទាយស្រីស្រស់ទៀតណាស់ឯកគាត់នឹងហើយមានគាត់មានសាលាមានព្រះវិហារបឋនោបច្ចេកដីប្រស្រីមហាពោធិព្រឹកជាដើមអានឹងជារបស់រួមគ្នាមិនថាខាងយាយមិនថាខាងតាបើសិនជាខាងតាលវលពេកកំពង់ទិញជូនគ្រោះជូនខ្សាច់ជូនស៊ីម៉ង់បេតុងរោអាស្ពេត្រោអតោអាយមកលៀបយមកលន់មកកាប់មកកំមកឈុំមកឆាយមកកាយពង្រីពង្រៀបខាងយាយយាយឯណោះដាំស្លោស្លុកមានប្រហុកមានផ្អកមានលក់មានបន្លែមានបកាអាហារនំចំណីត្រីសាច់បង្អែមចំអាប
អានឹងវារួមគ្នាចឹងដែរតលរួមទាំងយាយរួមទាំងតារួមទាំងអាចារ្យរួមទាំងប្រសងរួមទាំងអ្នកក្នុងរួមទាំងអ្នកក្រៅរួមទាំងលោកមេភូមិមេឃុំមេស្រុកអ្នកថ្នាក់ការងារប្រចាំស្រុកស្វាយលើនឹងផងដែរបានជារបស់នឹងវាប្រព្រឹត្តទៅបានស្រួលបានជាខ្ញុំកណាថាសេនាសនៈនឹងជារបស់រួមគ្នាបល័យគេហៅថាវិហិរៈសេនាសនៈប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយចឹងរបស់រួមគ្នាគឺវិហិរៈសេនាសនៈចុះរបស់ដែលអនុថែបានឆ្លើយថាទី4របស់ដែលធំឬសេនាសនៈធំនោះសំដៅសេនាសនៈដូចម្ដេចសូមនិមន្តប្រាប់អាពាក្យថាធំនឹងគឺសំដៅថាមិនតូចអានឹងគឺធំអាពាក្យថាឱកាសសេនាសនៈបានដល់ដីវត្តទាំងមូលពីព្រោះទីដីវត្តនឹងក៏គេដេកបានក៏គេអង្គុយបានដែរមិនចាំតបាច់មានកុដិសាលាក៏គេអាចស្នាក់នៅបានប្រក់រោងប្រក់តង់ក្រុមដើមឈើអីក៏បានដែរហើយចឹងដីគរុភ័ណ្ឌត្រឹមណាត្រឹមណោះឯងហៅថាឱកាសសេនាសនៈអ្នកខ្លះទិញដីដាក់វត្តដឹកដីចាក់វត្តដឹកថ្មចាក់វត្តឬក៏ប្រគេនដីជាប់វត្តដល់សង់ជាដើមទៅក៏ឲ្យឈ្មោះថាសេនាសនៈដែរប្រគុណម្ចាស់សូមនិមន្តទទួលសាធុទទួលហើយអនុថែចឹងឃើញថាបញ្ជាក់សេចក្តីមក4ហ្នឹងគឺចំហើយតំណំចិត្តដល់ពុទ្ធបរិស័ទខ្ញុំកូណាក៏នៅមានចងល់បន្តទៅទៀតតាកតងទៅនឹងអានិសង្ឃឬក៏ប្រយោជន៍ពីសេនាសនៈទានហ្នឹងតើសេនាសនៈទានហ្នឹងមានប្រយោជន៍ដូចម្តេចដែរអនុថែសូមវិសាជនីសេនាសនៈទានជារបស់បានផលយូរជាងគេវែងជាងគេប្រគុណជាអង្គម្ចាស់របស់ដែលយូរជាងគេវែងជាងគេវាមិនងាយអស់បានអានិសង្ឃច្រើនណាស់រឿងរ៉ាវវាមានចេះប្រភពប្រវត្តិពីការកើតឡើងនៃសេនាសនៈទៀននឹងពីដើមឡើយណាញោមព្រះអង្គបួសព្រះអង្គបានត្រាស់ឡើងក៏ឲ្យលោកភិក្ខុជាសាវកនឹងបានចូលមកបួសទៅឲ្យនិស្ស័យមួយថរុខមូលសេនាសេនាំងនិសាយបពជាតថតេយិវជីវងឧស្សាហោករណីយោអ្នកបួសហើយត្រូវតែអាស្រ័យដើមឈើគល់ឈើមលប់ឈើជាទីសំណាក់ផអាស្រ័យត្រូវតែនៅដរាបដល់អស់ជីវិតម្ល៉េះហើយលោកបួសហើយនៅតែតាមគល់ឈើទេពីសម័យនោះនៅចឹងរាជកហសិទ្ធិនៅក្នុងក្រុងរាជាគ្រឹះបលឹមឡើងគាត់ចេញមករកធ្វើការងារគាត់អីទៅស្រាប់តែឃើញលោកចេញមកអងពីកពោតព្រៃនេះមកអងពីកពោតព្រៃនោះអើលោកនៅតាមកពោតព្រៃដូចទន្សាយដែរដល់ចឹងទៅសួរថាហ៎អើលោកម្ចាស់ចេញមកពីកន្លែងណានេះអាត្មានៅតែនេះអើលោកនោះនោះអាត្មាកន្លែងអាត្មាតែនោះហិចនៅក្នុងព្រៃចឹងតាមដើមឈើហ្នឹងហើយកន្លែងអាត្មានៅចឹងឯងគាត់នឹងជ្រះថ្លាពេកចង់សុំកសាងទីសេនាសនៈប៉ុន្តែព្រះអង្គមិនទាន់អនុញ្ញាតដល់ព្រះអង្គអនុញ្ញាតគាត់កសាងទីសេនាសនៈនឹងបាន60ខ្នងនោះបើយើងនិយាយថាគាត់60គាត់បើនិយាយថាពហិ60ពហិព្រោះវិហារនឹងក៏ប្រែថាកន្លែងនៅយ៉ាងដែររួចស្រេចទៅក៏វេប្រគិនប្រសងពីព្រោះមិនដឹងទៅវេរបៀបម៉េចប្រគិនដាក់របៀបម៉េចប្រគិនអងនេះប្រគិនអងនោះក៏លោលោកលែងនៅនឹងទៅពិបាកលោកស្ពាយកទៅតាមដូចចបៃគេច្រៀងអណិតណតាស្គមស្គមពុនខ្ទមទៅខាងលិចថ្ងៃណាហើយចឹងដាក់ជាបកុលឬដាក់ជាម៉េចបានព្រះអង្គអនុញ្ញាតឲ្យវេជាសង់ទាំង8ទិសដាក់ជាសម្បត្តិរបស់គរុភ័ណ្ឌមានន័យថាជាសម្បត្តិរបស់សាសនាបានវេកើតដាក់ជាសម្បត្តិសង់ក្នុងនាមព្រះអង្គអនុញ្ញាតហៅថាអតរេកលៀបវាមានកត់វាមានវិហារោប្រសាទោហមយ៉ាងគុហាជាដើមទៅថាបើនណាកសាងកុតកសាងប្រសាទកសាងរោងថែវប្រសាទមានដំបូលតងលវត្តក្តីរោងថែវក្តីឬក៏ប្រសាទមានដំបូលដូចខ្នងតម្រៃក្តីគេបវរណាគេប្រគិនឲ្យនៅទទួលនៅដោយធរចុះអានឹងចាត់ទុកជារបស់ដែលលើសហៅថាអតរេកលៀបជារបស់ពិសេសតាមពិតឲ្យនៅទៅតាមដើមឈើទេប៉ុន្តែដល់អនុញ្ញាតថាបើមានគេធ្វើប្រគេនឲ្យទទួលនៅដោយធរអញ្ចឹងបានចិត្តកហបតីនឹងវេសេនាសនៈនឹងវេដាក់ជាសម្បត្តិសងគ្រូភ័ណ្ឌទាំង8ទិសចិត្តរាជកហសិទ្ធិនឹងគាត់មានទំនាក់ទំនងជាមួយអនាថបណ្ឌកសិទ្ធិ
អនាថបណ្ឌកសេដ្ឋីឈ្មោះដើមគាត់សុតតៈប៉ុន្តែដោយសារធ្លាប់ឲ្យបាយដល់ជនអនាថាបាយនឹងដុំបាយនឹងគេហៅថាបណ្ឌៈឲ្យបណ្ឌៈដល់ជនអនាថាបានគេហៅថាអនាថបណ្ឌកសេដ្ឋីរកស៊ីតំណាក់តំណងជាបងថ្លៃជាប្អូនថ្លៃជាមួយគ្នាថ្ងៃនេះមកដល់ផ្ទះរាជកហៈសេដ្ឋីឯនេះចេតនិយាយថាពពុទ្ធពធប្រសង់កើតឡើងក្នុងលោកហើយអនាថបណ្ឌកសេដ្ឋីនោះវាភាំងផ្លឹកណែថាម៉េចថាពពុទ្ធពធប្រសង់កើតឡើងក្នុងលោកហើយបើនោះគ្រាន់តែឮប៉ុណ្ណឹងតាំងភាំងទៀតណាសួរទៀតថាម៉េចថាពពុទ្ធពធប្រសង់កើតឡើងក្នុងលោកហើយហាពពុទ្ធពធប្រសង់កើតឡើងហើយហ៎ហើយនៅឯណានៅឯវត្តហ៎វត្តខ្ញុំកសាងនៅឯណាវត្តនោះណនៅណចោលប្រាប់ចឹងទៅបំណាច់តែមនុស្សមានសទ្ធាមាននិស្ស័យពីដើមមកគ្រាន់តែលឺប៉ុណ្ណឹងដេកមិនលក់យប់ហ្នឹងដេកមិនលក់សោះចេតនិកចិត្តអញ្ចង់ទៅទេនេះទៅរកពពុទ្ធពធប្រសង់ទៅទៅមកដើរទៅទាំងយប់ទៅដើរទៅដល់យប់ស្ងាត់ទៅស្ងាត់ទៅទៅដល់អាកន្លែងព្រៃគេចោលខ្មោចហើយស្គាល់ខ្មោចអត់មនុស្សស្លាប់ហ្នឹងណាបណ្ឌិតជំនាន់ព្រះហ្នឹងគេនិយមសែងយកទៅដាក់ចោលក្នុងព្រៃទៅហើមរដូករណែលទៅឯនេះខ្លាចហ៊ីដើរមកចំប្លុកព្រៃខ្មោចយាយខ្លាចចំបកក្រោយដែលជាងទេវតាដែលនៅព្រៃនឹងក៏បង្ហាញខ្លួននៅឃើញស្រែកប្រាប់ថាអ្នកអើយកុំបកក្រោយអ្នកឯងធ្វើដំណើរទៅចុះអ្នកឯងកុំខ្លាចអីអ្នកមានបុណ្យដូចអ្នកឯងខ្ញុំនៅថែអាសាកាពីហើយអ្នកឯងធ្វើដំណើរទៅអនាថបណ្ឌកសេដ្ឋីលឺទៅប៉ុណ្ណឹងទៅដូចជាវាស្វាងពេញភ្លឺចាស់មានកម្លាំងដើរទៅទៀតទៅដល់វត្តកន្លែងព្រះអង្គគង់ព្រលឹមស្រាងស្រាងព្រះអង្គប្រមើលមើលនិស័យសត្វតាំងពីមុខកណ្ដកត់រហូតទៅដល់កណ្ដាប់ចក្រវាលពេលនោះឯងព្រះអង្គក៏ចេញមកគង់ខាងក្រៅព្រះអង្គជ្រាបនិស័យថាស្ទាត់តៈនឹងមកហើយគង់ដើមឈើខាងក្រៅវត្តចាំស្រាច់ឯនេះដើរទៅដល់ប៉ងហៅថាស្ទាត់តអ្នកចូលមកអនាថបណ្ឌកសេដ្ឋីឆ្ងល់ថាយីហើយលោកអង្គនេះមិនក៏ដឹងឈ្មោះឯងស្គាល់ឈ្មោះដើមរបស់ខ្ញុំទៀតប្រហែលជាអង្គនឹងហើយជាព្រះសម្ពុទ្ធនោះក៏ចូលទៅថ្វាយអង្គមពុទ្ធបានព្រះអង្គសម្ដែងធរឲ្យស្ដាប់ធរហើយក៏ជ្រះថ្លាថ្វាយខ្លួនជាឧបាសករួចស្រេចហើយក៏និមន្តព្រះសង្ឃមកទទួលទានទទួលចង្ហាន់ហើយក៏បែកគំនិតគិតចង់កសាងវត្តត្រឡប់ទៅឯក្រុងសាវត្ថីវិញទៅទិញដីពីឈ្មោះជេតជាម្ចាស់ដីជេតនោះថាណ៎ឯងចង់បានដីយកមាសមកក្រាលចង់បានប្រមាណយកមាសមកក្រាលឯនេះក៏ដឹកមាសយកទៅក្រាលដើម្បីចង់បានដីគេនឹងតល់តែម្ចាស់ដីគេខាត់ថាបានហើយលែងក្រាលទៀតទុកឲ្យខ្ញុំបានចំណែកបុណ្យខ្លះបានកសាងវត្តនឹងដាក់ឈ្មោះថាវត្តជេតពុនពុនហ្នឹងវាមកពីវណៈមានន័យថាព្រៃហ្នឹងឈ្មោះជេតអ្នកម្ចាស់ឈ្មោះជេតនោះហើយកសាងបានគាត់ធំ4នឹងវត្តហ្នឹងក៏វាកើតមានជាវត្តអារាមក្នុងពុទ្ធសាសនានេះត្រុសពីប្រវត្តិនៃវត្តអារាមដែលកើតមានក្នុងពុទ្ធសាសនាវិសាខាក៏បានកសាងវត្តនិគ្រោធារាមវិសាខាក៏បានកសាងវត្តពពីរាមញាតិរបស់ព្រះអង្គក៏បានកសាងវត្តនិគ្រោធារាមអ្នកមានសិទ្ធិដតីកសាងរហូតញោមញាតិពុទ្ធបរិស័ទនៅស្វាយលើនេះក៏កសាងវត្តស្វាយលើយ៉ាងដែរកើតមានជាសេនាសនៈប្រគុណជាអង្គម្ចាស់ចង់ដឹងទៀតថាសេនាសនៈនឹងបានអានិសង្ឃយ៉ាងម៉េចបានបុណ្យយូរជាងគេវែងជាងគេវែងត្រង់ណាប្រគេនចង្ហាន់លោកឆាន់តែមួយចាននឹងតែមួយថ្ងៃនឹងអស់ហើយបើប្រគេនស្បង់ស្បែកត្រៃជាពរយ៉ាងយូរ6ឆ្នាំអស់ហើយបើធ្វើកត់ប្រគេនលោកអញ្ចឹងមិនដឹងថាប្រមាណឆ្នាំហ្នឹងបើតាមអាត្មាមើលទៅទំហំកត់នឹងមាំទាំអញ្ចឹងស្រួលម្ចាស់កត់នៅមិនបានស្មើកត់ទេម្ចាស់ទៅមុនណាបើអញ្ចឹងទេរបស់ហ្នឹងវាអាចបានផលវែងឆ្ងាយយូរទៅមុខទៀតព្រះគុណជាអង្គម្ចាស់មុននឹងខ្ញុំកណាអធិប្បាយពីអានិសង្ឃនឹងចង់សួរបណ្ដៃជាព្រគុណមកសំណួរពីព្រោះកាលតាំងងារខាងដើមមិញនឹងខ្ញុំកណាថាបើកន្លែងណាមានចងល់សុំសួរវិញហើយព្រគុណម្ចាស់ក៏យល់ព្រមដែរ
ហើយដល់ពេលអញ្ចឹងបើខ្ញុំកណាមិនសួរទេគេថាខុសមាត់ខុសកបើបងគេប្រកាន់ទៀតខុសមាត់ខុសកហ្នឹងគេប្រកាន់ណាបើបងលោកថាយីលោកនេះថាសួរឯងវិញឯងកំពុងតែចង់ឆ្លើយផងមិនឃើញសួរសោះដឹងកាលបានសួរឯងកំពុងតែចង់ឆ្លើយផងព្រមសួរឥឡូវកុំឲ្យលោកតឹងរងចាំកុំឲ្យលោកខ្ញាល់ខុសមាត់ខុសកសួរបន្តិចទៅចុះខ្ញុំកណាឆ្ងល់បន្តិចគេកសាងអូតែលកសាងផ្ទះសំណាក់ដើម្បីអីដែរប្រគុណម្ចាស់សូមនិមន្តឆ្លើយសាធុយីហើយខ្ញុំកណាព្រះអនុថែបរឿងថាប្រកាន់ត្រង់តាគេសួរនឹងអត់ប្រកាន់ទេបើកុំសួរល្អច្រើនជាងអត់មានប្រកាន់អីទេឥឡូវសួរទៅហើយអីធ្វើម៉េចទៅតាមសំណុំពររបស់អនុថែពីខាងដើមលោកសំណុំពរឥឡូវឯកភាពថាទទួលឥឡូវត្រូវតែឆ្លើយទោះខុសត្រូវយ៉ាងណាទោះស្លាប់ទឹកទី1ទី2ទី3ក៏ស្លាប់ទៅចុះណាចឹងក៏សូមឆ្លើយគេធ្វើអូតែលគេធ្វើស្ថាគារគេធ្វើអីផ្ទះសំណាក់ហ្នឹងគេធ្វើដើម្បីអីអីសំណួរហ្នឹងតាមពិតងាយញាតញោមអីប្រគុណម្ចាស់គ្រប់ព្រះអង្គក៏ធ្លាប់តាមស្រួលធ្លាប់បានសឹងផ្ទះសំណាក់ហ្នឹងទៅទៀតចឹងហើយអនុថែបើឲ្យគេធ្លាប់ញោមធ្លាប់ហ៎សឹងតែសំណាក់នឹងសន្តាគារនឹងហើយដឹងថាគេធ្វើដើម្បីអីធ្វើដើម្បីធ្វើដើម្បីគេដេកនៅហ្នឹងហើយភ្ញៀវបើគេរត់អ្នករើស៊ីគេធ្វើឲ្យភ្ញៀវចូលសម្រាអីចឹងទៅហ្នឹងក៏វាមានអីទៅក្រៅអំពីហ្នឹងឯងគ្មានលើសហ្នឹងទេអញ្ចឹងខ្ញុំកណាឆ្លើយបានតែប៉ុណ្ណឹងអនុថែសូមនិមន្តទទួលបើនិយាយពីបន្ទុកវិញស្តៀងពងទាញោមញាតពុទ្ធបរិស័ទលោកថាគេធ្វើទស្សនៈធ្វើអូតែលហ្នឹងដើម្បីតែឲ្យគេសម្រាកឲ្យគេនៅហ្នឹងណាគ្មានអីលើហ្នឹងណាតាមពិតខ្ញុំកណាថាមិនត្រូវទេគេធ្វើទស្សនៈគេធ្វើអូតែលហ្នឹងដើម្បីរលុយវាជាមុខលបគេមួយគេរលុយតាបើដូចថាយើងធ្វើស្រែដើម្បីយកស្រូវមិនមែនធ្វើស្រែយកអីទេហើយដល់គេធ្វើផ្ទះសំណាក់គេធ្វើដើម្បីរកលុយបើកាលណាមានភ្ញៀវចូលមកសម្រាកនៅច្រើនគេបានលុយច្រើនភ្ញៀវមកតិចគេបានលុយតិចយាយយាយនៅអាមេរិកនៅបារាំងខ្លះគាត់ថាគាត់ទិញដីຕົកជាពិសេសនៅបារាំងគាត់ដាំដើមឈើតំណាំពេលគាត់អត្រែតទៅលែងធ្វើការកាត់គាត់លក់តែតំណាំគាត់ក៏ចិញ្ចឹមខ្លួនរស់ហើយយាយខ្មែរខ្លះទៀតគាត់ថាគាត់បានផ្ទះសំណាក់បានដល់អូតែលហ្នឹងពេលគាត់អត្រែទៅគាត់ចាំយកទៅលុយថ្លៃឈ្នួលផ្ទះសំណាក់ហ្នឹងក៏បានដែរអញ្ចឹងមានន័យថាផ្ទះសំណាក់ហ្នឹងវាជាឧបករណ៍មួយសម្រាប់រកលុយឲ្យម្ចាស់វាហើយចុះយើងកសាងផ្ទះសំណាក់ពីក្រោយខ្នងប៉ុណ្ណាណីដែលយើងហៅថាកុដិនេះយើងកសាងរកអីដែររកលុយដែរកសាងរកបំហើយបើកសាងរកបំយើងធៀបគ្នាមើលបើគេកសាងរលុយតែមានមនុស្សមកច្រើននៅច្រើនម្ចាស់ផ្ទះបានលុយច្រើនហើយយើងកសាងយកបន់អញ្ចឹងដែរបើមានប្រសងមកគង់នៅច្រើនមានគេប្រើប្រាស់ច្រើនយើងក៏បានបន់ច្រើនដែរពីព្រោះយើងចាស់ហើយជួនកាលជាប់រវល់ធ្វើស្រែធ្វើចំការធ្វើច្បារធ្វើដំណាំជីកចុកដីដាំពូជនានាភ្ជួររាស់ដកស្ទូងគ្រប់វេលាកម្រមានគ្រាមកវត្តមកវាទាំងយាយទាំងតាសិតទៅរវល់ដល់ការងារអញ្ចឹងទៅវាច្រើនពេកមិនសូវជាមានពេលធ្វើបុណ្យយើងមានប្រដាប់ធ្វើបុណ្យមកយើងដោយគេប្រដាប់រលុយឲ្យមិញអញ្ចឹងណាទស្សនៈគេរលុយឲ្យម្ចាស់គេដែរហើយយ៉ាងណាយើងធ្វើកត់ហ្នឹងយើងមិនបានមកធ្វើប៉ុនមែនក៏ប៉ុន្តែបើយើងជាប់រវល់កត់ហ្នឹងជួយរកប៉ុនឲ្យយើងបើមានគេមកនៅច្រើនយើងក៏បានប៉ុនច្រើនពីព្រោះគេធ្វើយកលុយយើងធ្វើអត់យកលុយទេយើងបកកាយចោលដើម្បីយកប៉ុនអីចេះតំមតអស់មកជាតិកត់ហ្នឹងមិនដឹងគេនៅប្រមាណអង្គមិនដឹងគេនៅប្រមាណ3មិនដឹងគេប្រើប្រាស់ប្រមាណសាយើងបានប៉ុនរហូតអញ្ចឹងកសាងកត់បានប៉ុនទាំងយប់បានប៉ុនទាំងថ្ងៃទេវតាមួយចូលទូលសួរព្រះអង្គក្នុងសត្វតមៈសូត្រទី7ទេវតាសាំងយុទ្ធសគាធវៈក្នុងគម្ពីរសាំងយុទ្ធនិកាយថាបបិទ្ធព្រះអង្គដោយចម្រើនឲ្យអវ័យឈ្មោះថាឲ្យគ្រប់មុខឲ្យទានអវ័យឈ្មោះថាឲ្យទាននឹងគ្រប់មុខទាំងអស់
ព្រះអង្គសម្ដែងប្រាប់ថាយោទតិតិឧបាសយ៉ងថាណានាឲ្យទីសំណាក់ថាអាស្រ័យយោចៈសពតតោហោតិយោទតិតិឧបាសយ៉ងណានាឲ្យទីសំណាក់ទីផាអាស្រ័យនឹងនឹងឯងឈ្មោះថាឲ្យគ្រប់មុខទាំងអស់ឲ្យគ្រប់មុខរបៀបម៉េចឈ្មោះថាឲ្យបាយគេហូបឲ្យជំងឺគេជាឲ្យសពុតខោអាវគេក៏ថាបានឲ្យរបៀបម៉េចទៅណោះឧបមាថាយើងហូបនំបច្ចុកក្តៅថ្ងៃក្តៅហើយធ្លុបក្តៅលហៈក៏ហូបមិនឆ្ងាញ់ហូបបាយហាលភ្លៀងក៏ហូបមិនឆ្ងាញ់តលចូលមកក្នុងមលុបអញ្ចឹងទៅបានវាឆ្ងាញ់យាយឧបមាអ្នកជំងឺអញ្ចឹងជួយបាយឆ្ងាញ់មកមុខណាជួយបាយគេឲ្យឆ្ងាញ់ជួយចង្ហាន់អ្នកជំងឺអញ្ចឹងដែរបើគ្នាឈឺកំពុងឲ្យញ័រតត្រន់ឲ្យដើរដេកហាលភ្លៀងមិនអញ្ជាតលយកមកចូលក្នុងមលុបអញ្ចឹងមានន័យថាជួយថ្នាំដល់អ្នកជំងឺដែរហ៎អញ្ចឹងបើយើងកំពុងតែលងាអត់មានសពុតខោអាវអីបើយើងចូលក្នុងបន្ទប់បិទទ្វារចិត្តចិត្តទៅវាហប់ទៅវាអត់អីទៅដប់ក៏វាងុំស្រួលដែរអញ្ចឹងឈ្មោះថាជួយសពុតខោអាវដែរអញ្ចឹងញោមញាតពុទ្ធបរិស័ទតនេះហើយឈ្មោះថាជួយគ្រប់មុខឲ្យបានគ្រប់មុខទាំងអស់ទេវតានោះសួរព្រះអង្គទៀតថាកេសង្តិវិចរិតតោចសទាបញ្ញាបវត្តតិធម្មដ្ឋាសិលសម្បណ្ណោកេជនីសក្កគិមិណូបបពិតព្រះអង្គដ៏ចម្រើនណោយបំណរមែចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាបុគ្គលពួកណាដែលបរិបូរដោយធម៌ប្រកបដោយសីលនិងទៅកាន់ឋានសួគ៌ទៅព្រះអង្គព្រះសម្មាសម្ពុទ្ធអនុសន្ធិសម្ដែងតបពាក្យទេវតានោះថាអរាមរូបាវណរូបាយេជនីសេតករកាបៈបញ្ចឧតបានញ្ចយេតតន្តិឧបាសយ៉ងទេសង្តិវិចរិតតោចសទាបញ្ញងបវត្តតិធម្មដ្ឋាសីលសម្បណ្ណោទេជនីសក្កគិមិណូមនីលទេវតាបនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះពួកណាអាត្មានឹងធ្វើលំនាំអធិប្បាយតាមគម្ពីរអត្ថសាលនីខ្លះៗជូនញោមញាតទៅតាមពាក្យពេចន៍សម័យបច្ចុប្បន្នទី1ហៅថារាមរូបាអ្នកណាដាំដើមឈើជាលំអមានតាំងពីជាបាពីជាបីមេលតីមហាហងតយងយុទ្ធផ្កាផ្កានួនស្រីកលាបរុំដួលម៉ោង3ម៉ោង4ម៉ោង10អីជាដើមអញ្ចឹងទៅហើយដល់អញ្ចឹងអ្នកណាដែលគេចូលមកឃើញផ្កាឃើញភ្ញីជារបស់ស្រស់ស្អាតធ្វើឲ្យចិត្តរីករាយបានគេឲ្យឈ្មោះថាវត្តអារាមអារាមរាមកន្លែងដែលចូលមកធ្វើចិត្តឲ្យរីករាយមានដាំដើមផ្កាជាលំអហើយបើអត់មានសួនច្បារទេមានតែវត្តវាអត់អារាមអញ្ចឹងអ្នកណាដាំដើមផ្កាវត្តហ្នឹងនឹងឯងហើយឈ្មោះថាបានបនទាំងយប់បានបនទាំងថ្ងៃបានបនរាល់ថ្ងៃរហូតតទៅអ្នកខ្លះជួយបោះសម្អាតវត្តអារាមទៀតបានអានិសង្ឃនឹងឯង5យ៉ាងទៀតទី1ខ្លួនឯងជ្រះថ្លាទី2អ្នកដតីជ្រះថ្លាទី3ទេវតារមែងថែអាសាការពារស្រឡាញ់ជីមិតជាមរៈខ្លៅជាមួយនឹងទេវតាហើយមួយទៀតក្រោយពីយើងស្លាប់ទៅបានទៅកើតក្នុងឋានសួគ៌ដល់តែយើងចុះត្រឡប់មកវិញមកកើតជាមនុស្សបានរូបស្អាតដាច់គេអានឹងដោយសារអ្នកបោះសម្អាតក្នុងវត្តទៀតផងឯណោះឯចំណែកខាងទី2លោកថាវនៈរូបានណាដាំដើមឈើព្រៃធំធំមានរាំងមានខ្ទុំមានកគីមានបេងមាននាងនួនច័ន្ទម៉ាក់ប៉ែនកូលែនលាំងសាតចឹងទៅសម្រាប់គេមលុបជ្រកកោនថៃអាសាព្រៃឈើគេមានស្រាប់ក៏ដោយដាំថ្មីក៏ដោយសម្រាប់ជាលំអជាទីជំរកជ្រកកោនគេថាបុណ្យរមែងកើតទាំងយប់ទាំងថ្ងៃដល់បុគ្គលបែបនឹងមួយទៀតហើយមួយទៀតយេជនីសេតុការកាអ្នកណាកសាងកុតកសាងសាលាកសាងព្រះវិហារផ្លូវថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យចេញថ្លៃចំឡងទុកដោយគេជាដើមបុគ្គលនេះឯងរមែងបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃទៀតឧបបានញ្ចណនាឲ្យទឹកជីកស្រះជីកដងធ្វើអាងធ្វើបឹងធ្វើស្ទឹងធ្វើបួជួរទលេអ្នកខ្លះទិញពីងទិញប៉ោតទិញឡាំងទិញកថាងទិញធុងទិញកដងទិញដបទិញក្អមសម្រាប់គេដាក់ទឹកគេងូតគេផឹកគេប្រើប្រាស់ទាំងយប់ទាំងថ្ងៃបានបន់ទាំងយប់ទាំងថ្ងៃនឹងមួយទៀតបើអញ្ចឹងចង់ក្រោយព្រះអង្គថាទីឧបស័យណានាឲ្យទីសំណាក់ទីផាអាស្រ័យដូចជាកុដដូចជាសាលាដូចជាព្រះវិហារបឋនោបច្ចេតីបស្រីព្រះមហាពុទ្ធិព្រឹកនឹងនឹងរមែងបានបន់នឹងទាំងយប់បានបន់នឹងទាំងថ្ងៃដូចសេចក្តីប្រាថ្នានិយាយចឹងបាននឹកឃើញរឿងថាបានបន់ទាំងយប់នឹងបានណាម៉េច
យើងនៅផ្ទះឯណោះពេលយប់ប្រឡប់អង្គុយបុកមលុងកប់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 នឹកឃើញថាអើអញឲ្យបានទៅប៉ុននិវត្តស្វាយលើកសាងកត់គេដែរត្រេកអរកើតទាំងយប់នឹងស្រាប់តែបានប៉ុនមកកើតថែមទៀតពេលថ្ងៃស្រាប់តែដើរមកតាមផ្លូវក៏លេចឃើញកត់ដោះស្រស់សង្ហាតដែតតដំស្កំស្កៃមានកំពូលមានតបូលខ្ពស់កប់ទៅអាកាសវេហានុភាលីត្រេកអរក្នុងចិត្តដឹករាយថាអើកត់នឹងអញបានចេញលុយកសាងគេដែរត្រេកអរជ្រោចបានប៉ុនមកជ្រោចថែមទៀតហើយជួនកាលទៅទៀតទៅឃើញរូបថតឬក៏គេដឹកគេជូនដើរទៅណាកំពុងតែពេលថ្ងៃកំពុងតែធ្វើការនឹកឃើញពេលថ្ងៃនឹកឃើញវត្តធ្វើដំណើរកាត់វត្តស្វាយលើឬក៏ធ្វើស្រែចម្ការច្បារដំណាំកំពុងតែស្ទុំកំពុងតែដកងាកមកក៏លែងឃើញវត្តអឺវត្តហ្នឹងអញបានចូលកសាងកត់ត្រេកអរក្រើតបានមកក្រើតទៀតតំណឹងហើយបានគេថាត្រេកអរយប់បានប៉ុនយប់ត្រេកអរថ្ងៃបានប៉ុនថ្ងៃអាហ្នឹងគេហៅថាប៉ុនកើនទឹកយប់កើនទាំងថ្ងៃដល់បុគ្គលណាដែលបានកសាងទីឧបស័យនឹងឯងបានរហូតបានយូរជាងគេបានវែងជាងគេបានទាំងយប់បានទាំងថ្ងៃបានច្រើនណាស់និយាយពីកវំបតិឯនោះគ្រាន់តែក្មេងកបីសោះតែចាំកបីទៅស្រាប់តែឃើញលោកចេញពីព្រៃមកក្រងជាពោទៅឈរហាលក្តៅមានចិត្តជ្រះថ្លាក៏ទៅកាប់មែកជ្រេះនឹង៤ដើមយកមកវាយធ្វើជាមូលប់ដាក់ប្រគេនលោកឲ្យលោកក្រងជាពោអានឹងចាត់ទុកថាដូចជាសាលាដូចជារោងមួយដែរដល់ទៅពេលមេឃភ្លៀងមកដិតដាមដោយស្នាមផុកជ្រំវានាំជាប់ប្រឡាក់ដល់ជាយជ័យវកវំបតិឃើញអញ្ចឹងក៏អញ្ជូនដីខ្សាច់យកទៅចាក់ប្រថាប់សសាប់វាឲ្យខ្ពស់ផុតទឹកដើម្បីងាយស្រួលលោកឈរក្រងជាពោទៅវាមិនប្រឡាក់អានិសងប៉ុណ្ណេះធ្វើឲ្យកវំបតិដែលជាក្មេងកបីនោះកើតកានចម្រើនទៅជាមនុស្សរុងរឿងរកស៊ីមានបានកើតកាលវាលគុំតិចតិចុំរហូតដល់ស្លាប់ទៅបានទៅកើតក្នុងឋានសួគ៌ទេវលោកឯណោះមានវិមានផុសហើយមានដើមកັບប្រព្រឹត្តផុសចាំនឹងគ្រប់ទិសទាំងអស់បាននៅកន្លែងទីរមណីដល់តិចតិចុំម្ដងម្ដងស្កំស្កាយជាទីបំផុតដោយសារអានិសងអីញោមមើលគ្រាន់តែកសាងទីសនាសនៈត្រឹមតែមេជ្រះ៤ដើមប៉ុណ្ណឹងផងដល់ទៅពេលអស់មកចន្លោះពុទ្ធសាសនាពុទ្ធយើងត្រាស់ដឹងឡើងក៏បានប្រទេសហ្នឹងក៏បានចុះមកជាមនុស្សកើតជាមនុស្សបានបួសបួសហើយព្រះអរហន្តទាំងឡាយលោកយើងសពថ្ងៃពេលឆាន់ចង្ហាន់ពេលថ្ងៃហើយអង្គខ្លះទៅសឹងឲ្យពហិអង្គខ្លះទៅសឹងឲ្យកត់ក៏បានប្រទេសហ្នឹងតែពេលលោកសឹងទៅសឹងមកផ្លែតឯកលែងទីសនាសនៈរបស់លោកឯតាវតੰងនៅយាមាណោះចាតមហារាជការណោះញោមនៅចាតមហារាជការលោកទៅសឹងឯនោះមកផ្លែតមកផ្លែតចឹងណាទៅសង្កលែងលោកស្រាប់ទៅពេលមួយឃើញទេវតាមួយមកកើតនៅតែឯងណាទេវបុត្រមួយហ្នឹងកើតនៅជាមនុស្សឈ្មោះបាយាសេរីចញ្ញៈបាយាសេស្ដេចប្របាទបាយាសេហ្នឹងធ្វើបុណ្យនឹងខ្ជិខ្ជាមិនគោរពគេមិនគោរពឯងឲ្យទៀនមិនគោរពទៀនសាវកអាមាតទាំងអស់ប្រាថ្នាលែងឲ្យជួបដល់ទៅកើតជាទេវតាកើតជាទេវបុត្រតែម្នាក់ឯងហើយក៏បានបតិឃើញអញ្ចឹងក៏សួរថ្នាក់លោកទេវតាហើយមិនក៏មកកើតតែឯងអញ្ចឹងអត់មានបរិវារថាព្រះអង្គហើយខ្ញុំព្រះអង្គមកកើតគ្មានបរិវារទេពីព្រោះបរិវារគេប្រាថ្នាលែងឲ្យជួបអស់ហើយហើយមិនបានលែងឲ្យជួបថាខ្ញុំព្រះអង្គនឹងធ្វើទៀននឹងវាខ្ជិខ្ជីរបស់ដែលត្រូវឲ្យនឹងដោយមិនគោរពទៀនរបស់ដែលខ្លួនឯងមិនហ៊ាននឹងយកជើងប៉ះផងក៏យកមកធ្វើទៀនឥឡូវគេប្រាថ្នាលែងឲ្យជួបបានមកកើតតែឯងអញ្ចឹងមិនយូរប្រមាណទេវតានឹងក៏ត្រូវប្រអិនចាត់ឲ្យទៅនៅសមុទ្រខ្វាច់ម្នាក់ឯងទៅហើយផ្ដាំតាមកវំបតិមកថាលោកម្ចាស់ប្រាប់មនុស្សផងបើធ្វើបុណ្យធ្វើទានឲ្យគោរពទានកុំឲ្យកើតមកអត់យុះអត់បរិវាមស្រួមស្រួលអត់កូនអត់ចៅទៀតចា៎ញោមញាតពុទ្ធបរិស័ទអញ្ចឹងកវំបតិដែលរងរឿងប៉ុណ្ណឹងដោយសារអីដោយសារតែខ្លួនបានកសាងទីសនាសនៈនិយាយពីទីសនាសនៈមួយទៀតព្រះអង្គត្រាស់ដឹងឡើងទៅនន្ទយឧបាសកឯនោះញោមមើលដែលបានកសាងឡើងក៏បានកើតក្នុងឋានសួគ៌ដែរហើយនឹកឃើញរឿងមួយរឿងអ្នកកសាងកុដិគេហៅថាធនកសិទ្ធិធនកសិទ្ធិពីសម័យព្រះនឹងមានណាស់មានធ្វើវិមានបិទ្ធសិទ្ធិករោភ្លឺជាថ្មភ្លឺសម័យដើមតាំងពីជាង2000ឆ្នាំមុនរបស់របរប្រើក្នុងវិមានសិទ្ធិនោះជារបស់ទំនើបរហូតដល់ស្ដេចពំពិសារនាំព្រះរាជបុត្រគឺអាចប្របាទអាចិត្តសត្រូវនឹងឲ្យទៅលេងផ្ទះសិទ្ធិនឹងទៅអាចិត្តសត្រូវមានកំណត់ថាយីសិទ្ធិនេះមានរបស់របរទំនើបល្អជាងអញជាស្ដេចទៀតអញ្ចឹង
ហើយតើគាត់ធ្វើកម្មអីពីមុនមកញោមញាតពុទ្ធបរិស័ទទាំងឡាយពីអតីតកន្លងមកមាន2អ្នកបងប្អូននឹងបងនឹងទៅបួសហើយប្អូននឹងនៅគ្រប់គ្រងផ្ទះប្អូននឹងចេះតែខាត់ថាបងឯងកុំទៅបួសអីអត់ពីម៉ែពីឪទៅខ្ញុំសង្ឃឹមបងឯងនឹងជួយថែអាសាមើលខ្ញុំហើយបើបងឯងទៅបួសចោលខ្ញុំអញ្ចឹងឲ្យខ្ញុំទីពឹងអីបងឯងនឹងនៅតរឹងទៅបួសថាណឯងនៅផ្ទះទៅអាចធ្វើបុណ្យទានកើតអញ្ចឹងបើណឯងចង់បានបុណ្យណឯងធ្វើបុណ្យទៅណាទ្រព្យសម្បត្តិនឹងក៏យកធ្វើបុណ្យខ្លះទៅប្អូននឹងក៏នឹកឃើញថាបងអញគេនឹងរួចចាក់ទុកហើយអញកព្រាជាតិនឹងបើមិនបានធ្វើបុណ្យនេះអនាគតទៅកព្រាអញ្ចឹងអញធ្វើបុណ្យទៅសួរបងថាធ្វើអីធ្វើកត់ក៏បានធ្វើកត់នឹងថ្វាយប្រគេនដល់ព្រះសង្ឃធ្វើកត់នោះមានគេសុំចូលផងមានអីផងរឿងរ៉ាវវែងឆ្ងាយប៉ុន្តែដល់តែធ្វើកត់នឹងបានស្អាតល្អជាទីរមណីក្នុងសម័យនោះបើឃើញទៅគួរឲ្យស្រឡាញ់ណាញោមហើយមកស្ដាប់ធម៌ទេសនានឹងជ្រះថ្លាណាស់ដាក់កៅមនីមាសពេជ្ររបស់ខ្លួននឹងទៀតពុទ្ធបរិស័ទហើយពេលដែលសម័យក្រោយមកទៀតដាក់កៅមនីបូជាធម៌ដាក់មាសពេជ្រមកជាមួយណានាមកស្ដាប់ធម៌ឲ្យមាសខ្លះណានាក្រខ្វះខាតចែកមាសចែកពេជ្រឲ្យខ្លះដាក់កៅមនីបូជាពធនឹងវាមានអាចោណាមួយនោះវាឃើញកៅមនីនឹងស្អាតវាមកអង្គុយប្រឡំធ្វើអ្នកស្ដាប់ធម៌ដែរចិត្តអង្កលមកចិត្តចឹងទៅណាម្ចាស់នឹងដឹងដែរដឹងថាគាត់នឹងប្រុងយកឥឡូវប៉ុន្តែបើកាលណាទៅស្រែកទៅវាដាច់ធរអញ្ចឹងកំពុងឲ្យប្រុសធរវាធ្វើមិនធ្វើទៅវាប្រឡំយកដាក់ថ្នក់ទៅបាត់ហើយស្ដាប់ធរបដានឹងខឹងបដាពីពួកមនុស្សខ្លះមានអញ្ចឹងដែរជួនកាលលោកទេសនាចប់មកជួយកាន់សាដកជួយកាន់អីលោកម្ចាស់បនស្មានកូនសិស្សលោកហើយលោកនេះស្មានម្ចាស់បនយកទៅបាត់អស់របងត្មងទៅដល់អញ្ចឹងអាចិត្តនៃស្ដាច់សិទ្ធិហ្នឹងសិទ្ធិហ្នឹងខឹងហ្មងនឹកថារបស់នេះវាមិនសមសោះឯងដាក់បូជាបឋមវាមកយកអញ្ចឹងធ្វើបន់តាំងសេចក្តីប្រាថ្នាថារបស់ខ្ញុំព្រះអង្គបើណានាមានចិត្តចង់មកយកបើខ្ញុំមិនឲ្យដាច់ខាតកុំឲ្យយកបានទេសោះញោមមកឲ្យដល់ទៅសេចក្តីប្រាថ្នានឹងបានសម្រេចស្លាប់ទៅទៅកើតឋានសួគ៌នឹងសោយសម្បត្តិទឹកអស់កាលលយូដល់មកកើតជាសេដ្ឋីឈ្មោះធនកសេដ្ឋីមានទ្រព្យសម្បត្តិច្រើនយ៉ាងហ្នឹងនឹងឲ្យជាអានិសង្ឃដែលបានកសាងគាត់ពីជាតិមុនមកពេលដែលប្របាទពំពិសាសគុតបាត់ទៅអាចិនសត្រូវនឹកឃើញគំនិតលោកសេដ្ឋីនឹងមានអញនាំគ្នាទៅវាយទៅដើមយោទះវាមានសេដ្ឋីនឹងសិនលើកតបទៅសេដ្ឋីនឹងគាត់កាន់សលបោសុតគាត់មកវត្តរាល់ថ្ងៃថ្ងៃនេះថ្ងៃឧបោសថគាត់អត់នៅផ្ទះគាត់មកវត្តទៀតឯនោះលើកតបទៅដល់ផ្ទះអកោរគាត់បាត់ពីក្រាំងអញ្ចឹងផ្ទះហ្នឹងវាភ្លឺវាសមនឹងមានទេវតាថែអាសាគាត់ផងហ្នឹងអាចតបសេះតបតម្រៃហ្នឹងបោលទៅវាឃើញរូបវាចាំងពីក្នុងនោះមកវិញដោយអាត្រីក្រមគេដាក់កញ្ចក់ឆ្លោះដបអញ្ចឹងណាដល់ហើយវាឃើញរូបតម្រៃបោលពីនោះមកវិញឃើញអាសេះបោលពីនោះមកវិញវាខ្លាចបោលជន់គ្នាងាប់ប្រដោករណែលទៅរត់ព្រះយកព្រះអាយុស្មានឯនោះគេលើកតបមកនាំគ្នារត់ដល់អញ្ចឹងទៅអាចិត្តត្រូវលោតពីលើខ្នងសេះរត់ម្នាក់ឯងមកជួបជាមួយសិទ្ធិនឹងដើរមកពីវត្តនេះព្រះអង្គមកពីណាវិញហាលោកសិទ្ធិលើកតបដេញវាយគេប៉ុណ្ណឹងហើយមកសួរគេថាមកពីណាទៀតទេខ្ញុំព្រះអង្គមានលើកតបដេញវាយណាខ្ញុំព្រះអង្គមកពីវត្តតាហេលើកតបដេញវាយគេច្បាស់ប៉ុណ្ណឹងថាមកពីវត្តសង្ស័យព្រះអង្គទៅយកទ្រព្យសម្បត្តិខ្ញុំហ៎អើមែនហ្នឹងឯងយើងទៅយកទ្រព្យសម្បត្តិឯងហ្នឹងឯងលើកតបដេញវាយយើងធ្វើអីអោព្រះអង្គហើយកុំថាឡើយព្រះអង្គអ្នកណាក៏ដោយបើខ្ញុំថាមិនអោយហើយគឺយកមិនបានទេយើងមិនជឿឥឡូវខ្ញុំព្រះអង្គខ្ញុំមានអញ្ជៀនសោកអញ្ជៀននឹងម្រាមដៃអញ្ចឹងព្រះអង្គដោះយកចុះបើខ្ញុំមិនអោយព្រះអង្គដោះមិនបានអាចជាត្រូវលោតផ្លោងកំពស់ប្រហែលជា6ម៉ែត្រអញ្ចឹងលោតផ្លោតដកយកអញ្ជៀននឹងមកទំហឹងអត់ល្បោតប្រឹងអ្ហ្មិចក៏ដកយកមិនបានបានថាអូណែឯងពិតជាមានអំណាចខ្លាំងប៉ាកែមែនចឹងបានអាចទៅត្រូវដោះខ្ញុំដោះបានដោះភ្លុចយកបានភ្លាមចឹងខ្ញុំប្រាប់ថាបើសិនជាខ្ញុំមិនអោយទៅណានាទេគឺអត់មានណានាយកបានទេរបស់ខ្ញុំព្រះអង្គដោយសារជាបុណ្យរបស់ខ្ញុំព្រះអង្គដែលខំកសាងចឹងទៅបាននិយាយរឿងរ៉ាវប្រាប់ថ្វាយរាជសម្បត្តិថ្វាយអីទៅស្ដាច់ហើយទៅក៏បានឲ្យជ្រះថ្លាឡើងថានេះហើយគឺជាអានិសង្ឃអ្នកដែលគេបានកសាងគាត់ជាទីសនាសនៈពីមុនមកយ៉ាងហ្នឹងហ៎ញោមអាចដូចជារាល់ថ្ងៃហ្នឹងអនាថបណ្ឌកសេដ្ឋីទៅនៅឯដោះសិតអីនឹងវិសាខាទៅនៅឯនិមមានរតីសិទ្ធិអ្នកកសាងគាត់កសាងវត្តវារាមបើសិនជាអ្នកទាំងនឹងចុះមកវិញទ្រព្យសម្បត្តិគ្មានលេខដាក់ទេ
ឯចឹងប្រគុណជាអង្គម្ចាស់អានិសង្ឃសេនាសនៈទាននេះវាវែងឆ្ងាយណាស់ច្រើនណាស់មិនអាចសំដែងរៀបរាប់ឲ្យអស់បានទេសំដែងប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសបើត្រូវយកចោះបើខុសដកចេញឆ្លើយឡើងវិញខ្លួនព្រះអង្គឯងសូមនិមន្តជ្រាបសន្ទរង្ខោវៈអនុថេឥឡូវនេះប្រគុណម្ចាស់អនុថេឆ្លើយនឹងត្រូវហើយត្រង់ហើយចំសេចក្តីដែលខ្ញុំកូណាមហាថែក្តីពុទ្ធបរិស័ទក្តីក៏ពេញចិត្តពេញថ្លើមល្មមអាចទទួលយកបានចំពោះការបកស្រាយអំពីអានិសង្ឃនៃសេនាសនៈទានពីប្រគុណម្ចាស់ដែលជាអនុថែចឹងរឿងសេនាសនៈទាននេះខ្ញុំកូណាបានស្ដាប់តាំងពីការបកស្រាយពីដើមរហូតដល់ចប់នេះគឺតាក់ទងទៅត្រឹមគាត់ទេចុះពុទ្ធបរិស័ទដែលលោកកសាងខ្លោងទ្វារនេះចាត់ចូលជាសេនាសនៈទានឬក៏ចាត់ចូលជាទានអ្វីដែរអនុថែហើយខ្លោងទ្វារមានន័យថាម៉េចសូមវិសាជនីមានកសាងខ្លោងទ្វារដែរញោមហ៎មានឆ្លងខ្លោងទ្វារដែរអត់អត់មានទេដូចជាអត់មានខ្លោងទ្វារទេប្រគុណម្ចាស់ខ្លោងទ្វារមានន័យថាមេនៃទ្វារពូខ្លោងខ្លោងហ្នឹងវាខ្លាយមកពីខ្លោញមុនសម័យអង្គរគេហៅខ្លោញសម័យអង្គរគេហៅខ្លោញក្រោយមកទៀតខ្លាយមកជាខ្លោងបើតាមសាលាចរិតនៅតាមអង្គរវត្តយើងហ្នឹងគេហៅខ្លោញភូមិខ្លោញស្រុកអាហ្នឹងមេស្រុកមេភូមិជំនាន់ដើមហ្នឹងឯងអញ្ចឹងបើខ្លោងទ្វាហៅថាមេនៃទ្វាប៉ុន្តែកម្មវិធីនេះឃើញតែសម្ពោធឃើញតែឆ្លងកត់ទេវាដូចជាអត់ឃើញខ្លោងទ្វាទេសូមនិមន្តជ្រាបសាធុបានខ្ញុំកណាអ្នកឆ្ងល់អនុថែអនុថែបកស្រាយតើជាសេនាសនៈអីដែរឬក៏ជាទៀនក្រៅអំពីសេនាសនៈឲ្យអនុថែបញ្ជាក់ជូនញាតិញោមជាទីសន្តាប់កណាសូមរតនានិមន្តបន្ថែមជាឱកាសសេនាសនៈរាប់ចូលក្នុងទីសេនាសនៈដែរសូមជ្រាបសាធុអញ្ចឹងពុទ្ធបរិស័ទទាំងអស់ក៏បីជ្រាបតាក់ទងទៅនឹងសេនាសនៈទាំងអស់តាំងពីរបងតាំងពីខ្លោងទ្វារគឺសិតសឹងទៅជាសេនាសនៈអញ្ចឹងសំនួរដែលខ្ញុំកណារនឹងសួរជាបន្តបន្តតាក់ទងនឹងសេនាសនៈនឹងបន្តិចទៅទៀតគឺតាក់ទងទៅនឹងពុទ្ធិការរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្នកឲ្យនៅសេនាសនៈទានឈ្មោះថាជាអ្នកឲ្យនៅប្រយោជន៍គ្រប់យ៉ាងមើលពាក្យថាប្រយោជន៍គ្រប់យ៉ាងដែលកើតអំពីសេនាសនៈទានប្រយោជន៍ត្រង់ណាអនុថែសូមវិសាជនីប្រយោជន៍គ្រប់យ៉ាងដូចលើកឡើងខាងដើមបាញ់មាញ់ប្រគុណម្ចាស់ឲ្យជាចង្ហាន់បណ្ឌបាតឲ្យគេឆ្ងាញ់ក៏មានឲ្យគេបានជ្រកមលុបស្រួលកុំឲ្យក្តៅស្អុះក៏មានកុំឲ្យលងាក៏មានហើយឲ្យគេជាជំងឺក៏មានអាស្រ័យហេតុនេះលោកថាសេនាសនៈទានឬវិហារទានរមែងបាននៅគ្រឿងកាពី10យ៉ាងបាននៅធរ2បាននៅព្រះនិព្វាន1ញោមញាតពុទ្ធបរិស័ទឲ្យសេនាសនៈទានបាននៅគ្រឿងកាពីទាំង10យ៉ាងគឺកាពីពីកម្ដៅកាពីពីត្រជាក់ពីលងាពីរបោមពីមូសពីខ្យល់ពីភ្លៀងពីសត្វល្អិតតូចសត្វធំសត្វពស់តូចពស់ធំសត្វមរឹតកាចជាដើមឡើងទៅអូចឲ្យនៅកន្លែងពីរគឺជាលេណឋានសម្រាប់ជ្រកកោនផងគឺជាកន្លែងសម្រាប់គោរពប្រតិបត្តិធម៌ផងបាននៅធម៌ពីរទៀតគឺបានវិបស្សនាធម៌និងឈានធម៌ហើយបាននៅធម៌មួយទៀតគឺនិព្វានធម៌គឺជាកន្លែងរំលត់ទុក្ខប្រតិបត្តិចេញពីកន្លែងហ្នឹងអញ្ចឹងឲ្យធ្វើឲ្យម្ចាស់អ្នកកសាងសេនាសនៈហ្នឹងរមែងបាននៅផ្ទះធំទនុំខ្ពស់ស្លាប់ទៅកម្មង្សតេវិភជ្ជតិយតិទាំងហើយណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់ចាត់ចែងបែងចែកសត្វឲ្យថ្លៃថ្នូរនិងខ្ពស់ទាបអញ្ចឹងអ្នកណាមានពូជសេនាសនៈកម្មវិចាត់ចែងថាអើយាយនឹងដាំពូជសេនាសនៈឲ្យអត់អូគាត់ដាំអើបើដាំមានសេនាសនៈអាចបើមិនបានដាំពូជទេគេរុញទៅកើតកន្លែងអត់មានសេនាសនៈបានជាអ្នកខ្លះកើតនឹងពនុកជាបើងទៅអ្នកខ្លះកើតទៅក្រុមជាក្រានទៅអ្នកខ្លះក្បែរភ្នក់ទៅហើយគេចងហាលថ្ងៃនៅហាលថ្ងៃគេចងក្រុមមលុបនៅក្រុមមលុបទៅខ្លួនឯងវាអត់មានសេនាសនៈអត់មានសម្លៀកបំពាក់បានជាគេថែមកតុយឲ្យមួយអ្នកខ្លះជើង2អ្នកខ្លះជើង4អ្នកខ្លះមានស្នែងអ្នកខ្លះមានស្លាបប៉ុន្តែគេថែមកតុយឲ្យមួយសម្រាប់បកមូសឯពួកហ្នឹងកើតឡើងក៏អត់មានផ្ទះជាកម្មសិទ្ធិទេអញ្ចឹងក៏វានៅតែជាមួយយើងដែរហ្នឹងឯង
ឯចឹងបើសិនជាយើងមានពូជសនាសនៈជាកម្មសិទ្ធិកើតឡើងបានផ្ទះធំទលំខ្ពស់សបោទីកន្លែងវាមានឋានជំរកជ្រកកោនសបោដីធ្លីស្រែចំការអញមួយយ៉ាងមានតាបីតាដូនតាម៉ាកងចឹកចែសោហៀទាអ៊ីពេកើសោអឹមសឹមអានអានដែលបាក់បែកចែកឋានទៅលោកខាងមុខក៏មិនដឹងថាលោកទៅនៅកាលណាបើយើងបានធ្វើបុណ្យអញ្ចឹងក៏ទឹះទៅវាកើតជាសនាសនៈជាវិមានទឹកដល់លោកផងដែរឯខ្លួនយើងផ្ទាល់ឯណេះគ្រឿងការពារទាំង10រមែងយើងកើតឡើងបរិបូរដោយយុសបរិបូរដោយស័កមានស្រីស្នំក្រមការអ្នកបំរើឆ្វេងអ្នកបំរើស្ដាំមានទីប្រឹក្សាមានទាំងសេនាមាត្យឬក៏របស់ជាអង្គរៈថែអាសាការពារទាំងទីពនិកោអមរទេវតាគ្រប់កលែងក៏ថែអាសាយើងបានសុខអញ្ចឹងដែរនេះជាអានិសង្សេនាសនៈរាប់មិនអស់ទេប្រគុណម្ចាស់សូមជ្រាបសាធុជ្រាបហើយអស់ចងល់ហើយតកតងនឹងសេនាសនៈនេះទីជាបន្តបន្ទាប់នេះនឹងលើកយកកម្មទី2មកសម្ដែងដែលជាការផ្សារភ្ជាប់គ្នានៅក្នុងកម្មវិធីបន់ថ្ងៃនេះគឺតកតងទៅនឹងការឆ្លងមើលអនុថែពាក្យតែឆ្លងមានន័យថាម៉េចហើយឆ្លងសំដៅដល់ការឆ្លងនឹងការប្រព្រឹត្តនៅកម្មដូចម្ដេចខ្លះសូមមិសច្ចនីពាក្យថាឆ្លងមានន័យថាចេញពីកន្លែងមួយទៅកាន់កន្លែងមួយទៀតអានឹងគេហៅថាឆ្លងដូចយើងនៅត្រើយម្ខាងហើយមកដល់ត្រើយខាងនេះអានឹងផ្លាស់ទីចេញដំណើរពីកន្លែងមួយផ្លាស់ទីមកកាន់កន្លែងមួយទៀតអានឹងគេហៅថាឆ្លងឆ្លងនឹងសំដៅទៅលើកម្មវិធី2យ៉ាងសម្រាប់បន់ឆ្លងមានកម្មវិធី2យ៉ាងសូមជ្រាបបន់ឆ្លងមានកម្ម2យ៉ាងហើយ2យ៉ាងនឹងស្អីខ្លះសូមនិមន្តប្រាប់គេហៅថាសម្ពោធ1គេហៅថាឆ្លង1សូមជ្រាបសម្ពោធនោះគឺសំដៅដល់កម្មដូចម្ដេចដែរសូមវិសច្ចនីពាក្យថាសម្ពោធមកពីសម្ពោធៈសម្ពោធនៈមានន័យថាសម្រេចព្រមសម្រេចដោយប្របីសំដៅទៅលើសមិទ្ធផលដែលឃើញនឹងភ្នែកអានឹងផ្នែកខាងអាណាចក្រអ្នកគ្រប់គ្រងស្រុកភូមិប្រទេសដែលដឹកនាំប្រជាជនពុទ្ធបរិស័ទនៅក្នុងចំណោះរដ្ឋបាលដែនដីរបស់ខ្លួនយើងកសាងបានស្អីខ្លះសម្រេចជាលទ្ធផលទោះបីការដឹកនាំកសាងពីប្រសងអាចារ្យគណៈកម្មការដោយការតស៊ូនឿយហត់អត់ឃ្លានលំបាកតោកយ៉ាកវេទនាកំព្រាកំសត់មេឃភ្លៀងភក់រលឹមពពិចងឹតពពិញពពើមលឹមពពេចពបាច់គេរិះគន់គេស្ដីគេថាខ្លួនវ័យចាស់ជរាមកធ្វើទៅជួនកាលគេសរសើរជួនកាលគេថាអើយឪឯងខ្ញុំប្រាប់ថាកុំឲ្យទៅធ្វើឥឡូវគេថាឪឯងកេងលុយគេទៀតណាអាលុយហត់អត់បានលុយកាក់ប្រាក់ខែហើយគេចោតឪឯងថាអញ្ចេះថាអញ្ចោះក៏នៅតែខិតខំតស៊ូទោះបីចាស់ជរាផងថ្ងៃក្តៅផងលុយហត់ផងគេរិះគន់គេស្ដីគេថានៅតែប្រឹងដោយចិត្តឆានតៈវិរិយៈវិមង្សាចិត្តនឹងតាំងចិត្តថាធ្វើឆានពាក់ពេញចិត្តវិរិយៈព្យាយាមវិមង្សាពិចារណារហេតុផលបើអញមិនធ្វើទេវាបង្កើតអ្នកថាបបានថាចឹងការខំតស៊ូដោយទឹកចិត្តដ៏មោះមុតតាំងពីចាប់ផ្ដើមធ្វើមកណោះដូចជាក្នុងនេះបានបញ្ជាក់ប្រាប់ឲ្យកសាងយូរឲ្យដែរប៉ុណ្ណាតាំងពីឆ្នាំ2011រហូតបានសម្រេចជាស្ថាពរប៉ុណ្ណឹងតស៊ូតលតបានសម្រេចដោយទឹកចិត្តមោះមុតដូចជាផ្លែកន្ត្រៃដែលកាត់ទៅលើកណាត់អញ្ចឹងឯងបានសម្រេចជាលទ្ធផលជាផ្លែផ្កានិងសម្ពោធប្រគុណម្ចាស់សូមជ្រាបសាធុអបគុណណាស់អនុថែពិតជាប្រកែពិតជាដោយពាក្យគេថាមែនគេថាអនុថែនឲ្យតែនិមន្តឆាន់ស្លាហើយទេសនាព្រោះហ្នឹងហ្មងមិញដូចជាអត់បានឃើញនិមន្តឆាន់ស្លាញោមអញ្ចឹងសម្ពោធហ្នឹងគឺមានន័យដោយអនុថែបានបកស្រាយចុះពាក្យថាឆ្លងនោះមានន័យថាម៉េចដែរកម្មប្រព្រឹត្តទៅដូចម្ដេចសូមវិសច្ចនីពាក្យថាឆ្លងមានន័យថាថាម៉េចឆ្លងមានន័យថាចេញពីកន្លែងមួយទៅកាន់កន្លែងមួយទៀតដូចជាយើងទៅដល់នៅលឿងឡើងជិះលើសាឡាងគេដាក់ទៅត្រយម្ខាងអានឹងឆ្លងសាឡាងឆ្លងវាមានឆ្លងផុតលោកនិងឆ្លងក្នុងលោកអាចឆ្លងក្នុងលោកនឹងឆ្លងសាឡាងឆ្លងទលេឆ្លងកំពង់ទេឈូងឆក់ច្រកជ្រោះច្រងឆ្លងដងអូឆ្លងស្ពានកំពង់ក្តីជាដើមអានឹងឆ្លងដែរប៉ិនតែឆ្លងនឹងវានៅតែក្នុងលោកឯងរីឯឆ្លងផុតលោកដោយសារការធ្វើបន់ឆ្លងសម្រេចថាខាងក្រៅសមិទ្ធផលសម្រេចឯងប៉ិនតែក្នុងចិត្តយើងនឹងសម្រេចឯងអត់
អញ្ចឹងវាមានកម្មវិធី2កម្មវិធីសម្ពោធគឺសមិទ្ធិខាងក្រៅកម្មវិធីឆ្លងគឺក្នុងចិត្តយើងឯណោះវិញតើចិត្តយើងនឹងបានសម្រេចបានដាច់សាឡាហើយឯនៅអញ្ចឹងឆ្លងនឹងគឺសំដៅទៅលើក្នុងចិត្តឲ្យដាច់សាឡាសំដៅថាកម្មវិធីមាន7លោកប្រគុណម្ចាស់សូមជ្រាបសាធុជ្រាបហើយចឹងឆ្លងមានដល់7នឹងស្អីខ្លះអនុថែសូមអ្នកវិសាជនីប្រាប់ចង់ដឹង7នឹងស្អីខ្លះឲ្យខ្ញុំកណារាប់ហេកណាបើចង់ស្ដាប់ខ្ញុំកណារាប់ចាំមើលខ្ញុំកណារាប់ឲ្យមើល1 2 3 4 5 6 7រាប់គ្រប់ហើយសូមជ្រាបសាធុនឹកមិនដល់មែនអនុថែរាប់បាន7មែនអេខ្ញុំកណារអត់ចង់ដឹងរឿងថារាប់1 2រហូតដល់7ទេអនុថែចង់ដឹងថាតើ7នឹងមានអ្វីខ្លះសូមឲ្យអនុថែនឹងឆ្លើយប្រាប់ដល់ពុទ្ធបរិស័ទផងសូមរតនានិមន្តអាត្មាចង់ថាទេញោមញាតពុទ្ធបរិស័ទប្រគុណម្ចាស់អង្គនឹងសួរឯណែលិចឯកើតអត់ដឹងទេបលែងនៅនឹងឲ្យរកផ្លូវទៅពេញអត់ឃើញទេញោមញាតពុទ្ធបរិស័ទទាំង7នឹងគឺទី1គេហៅថាឆ្លងនឹងឯងឲ្យផុតពីអញឲ្យផុតពីកំណាញ់ឲ្យផុតពីមច្ឆរិយៈប្រគុណម្ចាស់រួចទី2ឆ្លងនឹងឯងបំពេញចេតនាទាំង3ឲ្យគ្រប់គ្រាន់រួចទី3ឆ្លងនឹងឯងចំឡងទ្រពទុកឲ្យហើយអុយទី4ឆ្លងនឹងឯងគឺសពបនបញ្ចូលបថែមអុយទី5ឆ្លងនឹងឯងអនុគ្រោះដល់អ្នកដែលមិនបានចូលកុតនឹងពីមុនមកអុយទី6ឆ្លងនឹងឯងញ៉ាំងសាមគ្គីធម៌ឲ្យកើតឡើងអុយឆ្លងទី7ឆ្លងនៅលង់វិលវត្តសង្សារមហាធំធេងនឹងឲ្យវិផុតទុកឆាប់ទៅនៅពីនទាំងអស់គ្នាសូមនិមន្តជ្រាបសាធុបានជ្រាបមិនតាន់សើមទេអនុថែអីប្រាប់មហាថែដល់ថាវិញដឹងលេចកើតវាមិនដល់ថ្នាក់នោះទេអីអនុថែសង្ស័យដល់ខ្លួនឯងទេដឹងច្បាស់ណាស់ដឹងតែពហិបុកបែរមុខទៅកើតហើយអត់មានពហិណាបែរមុខមកលេចទេហើយក៏អត់មានពហិណាបែរមុខទៅបងទៅជើងដែរដឹងច្បាស់នៅដឹងលេចកើតប្រហែលជាអនុថែខ្លួនឯងទេអញ្ចឹងឃើញថាអនុថែបានបញ្ជាក់7រាប់ប៉ុន្តែរាប់នឹងមិនទាន់អាចទទួលយកបានទេទី1អនុថែលោកឆ្លើយថាការលះឲ្យផុតអំពីអញនោះតើការលះដូចម្ដេចអនុថែសូមមិសច្ចនីប្រាប់បបិទ្ធប្រគុណម្ចាស់មហាថែដ៏ចម្រើនព្រះគ្រូស្រែហុយរតនគិរីដែនដីមណ្ឌលគិរីស្រុកកោះញែកមកគង់រៀននៅម្ពិញគង់រៀននៅវត្តឋានសង្ស័យតែចេះសត្វឋានទៀតហ្នឹងហើយមិនបាញ់មាញ់លោកថាក្រនតែជ្រាបទេមិនទាន់សើមចុះបើក្រនតែយើងនិយាយទៅពាក្យសម្ដីឲ្យស្ដាប់មិនមិនសើមតើអាចទឹកបានវាសើមហើយពើប្រគុណចង់ឲ្យសើមទឹកនឹងមុខនឹងសុំនិមន្តចាតិចទៅមកជ្រោចតិចទៅមកជ្រោចត្មមចប់អាឡើងទៅសើមប្រភីចពេញហ្នឹងញោមញាតពុទ្ធបរិស័ទនៃថាឆ្លងនឹងបនឆ្លងនឹងអាត្មាស្រាវជ្រាវតាមគម្ពីរផ្សេងផ្សេងយកមកចងក្រងប្រមូលផ្ដុំគ្នាតើឆ្លងនឹងវាមានផលប្រយោជន៍អីខ្លះស្រាវជ្រាវរកមើលទៅគេថាអញ្ចេះវាមានប្រយោជន៍នឹងឯងទី1នឹងថាឆ្លងឲ្យផុតពីអញផុតពីកំណាញ់ឲ្យផុតពីមច្ចរិយៈសំដូចបលីលោកហៅថាឧត្តមដ្ឋានังបតតថាទីហេជាតារោឆ្លងចេញអំពីទីថោកទៀបទៅកាន់ទីអដងអដំក្សេមក្សានទីខ្ពង់ខ្ពស់គេហៅថាឆ្លងទីថោកទៀបនឹងអាម៉េចកាលពីដើមនៅប្រកែប្រកាន់លុយអញរបស់អញកំណាញ់ហួងហែងដល់តែឥឡូវនឹងដាក់កសាងរួចវេដាក់ជាសម្បត្តិសង់ជាសម្បត្តិសាសនាលែងសម្គាល់ថារបស់យើងអាការដែលនៅប្រកាន់ហួងហែងនឹងវានៅជាមច្ឆរិយៈវានៅជាអ៊ីសាវានៅជាមានអ្នកនៅសេចក្តីប្រកាន់បើអញ្ចឹងហើយយើងនឹងឯងលះបង់អាប្រកាន់នឹងព្រោះអាប្រកាន់នឹងវាធរអន់វាអកុសលវាបាបអញ្ច
ចឹងបានយើងឆ្លងចេញឲ្យផុតពីកំណាញ់ផុតពីអញផុតពីមច្ឆរិយៈហ្នឹងឲ្យវាទៅកន្លែងបន់ម្ដងដាក់ជាសម្បត្តិសង់ទៅអានឹងដូចយើងឆ្លងចេញពីថោកទាបទៅកាន់ទីខ្ពង់ខ្ពស់ដូចឆ្លងចេញពីកន្លែងបាបទៅកាន់កន្លែងបន់អញ្ចឹងបាននិយាយពីអ្នកធ្វើកុតហ្នឹងអ្នកដែលឆ្លងហ្នឹងឆ្លងឲ្យផុតពីរបស់អញអញ្ចឹងណាអញ្ចឹងអ្នកធ្វើកុតអ្នកធ្វើបន់ហ្នឹងតែមិនឆ្លងផុតតែនៅជាប់មិនទាន់ដាច់អញមិនទាន់បានបន់ទេមាននិយាយខ្លះគាត់ស្លយប្រគិនចង្ហាន់លោកចាំលោកមើលមាត់លោកឆាន់ស្លអញឲ្យអត់ណោះថ្ងៃហ្នឹងដាក់ប្រហុករៀងជ្រុលអូយលោកអត់ឆាន់ស្លអញទេបើតែអញអត់បានបន់ទេណោះគាត់នៅថាស្លអញទៀតអានឹងមកពីមិនតាន់ឆ្លងបើឆ្លងផុតទៅលែងស្លអញហើយលោកឆាន់មិនឆាន់អញបានបន់ត្រឹមតែលោកទទួលតែលោកទទួលបានបន់ហើយឆាន់មិនឆាន់វាលែងរបស់យើងរបស់លោកអានឹងយើងឆ្លងតែនឹងកុំឲ្យពេញកាទីលដាក់វត្តហើយស្រាប់តែចោលលួចកាទីលឬក៏ភ្លើងឆេះកាទីលឬក៏ចានបែកតែចានដាក់វត្តហើយអង្គុយយំបែកហើយចានអញអញខំទិញដាក់វត្តឥឡូវបែកហើយអញលែងបានបន់ហើយកាទីលអញលហែកបាត់ហើយលែងបានបន់ហើយអូយដឹងនៅកាទីលអញចានអញអីទៀតទេចានលោកចានប្រសងដាក់ជាសម្បត្តិសងអានឹងបានគេហៅថាឆ្លងចឹងបាននិយាយពីសុម្នាក់សែថៃគាត់ជ្រះថ្លាស្ដាប់ធម៌ទេសនាធ្វើបុណ្យធ្វើទានច្រើនដល់គាត់ចូលមកក្នុងវត្តគាត់ជ្រះថ្លាគាត់កសាងកុដិមួយគាត់ថាណាដល់កសាងកុដិចឹងទៅគាត់ស្រឡាញ់កុដិនឹងណាចេះតែមកធ្វើបុណ្យចេញត្រឡប់ទៅផ្ទះវិញផុតពីវត្តទៅឃើញគេម្នាក់ដេកទទូលភួយគាត់ទៅលពឹងមាត់និយាយគាត់ហ្នឹងទំនងចោលហ្មងដើរលួចគេមកយប់បានជាស្មាននឹងឲ្យដេកមិនឡើងសោះអាហ្នឹងចោលថាអញ្ចឹងអ្នកដេកនោះគេឮគេបើកពួយមើលអាយ៉ាតាប៉េនឹងថែអញផងភាសាខ្មែរយើងថាស្គាល់ខ្ញុំតិចពេកហើយតែឯងខ្ញុំមើលណាតាមព្យាបាទតានឹងម្ដងហ៊ានថែខ្ញុំផងថាចំចៅមែនដល់អញ្ចឹងទៅលួចដុតស្រូវសេដ្ឋីនឹង7ដងនៅតែមិនក្រលួចកាប់ជើងគោអស់7ដងនៅតែសេដ្ឋីនឹងមិនក្រទៀតទៅលួចដុតផ្ទះសេដ្ឋីនឹងទៀតនៅតែមិនក្រទៀតគេសេដ្ឋីនឹងមិនក៏នៅតែមិនក្រសោះសេដ្ឋីនឹងតឡាញ់ស្អីជើងគេណោះលបលបមើលដឹងអូគាត់នឹងកសាងគាត់តាកសាងគាត់នៅវត្តជាមួយអញទៅលួចដុតគាត់នឹងចោលលោកទៅបិណ្ឌបាតបាត់ប្រពុតអត់ទៅចូលមកដុតមែនដុតឆេះគាត់នឹងខ្ទេចភិក្ខុសង្ឃមកដល់ឃើញគាត់ឆេះញោមញាតពុទ្ធបរិស័ទរត់មកឃើញគាត់ឆេះពលុតមិនបាននាំគ្នាស្រែកយំឲ្យទៅហឹងស្ដាយគាត់វាល្អស្អាតឥឡូវត្រូវភ្លើងឆេះយំស្ដាយឲ្យទៅហឹងម្ចាស់គាត់សុម្នាក់សេដ្ឋីមកដល់ក្រោយគេឈរសោយផ្ទះដៃយ៉ាងសប្បាយគាត់សោយហេះហេះបន្តែឆេះទៅវាឆេះតែគាត់ទេវាគ្មានឆេះបុណ្យអញទេវាឆេះគាត់ទេតើវាមានឆេះអីបុណ្យគាត់ថាចេះឲ្យមិនក៏បានយ៉ាងណាឯងសប្បាយបានជាសប្បាយទៅវាឆេះអស់ទៅខ្ញុំធ្វើម្សាទៀតបានបុណ្យម្សាទៀតម្យ៉ាងទៅហើយយើងទៅធ្វើចិត្តឯណាដោយគាត់អានឹងមកពីគាត់ឆ្លងអញ្ចឹងសុម្នាក់សេដ្ឋីធ្វើបុណ្យឆ្លងគាត់ធ្វើបនកសាងគាត់ជូនបនកុសលដល់អាចោណាដែលវាលួចដុតស្រូវលួចកាប់ជើងគោនឹងទៀតអាចោនឹងគេមកលបស្ដាប់លក្ខបិតផងចាក់សេដ្ឋីនឹងទៀតបើដល់ប្រើឃើញសេដ្ឋីនឹងមិនខឹងហើយជូនបនកុសលទៀតលែងចាក់លែងអីទៅមកទៅថ្វាយអង្គមសារភាពសេដ្ឋីនឹងសុំពង្រើសុំនៅជាមួយសេដ្ឋីថាមិនបាច់ឲ្យនៅទេប៉ុន្តែយើងមិនយកទោសយកបីឲ្យរួចខ្លួនចុះហើយញោមមើលខណ្ដែរនៅតែមិនក្រយើងអ្នកមានបុណ្យអាហ្នឹងគេហៅថាឆ្លងឲ្យផុតពីអញហើយបើយើងឆ្លងឲ្យផុតគាត់ដាក់ថ្វាយសង្ឃកុំឲ្យជាប់ជាពាក់ទៅជាប់ជាពាក់នៅគាត់អញនៅវិហារអញសាលាអញដូចមានពាក្យចចាមរាមមួយគេថាបើមិនឆ្លងទេកើតទៅជាកលាបកើតទៅជាជីងចក់កចាញ់ជែកដេកនៅលើរបស់ហ្នឹងហើយមានអីអត់ពាក្យហ្នឹងឮគេថាអញ្ចឹងគេថាតាមណាថាគេថាតាមអ្នកយល់សពបានជាគេថាមកពីគេមានមាត់ហើយមិនបានជាគេថាគេថាតាមអ្នកយល់សពណាស់ណាអ្នកយល់សពអ្នកដេកវាមានរឿងរ៉ាវកាលពីឆ្នាំ1949មានមេឃុំមួយឈ្មោះដួងអ៊ូចនៅឯស្រុកព្រៃកបាសខេត្តតាកែវនៅភូមិបណយដល់គាត់ចាស់ទៅគាត់ធ្វើជាអាចារ្យវត្តគាត់សរសេរអត្ថបទដាក់ពងសាវតាវត្តបណ្ណយយកមកប្រឡងគេនៅពុទ្ធសាសនាបណ្ឌិតជាមួយនឹងសត្រាចំឡងបុណ្យអាសត្រាចំឡងបុណ្យគាត់ជាប់លេខ1ជាប់លេខ1ដល់ឆ្នាំ1950ពុទ្ធសាសនាបណ្ឌិតបោះពុំចែកផ្សព្វផ្សាយព
ីរឿងសត្រាចំឡងបុនគេនិយាយថាពីរអ្នកប្តីប្រពន្ធពីរអ្នកប្តីប្រពន្ធប្តីនឹងប្រុសប្រពន្ធនឹងស្រីណាញោមធ្វើបុននឹង3ដណ្ដប់ឆ្នាំហើយអត់ដែលឆ្លងសោះក៏ពិចារណាគ្នាប្តីថាឯងអើយយើងធ្វើបុន3ដណ្ដប់ឆ្នាំហើយវាមិនដែលបានឆ្លងតិចស្លាប់ចោលរបស់យើងអើមែនបើអញ្ចឹងយើងធ្វើបុនឆ្លងណោះបើអញ្ចឹងឯងទៅព្រៃទៅកាប់អស់កាប់ឈើកាប់វល់មកទុកខ្ញុំនៅបុកអង្គរណាគេធ្វើបុនឆ្លងពីអ្នកប្តីប្រពន្ធគេហ្នឹងណានឹងឆ្លងមិនទេដល់អញ្ចឹងទៅប្តីនឹងទៅឲ្យព្រៃកាប់អស់កាប់វល់អស់កម្លាំងពេកមេឃក្តៅផងឃើញមលប់ឈើតិចតិចក៏ដេកលក់ទៅគេតណាលពីរាល់ថ្ងៃនឹងយើងណាមានទេវតាអមនុស្សកាចនឹងវាមាន4ពួកកំផន់ធូវាកំផន់ធីវាវាមានយៈខោវាយៈខៃវាអាសរោវាអាសរៃវានឹងនាគោវានាគីវាពួកយៈកាចកាច4ពួកហ្នឹងមានអាខ្លះដើរតួជាយមប្របាលរាល់ថ្ងៃហ្នឹងគេដើរមើលមនុស្សលោកហ្នឹងឲ្យតែសัตว์ណាមនុស្សលោកណាធ្វើអំពើបាបកម្មច្រើននឹងប្រមូលយកទៅឲ្យកាន់សំណាក់យមរាជហើយអញ្ចឹងបានញោមចំណាំមើលណាវៃម៉ែវៃឪធ្វើអំពើបាបខ្លាំងច្រើនរស់អត់បានយូរមកពីអីមកពីពួកហ្នឹងគេមកប្រមូលយកទៅហ្នឹងឯងដល់អញ្ចឹងថ្ងៃនេះពួកយមបាលដើរមកប្រមូលសัตว์ទៅនរុទៀតរមមិនទាន់បានមកឃើញបរោះនឹងកំពុងអដេចាប់បរោះនឹងយកទៅនំងនោះដល់តែចាប់យកទៅមិនយកទៅនរុមិនយកទៅឲ្យយមរាជយកទៅឲ្យប្រអិននំងយកទៅថ្វាយប្រអិនប្រអិនថាសួរថាណឯងមកពីណាថាខ្ញុំមកកាត់ដើមឈើដើមព្រៃទៅធ្វើបន់ឆ្លងហើយស្រាប់តែគេមកចាប់ខ្ញុំព្រះអង្គមកអញ្ចឹងទៅអូមិនអីទេណឯងមកកាប់ដើមឈើធ្វើបន់ឆ្លងអញ្ចឹងចាំខ្ញុំនិយាយរឿងឲ្យស្ដាប់កាលពីដើមមានបុរសម្នាក់ទៅរៀនគ្រូហើយមិនបានរៀបតំណឹបគ្រូបកគលនឹងក៏រៀនលែងចេះមានអ្នកខ្លះទៀតមានកូនមិនរៀបចំពិធីខ្លះដើម្បីកូនដូចជាបកកូនជាដើមបកគលនឹងក៏ក្រលែងមានកូនបកគលខ្លះជីកដងជីកស្រះមិនបានឆ្លងក៏ទៅកើតជាសត្វកែបដេកនៅមាត់ស្រះហ្នឹងបកគលខ្លះទៀតក៏សាំងជីកនៅដើមដើមពោធិព្រឹកមិនបានឆ្លងក៏ទៅកើតជានាគក្រេតរាជស័យខ្លះទៀតធ្វើគាត់ធ្វើសាលាមិនបានឆ្លងក៏ទៅកើតជាកលាតជីងចុកនិយាយរឿងអញ្ចឹងហើយក៏ស្រាប់ណែនាំឲ្យស្ដាប់អញ្ចឹងទៅក៏ឲ្យយមបាលជូនគាត់ត្រឡប់មកវិញគាត់ដឹងខ្លួនឡើងអឺអញដេកយោសបសោះដេកយោសបអីក៏ល្អម្លេះចាស់ចាស់ខ្លះគាត់ថាគាត់ផ្លឹកយោសបធំហ៎អីកំពុងមកធ្វើបន់ឆ្លងយោសបឃើញប្រអិននិយាយរឿងឲ្យស្ដាប់ក៏យករឿងហ្នឹងទៅប្រាប់ប្រពន្ធប្រពន្ធឮប្តីនិយាយចឹងអរណាស់បានដឹងរឿងចឹងហើយក៏នាំគ្នាធ្វើបន់ឆ្លងហើយសត្រាចំឡងបន់គេនឹងគេរៀបរាប់ប្រាប់មកវែងឆ្ងាយគេរៀបទៀន4ធូប4ទឹកអប់4ចាន4កែវ4ហើយគេមានពែងមកគូសម្រាប់ដាក់ទឹកហើយគេមានផ្លែឈើនំចំណីអីសពបែបយ៉ាងពេលដែលគេដាក់រៀបចំតង្វាយរួចចប់សពគ្រប់ទៅប្រសងលោកសោតធរឆ្លងដល់ឡាលោកសោតពហូទេវាចប់ទៅអាចារ្យនឹងក៏លើកែវមកគូនឹងឡើងបែមករញោមញាតពុទ្ធបរិស័ទនិយាយពីឆ្លងប៉ុន្តែសម័យឥឡូវនេះគេធ្វើខ្លះដែរគេធ្វើផ្ដាល់មួយទៀន4អ្នកខ្លះផ្ដាល់4អ្នកខ្លះកែវ4ប៉ុន្តែភាគច្រើនគេផ្ដាល់មួយទៀន4គេថាលងទាំង4អញ្ចឹងទៅហើយទឹកក្នុងផ្ដាល់ឡឹងជាទឹកអមតៈមហានិព្វានគេដកភ្លើងមកផលិតក្នុងផ្ដាល់ប៉ុន្តែបើនិយាយរឿងពីដើមនោះអាចារ្យគេបែមករញាតញោមគេសោតមកត្រួសទៅណាបណ្ណាអាត្មានឹងបានថាអស់ថាខ្លះឡាគេសោតទានីបនបរិបោដងស្មោះសជាមហាបញ្ញោនៃអ្នកដើមការសទ្ធាសេថោអ្នកនោះវិសោវិសិតប្រំប្រៃមានចិត្តស្ម័គ្រស្មោះប៉ុនពងចំពោះគ្រប់អង្គម្ចាស់ថ្លៃជាទីពឹងពាក់ពុំអ្នកអាស្រ័យព្រះត្រៃរតត្រៃសពថ្ងៃនេះណាអ្នកដើមការកឹតតែងនឹងព្រួយចិត្តអាណិតអាត្មារលងរលែកសង្វេចអនិច្ចាខ្លាចក្រែងសង្ខារមិនឋិតថេរនៅដូចដើមរោទាំងដោះទៀបមាត់ច្រាំងតកហោជ្រៀលជ្រើសរបើករបេះរលេះច្រាំងទៅរត់ទាំងនោះនៅពុំបានឡើយណារលីងរលំសัตว์ទៅទាំងគុំក្រឡាប់កាត់ផ្ងាមនុស្សលោករាល់ថ្ងៃសពថ្ងៃនេះណាព្រះធរលោកថាឧបមាឆ្នោះហងហេតុនេះគួរគិតគួរតែតាំងចិត្តកុំឲ្យមានមងធ្វើបន់ឲ្យទៀនជាស្ពានចំឡងរួចនាំរុំឡងវាលវត្តសង្សារលោកនិយាយរៀបរាប់ហូរហាយលោកថាភក់ផងតែងកើតអំពីទឹកឯងឯបាននឹងលៀងភក់ឲ្យជ្រះឲ្យថែឲ្យជ្រះមានតែទឹកលើទៅលៀងជ្រះអំពើអកុសលពីពុំស្រឡះវាមានតែចិត្តកំណត់មនោម្នះវាមិនតាមធម៌ព្រះបន្ទូលទេសនាអញ្ចឹងហើយលោកថាត្រូវតែគិតរំពឹងត្រូវគិតឲ្យបានវែងឆ្ងាយថាមានទ្រព្យតិចតួចមានកាលចន់លួចភ្លើងឆេះអស់ទៅកាលខ្លួននៅរស់របស់គង់នៅ
ដល់លោកខ្លួនស្លាប់ទៅអាសាសូមសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យគេឲ្យតាអាចារ្យហៅឈ្មោះក៏ទេលដាច់ជាឆ្នាំងបាយទុំលូកបិទបន្ទោបច្ចកំពងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់តុកថាដែលខ្លួនបំរុងគេថាទ្រពគេគេមិនយកមកដាក់ប្រឡងគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរគិតអនិច្ចាស្លាប់ទៅជាខ្មែរអាសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយមានតែសល់មានតែទៀនជាស្ពានចំឡងជាទូកជាក្តារជាវ៉ាចែកឆ្លងរួចនាំរំឡងវាលវត្តសង្សារមហាធំធេងវង្វេងកោះត្រើយពីគេមានវែងឆ្ងាយបាទអាត្មាថាកាត់កាត់ចោះចោះយកមកគេថាចប់ទៅគេស្រែកថាអនុមោទនាលោកអើយអ្នកស្ដាប់ទាំងអស់គេថាសាធុសាធុ3ដងសន្និមត់បន់ឆ្លងតាមបែបបុរាណចប់ប៉ុណ្ណឹងអាហ្នឹងគេឆ្លងតាមសត្រាហ្នឹងអញ្ចឹងហើយបានវាមានពាក្យមួយថាអូយបើមិនឆ្លងខ្លាចកើតទៅជាកលាតិជាចកជាកចាំងចេញអាហ្នឹងគឺជារឿងយល់សោបហើយយេស៊ូវថាមែនអត់វាអាចមែនដែរបើជីវណ្ណចិត្តវាជាប់ជំពាក់នៅតែកត់អញសាលាអញកត់អញសាលាអញដូចតែសាភិក្ខុហ្នឹងជាពោអញជាពោអញស្លាប់ព្រោះទៅកាត់ជាចៃនឹងជាពោអញ្ចឹងដែរតាបាទអញ្ចឹងបានគេឲ្យឆ្លងហ្នឹងលះឲ្យផុតពីមច្ឆរិយៈហ្នឹងអាហ្នឹងទី1គឺឆ្លងឲ្យផុតពីអញប្រគុណមច្ឆាហើយចំណែកខាងទី2នោះទៀតគឺឆ្លងនឹងបំពេញចេតនាទី3ចេតនាទាំង3ឲ្យវាគ្រប់សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែឥឡូវនេះអនុថែបានបញ្ជាក់បាន2ហើយទី1និងទី2ឥឡូវសូមបញ្ជាក់ឲ្យបានចប់សេចក្តីតែម្ដងដោយពេលវេលាយើងកន្លងទៅអស់ប្រមាណជាជាង1ម៉ោងហើយសូមអនុថែបញ្ជាក់បន្ថែមបញ្ចប់ទាំង7តែម្ដងសូមអរិទ្ធនីនិមន្តដូចជាមួយផ្លែតសោះស្រាប់តែអស់មួយម៉ោងជាងមែនញោមណាបើអញ្ចឹងទេសារិកាក៏ចូលដេកសេកក៏ចូលតនុំខ្មុំក៏ចូលបកងយាយតាក៏តំណងជាចុកជើងភិក្ខុសង្ឃយើងក៏ចុកជាកេះចុកជាគង់ហើយបើសិនជាមានអ្នកចង់រួមវងម្លេះគេក៏ពងតែស្រឿជាកេះហើយតែយើងចេះតែប្រឆេះម្ពងប្រឈប់វាអត់កើតយាយតាគាត់ចុកជង្គង់រួយដៃរួយជើងហើយបើអញ្ចឹងទេអាត្មាក៏មិននៅយូរប្រមាណដែរយូរយូរមកជួបញោមញាតបានម្ដងដែរអេភ្នំពេញភ្នំពេញដែរបើនៅភ្នំពេញវាមានច្រើនអង្គដោយថាមកពីពេញគេដែរយើងនៅសៀមរាបនេះសបោបលែបកាអាហារនំចំណីត្រីសាច់ត្រកូនតាគិតធម្មជាតិគ្មានជាតិគីមីទេតែតាំងថ្ងៃនេះបានមកហូបផ្លែកមកពីម្ពិញស្មានពិសេសវាមិនបានករីសារម័នចាប់ឆាយហៀកឹងប៊ីស្ទឹកហាំមឺហ្គើខេនស៊ូគីស៊ុបម៉ាស្ទ័រស៊ូគីស៊ុបសាំងវិចសាំងខ្ចប់អីលោកឲ្យតគួនបង់ទំពុនសោះហើយទៅដល់លម៉ៅលេងតគួនបង់ទំពុននេះមិនដឹងថាយាយតានឹងហូបកើតទៅមិនកើតអញ្ចឹងជ្រុលទៅឡើងក្រែប៉ុណ្ណឹងហើយហូបកើតក៏ដែរមិនកើតក៏ដែរបើឡើងតុកដែរហើយញោមហើយឆ្ងាញ់ដើមឆ្ងាញ់នេះធូរមាត់ឲ្យឆ្ងាញ់ដាក់ម្ចាស់បុណ្យទៅគាត់សប្បាយដែរចង់មានន័យថាធ្លាប់ស្ដាប់លោកទេសនាដែលមានសម្ដីថ្វីវោហាពីរោះពិសាផ្អែមល្ហែមទុនភ្លុនដល់លមប៉ះអាត្មាលមាំងលមកលមកលមាំងដូចគេដើរខែប្រាំងកាត់ដីអាចប៉ណ្ណាបាទអញ្ចឹងមិនដឹងថាស្ដាប់បានហើយមិនបានប៉ុន្តែវាជ្រុលឡើងក្រែដល់ហើយស្ដាប់បានក៏ដោយមិនបានក៏ដោយញោមធ្វើមុខឲ្យដូចកំពុងបានអញ្ចឹងទៅណាស្ដាប់យល់ក៏ដោយមិនយល់ក៏ដោយធ្វើមុខឲ្យដូចកំពុងយល់អញ្ចឹងទៅព្រោះក៏ដោយមិនព្រោះក៏ដោយធ្វើមុខឲ្យដូចកំពុងព្រោះទៅអាត្មាហ្នឹងចេះតែមានកម្លាំងប៉ាច់ប៉ាច់អញ្ចឹងទៅដែរហើយតែមិនព្រោះមិនយល់មិនបានឲ្យធ្វើមុខជូអែមជូអែមធွာជូអែមដែរអាយអាត្មាមិនហ៊ានថ្មិចប៉ិនេទេណាជាលោកមើលម្ដងទៅលិចម្ដងទៅកើតម្ដងទៅដបងខ្លាចថ្មិចព្រោះមិនដែលមកផងលោកតែថ្មិចថ្មិចបើកព្រៃឡើងអស់មនុស្សអលីងទៅធ្វើម៉េចទៅលោកតែថ្មិចថ្មិចបើកឡើងអស់អលីងនៅសល់ម្នាក់ពីរប៉និតមើលមែនទេកំពុងលក់ឲ្យកខលកំពុងសមុកទៀតស្រេចហៅថាយាយ៉ាឡើងឯនោះភ្ញាក់ព្រឺតឡើងមកស្រេចស្រឡាំងកាំងកសាធុគេជាប់តាំងពីយូរហើយចាំបានចេះតែខ្លាចដែលមកផងមកម្ដងវវយាយទៅអស់ចឹងជាលោកមើលហើយចឹងគេថាស្ដាប់ធម៌មកស្រស់រស់ស៊ីធូណាញោមដាប់ធម៌មកជូររស់ស៊ីតាំងដាប់ធម៌មកខាងរស់ស៊ីខាតហើយបើស្ដាប់ធម៌ធ្វើមកឲ្យស្អាតស្អាតពីឥឡូវទៅតែមកឆ្លងនៃទី2មានន័យថាបំពេញចេតនាទាំង3ឲ្យដល់ព្រមញោមចំណាំចេះធ្វើបុណ្យបើចេតនាទាំង3មិនពេញទេបុរាណថាកពុបបុណ្យ
ปปปีปฏิญนิสกมนาวหาวเตะในเอาเตียนเตรียงยังเจ็ดเชียร์ทลามมุนเปิลเอามุนดึงยึงริงกีปิเพียซากอซางกดยึงเมนเจ็ดซอมโนริจริเชียร์ทลามมุนรวยใส่ปีปีเตียเตียงเจ็ดตังภาษาเตเตอากงปงเทือกงปงเต็งจูนครูจูนสั่นจูนซิมมองเบตองระวาสเปตระวาโตอาเลียบลอนช่วยดักช่วยเลือกช่วยใส่เลือกตกเลือกดักจัดใจขนมกากอสางนั่งตังประซองตังกะฮอยังเมียนเจ็ดสบายดีเรียจิตตีปีตีใบตัดทวาอัฐมะนาวฮาวเตเปียยังกอสางรุดเวดักจิตสมบัติซองจิตสมบัติศาสนาเมียนเจ็ดซอมันว่าไปเตปะมอดดิรีขนมเจ็ดอัดอลาฮาไลกระไดกระหายสอบสไตล์กระไดคราวดีดนี่เตรียมจิตตีใบตอนแต่ปิ้งจังบานบานบนปิ้งกิทาเจตนาตังใบคือปปเจตนามุญยนะเจตนาอปราประเจตนาไอจังกาฉลองเนี่ยคือปมเป็นเจตนาตีไปนั่งเอาเวียเป็นกับมอยสดายคร้อยเถื่อปนในตามกำลังตรวจเลือดหัวมันกอบเด็กลวนเมียนกับมอยสดายคร้อยนอนเขาเตี้ยจำนายทนเทียนตั้งอัดบานพอลบ่ายฉันก็หาปปเจตนามุญญาเจตนาอปราประเจตนาบ้านชีวิกะหาลูกหาท่าปปเจตนาตีเฮจิตาเรากาฉลองเนี่ยฉลองในเจตนาตั้งใบเมียนปปเจตนาเจดามลูกหาท่าฉลองไอ้เรื่องสไตล์คราวนั้นเดี๋ยวปตกะสิทธิ์ไทยเอาเกยโยจิงฮันตัดดาบัดไปเจกปุ๊บปนิมสิกแครสิทธิ์ไทยโยมาขอนักดาจิงฮันลูกรุ่งกุยสไตล์ตามครอยอยู่มันกลัวโยบายละอ้อตัดดาปกินลูกซอกไว้สไตล์ยังบุตกอ้อยกรรมกออันซีวิ่งเมียนกำลังทั่วกายอันจะตัดดาอ้อยลูกบ้านกายลูกได้มาช่วยสตูมของดอกจังสไตล์คราวเมียนไอ้บานบนอาในสองการล้างสิทธิ์ไทยเมียนตรอบสมบัติปนอดบานใจตรอบสมบัตินั่งไอ้เจตเมียนกับนัดมุ้ยรีทำรีทำบายจองก้อนนั่งตัดจุ้ไปอาสบายจึงกระจ้าบางอาสลับทนาวกระจ้ามันเห็นการชัดไอ้ละองเกยรีทำรีทำสลับรู้เจ้าตรอบสมบัติเนื้อเลือกันดับได้รอดต่างอ๋ออันนอนชงอนับปองโอ้ยเจตเนี่ยอาปตะกะเสร็จไทยคือจิตเสร็จไทยขมิ้นโกนโกนก็อดตรอบสมบัติมีนให้ไม่จกลุ่นไอ้สลับเจ้าบานตะเลือกันดับได้รอดจังปองบ้านปองทันนังไอ้เมาปิดทเวเตียนนังเวควาอองติใบเอาเตียนรวยย้อยปิดตะบงเฉียดทลาดอลลาร์เอารวยทั้งสดายคราวอีเมียนไอ้ดอลลาร์สดายคราวอีเต๋อบ้านที่เป็นเมียนตรอพอยเชิญน่ะสลับเจ้าตรอมันเห็นตาจังไอ้เยื่อมันจองไอ้โยมนะเบอร์เมียนเล็กซีจองชีเล็กซีนั่งไอ้แมนจองบ้านเล็กซีลองกิเซอร์สลับเจ้าลองกิเซอร์อัดจองแน่ไอ้จังตอนเราเยื่อฉลองไอ้ครุบอองเอาไปบ้านทั้งบ้านตั้งตาพองแดนนี่ฉลองตีปีฉลองตีใบสอบบนประโจลประไทมสอบบนประโจลประไทมเปียปะไลเกี่ยหาถ้าปนยันเจโปได้สาวกะจิรากะจิราเทนังตำให้ฉันเตียงกะจิราทะสกเขาปนยันสะโอจะยาวเนี่ยนาก่อสร้างบนหอยกอบใบถือบนน้องเอ๋ยรื้อรื้อยังเจตนาจิรยาทลาตรวจไทม์ตามบนนังหอยคอมถือย่อยย่อยเต๋อถ้าบัตรถ้าบนนังไอ้วิโนมสกนอมจิมร้านดอยยังเนี่ยกระปัดติบัดดอยเนี่ยถือบนจังบนนั่งจะแหนนอมายังบานสกรอลไงจังกดนั่งเบอร์มันฉลองนึ่งมันก้าวได้ท่านนึ่งก้าวไอ้เจ้าบนนึ่งก้าวจังไม่ถวยฉลองเธอไอ้ถ้าบานจะถวยฉลองติดนั่งคือสอบบนไปโจลประแทมไอ้บานจราติดคือถวยบนรอยรอยโยโย่ให้สอบระเบียบไหมย่อสนอบมาสอบยังละมองไอ้ถ้าอาเต้ไปโจลประแทมไปโจลระเบียบไหมก่อนตะเมาตะจิมเรียบสู่เขียนเลือกได้สเปียเขียนนั่งวันตีกำบานบนมาโชว์ตีดเนี่ยคลางเงือบโชว์เขียนเกี่ยหาถ้าเกี่ยหาถ้าปัจจุบันนักกำกบานบนทวายกุมเปรียประกอบได้อันจิลิกำประกอบได้อภิเวทนากำได้อองพรำกบานบนเลือกได้กองเตลือหาถ้าอันจิลิกำจุนตำนาพิวหาถ้าอนุเกะมเนกรรมสตบานบนโอ้ยนมาสกาปรตนาไตรบานบนมาเกลือเตียสมาเตียนสลบนมาโชว์เตียสดับโลกจำรานเปรียปรตมาโชว์เตียสดับโลกเตสนาบานบนมาโชว์เตียเฮ้ยประกันเพื่อจะประซองบานบนมาโชว์เตียประกันยีกูประซองบานบนมาโชว์เตียเปย์ทั้งไงตรองประกันจิงฮันประซองบานบนมาโชว์เตียตะมอมตะกรุปีเป็นไงนึงมันดังเยบานบนประมาณโชว์เตอร์นะโยมบายจังให้บิดก่อนนะก่อสร้างก็ให้มันฉลองเคยแต่ยังอดบ้านให้บนประมาณนั้นตอนเลยยังบ้านมาถือบนเคยนะต่างอภิเนี่ยคลาบมอช่วยตบช่วยแตงช่วยจัดช่วยแจงช่วยลีช่วยใส่เลือกตกเลือกดักเลี้ยงจันเลี้ยงชนังเลี้ยงปันเลี้ยงเป็นจัดปลายปลายเชื่อช่วยดำช่วยสลอช่วยสลบบังพบบังบอลบังบีเจงแตงจ่าแตงขมิ้นชีวิเยวิจ่าเนี่ยควายควายรถตกบําราวเพียวบําราวประซองตั้งอ้อนั่งซอสตะบานบน
អើយអ្នកខ្លះមកចូលចាប់មគ្គផលបាយមួយវែកសិនដៃមួយគួរស្លាមកចំណិតមលុំមកទលឹកទឹកមកតឡោកឆ្នាំមកបរិយអង្គមកចានលុយ100រៀលមកកាក់ម៉ាស៊ីន10000 20000ទៅផ្ទះបាត់ហើយក្តីនៅក្នុងទីនេះក្តីសតតបនសតអានិសងអ្នករៀបចំទៀនធូបបាយសីបរិយមលូស្លាអាសនៈថ្វាយពុទ្ធអាសនៈថ្វាយប្រសងរៀបចំទទួលភ្ញៀវសតបុនអ្នកខ្លះមានកង់មានម៉ូតូស្គូឡង់វីតាសាវ៉ាសុយសេគីកាមរីតូយ៉ូតាលិចស៊ីអាជៀនជំនិះអាកូយុនដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបុនសតបុនចឹងតម្រងបុនឆ្លងកត់ចប់បានបុនមកកណោអ្នកហើយអានឹងឲ្យគេហៅថាសពបុនបញ្ចូលបន្ថែមនេះទី3ឆ្លងទី4ចំឡងទ្រពទុកឲ្យហើយយើងមិនដឹងថាស្លាប់ថ្ងៃណាទេអ្នកខ្លះស្លាប់ព្រឹកអ្នកខ្លះស្លាប់ល្ងាចអ្នកខ្លះស្លាប់ព្រលប់អ្នកខ្លះស្លាប់ព្រលឹមអ្នកខ្លះស្លាប់មុខអញ្ញឹមអ្នកខ្លះស្លាប់មុខក្រៀមអ្នកខ្លះស្លាប់ជាហោមាត់អ្នកខ្លះស្លាប់បើកភ្នែកហើយមិនដឹងថាយើងស្លាប់មួយណាទេប្រគុណម្ចាស់មហាថែរឹសទៅស្រឡាញ់ស្លាប់មួយណារឹសឲ្យហើយទៅខ្ញុំកណាអត់ទេញោមញាតពុទ្ធបរិស័ទយើងវាមិនដឹងស្លាប់ថ្ងៃណាតែយើងស្លាប់ទៅវាចោលទ្រព្យសម្បត្តិមាសពេជ្រកែវកងពិទូសូរកានដីធ្លីស្រែចំការរបស់ដែលយើងខំឆ្លោះគ្នាខំប្តឹងប្តល់គ្នាបានមកទីបំផុតយើងអស់កម្មសិទ្ធិអាថ្ងៃយើងស្លាប់ចុងពេលណាមកវាយយើងក៏តលែងកើតដែរព្រមថ្ងៃយើងស្លាប់ទៅរូបរាងកាយយើងស្រឡាញ់ណាស់មុខមាត់ព្រេតជាជាមកប្រគល់ឲ្យអាចារ្យភ្លុកអាចារ្យយោគីលេងជាមួយភ្លើងឆេះឲ្យមាត់ខៃអត់មានសល់អីបើអញ្ចឹងយើងចំឡងទ្រពយើងបានជាលោកថាពីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនកប់ដុតពីបំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នៅមួយហើយស្នាប់ទៅនោះបើយើងមានបាបទៅឯណាអាសัพពេសត្តាមរេសន្តិមរណន្តជីវិតង្យថាកម្មន្តក៏មិសិនបញ្ញាបពលុបគិនិរិយ៉ាងបពកម្មន្តបញ្ញកម្មចសោកតង្ថាសត្វទាំងឡាយទៀងតែនឹងស្នាប់គ្រប់គ្រប់គ្នាហើយតែស្លាប់ទៅណានាធ្វើបាបទៅនរកប្រែតហើយណានាធ្វើបុណ្យទៅឋានសួគ៌ហើយចុះបើយើងអាឡ័យតែមានបាបនៅខ្លួនស្លាប់ទៅទៅនរករងទុក្ខលំបាកវេទនារាប់លានសែនឆ្នាំលឹកទៅត្រូវភ្លើងឆេះចេញផុតពីនរកមកកើតជាប្រែតរាប់លានសែនឆ្នាំត្រូវលឹកខ្ទូសលឹកឈាមលឹកកំរងសាកសពមូលីមួកចេញផុតពីប្រែតមកកើតជាអសុរកាយមានមាត់ប្រពន្ធរុនគូតមជុលផឹកតែទឹកផឹកមិនឆ្អែតផងសេះសល់ផលកម្មមិនតន់អស់កម្មចេញពីអសូរកាយមកកើតជាសត្វដេរឆានជាគោជាកបីជាតំរីជាសេះជ្រូកមាន់ទាលាអូត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេទឹមគេកាប់គេសម្លាប់គេសម្លេះគេគ្រៀវគេវះគេប្រលះគេប្រលាត់គេពង្រត់គេបង្រាស់ឲ្យព្រាត់ឲ្យប្រាស់ចាក់សេចក្តីសុខបានទុកលំបាកយ៉ាយ៉ាប់សពបែបយ៉ាងចេញផុតពីអសូរកាយសត្វដេរឆានមកទៀតមកកើតជាមនុស្សប៉ះលើមនុស្សខ្វាក់មនុស្សខ្វាន់មនុស្សខ្វង់មនុស្សថ្លង់មនុស្សកោវីវោវក់ឈួតពីការពីរាមិនងាយសោះបើអញ្ចឹងតម្រាំបានកើតជាមនុស្សល្អតលបនជួយបើអញ្ចឹងយើងស្លាប់ចោលទ្រពយើងមិនដឹងស្លាប់ថ្ងៃណាបានជាបល័យលោកថាបុញ្ញនិធិឲ្យកប់ជាកំណត់បនទុកដែលលោកសំដែងក្នុងសម្បរាយកថាប្រយោជន៍នោះឲ្យយើងខំរកទ្រព្យសម្បត្តិបានហើយមកទ្រព្យសម្បត្តិយើងខំរកហើយខំថែអាសាហើយកុំឲ្យសែបគប់បាបប្រមិតហើយឲ្យចាយវាយឲ្យស្រួលបួលចាយកំណប់ទ្រព្យនឹងទៀតចាយទ្រព្យសម្បត្តិបែងជា4ចំណែកចិញ្ចឹមមាតាបីតាគេហៅថាសងបំណុលចាស់ចិញ្ចឹមកូនគេហៅថាបុលបំណុលថ្មីបោះចោលក្នុងជ្រោះជ្រៅគឺចិញ្ចឹមខ្លួនឯងព្រោះជ្រោះមាត់យើងជ្រៅយើងជ្រោះពេជ្រនិលទៀតពុជ្រោះដល់ទេគេតុបចិត្តគេបាត់ចិត្តឯមាត់យើងបំពេញតាំងពីក្មេងទល់ប្រប៉ុណ្ណេះបំពេញមួយថ្ងៃ3ដងពេញមួយផ្លែបាត់ចំហវិញដែរនឹងទៅឯណានេះសង្ស័យតែមានផ្លូវលិចទៅឯណានេះបានជាអត់ពេញហើយបានមួយទៀតលោកថាកប់ទុកជាកំណប់ព្រេងពូលគឺធ្វើបុណ្យសម្រាប់អនាគតជាតិត្បិតការកើតជាបច្ចុប្បន្ននេះព្រះអង្គទ្រង់សម្ដែងថាមកពីកម្មចាស់ហៅថាពពេកតពញ្ញតាមកពីកម្មចាស់របស់យើងផងបានជាកំណត់មុខឲ្យយើងខុសខុសគ្នាទាំងអស់ហ្នឹងអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះក្រអ្នកខ្លះល្ងងអ្នកខ្លះចេះអ្នកខ្លះរៀនអ្នកខ្លះមន្ត្រីអ្នកខ្លះលោកជំទាវហ្នឹងសិតតែចង់ធ្វើជំទាវសិតតែចង់អាយដមមកទាំងអស់សម្បីតែមហាថែក៏លោកចង់ស្អាតចង់សង្ហាដែរប៉ុន្តែធ្វើម៉េចបើកើតមកស្តៀងកាំងណាំស្តាស្តៀងអង់គ្លេសបើក៏វាទ្រាំតស៊ូទៅកម្មយើងវាប៉ុណ្ណឹងចាត់ចែងមកហើយបើអញ្ចឹងបានជាលោកថាឲ្យយើងកប់កំណប់បនបានជាយើងមុននឹងស្លាប់ទៅចម្លងទ្រពយើងទុកឲ្យហើយហៅថាឆ្លងទី4ចម្លងរបៀបម៉េចនន្ទយឧបាសកកសាងសាលាមួយថ្វាយព្រះអង្គនៅព្រៃឥសីបតនមេកទាយវ័នសាលាហ្នឹងក៏សេនាសនៈដែរណាញោមហើយជ្រោចទឹកថ្វាយព្រះអង្គជ្រោចទឹកវេសាលាថ្វាយព្រះអង្គវាមានផុសចាំមេតាវតឹងរួចស្រេចមោកលៀនទៅដល់តាវតឹងឃើញវាមាននឹងស្រីទេពអប្សរក៏សួរថានេះរបស់នណាគេទេពអប្សរថារបស់នន្ទយឧបាសកប្រាប់គាត់ផងថាខ្ញុំព្រះអង្គនៅរងចាំគាត់ឲ្យគាត់ឆាប់មក
មនុស្សមិនតាន់ស្លាប់ផងមានវិមានមកផុសចាំអញ្ចឹងដែរដល់អញ្ចឹងទៅមកលៀនចុះត្រឡប់មកវិញថ្វាយអង្គមព្រះសួរថាព្រះអង្គហើយមនុស្សមិនតាន់ស្លាប់ផងមានវិមានផុសចាំមែនទេមកលៀនណ៎ឯងបានឃើញហើយសម្បត្តិរបស់នន្ទយឧបាសកមិនក៏ណ៎ឯងមកសួរតថាគតធ្វើអីទៀតអឺមែននន្ទយឧបាសកមិនតាន់ស្លាប់ផងមានវិមានផុសចាំនន្ទយឧបាសកតែងធ្វើបុណ្យដសាសិលរឿយរឿយហើយពេលដែលគាត់ធ្វើបុណ្យប្រពន្ធមកអត់រីកទេអាយតានិមន្តលោកមកប្រគិនស្អីលោកបន្តិចទៅប្រពន្ធនឹងមុខគំរីជាភ្នែកសម្លឹងចោះសម្លឹងឡើងណាហើយឲ្យតែប្តីធ្វើបន់ញឹកខឹងណាឆ្លោះគ្នាឆ្លោះគ្នាឆ្លោះគ្នាទៅចាស់ចាស់ស្រួលគេលែងគ្នាទៀតនោះចាស់ចាស់ស្រួលឲ្យបានគ្នាវិញទៅគ្រាន់តែធ្វើបន់ដល់ថ្នាក់ឆ្លោះគ្នាលែងគ្នាខ្មាស់គេអញ្ចឹងស្រួលគ្នាបានជាប្តីប្រពន្ធវិញអាប្រពន្ធនឹងនៅតែមិនធ្វើស្ដាយលុយស្ដាយកាក់មិនសូវជឿដល់តែស្លាប់ប្តីនឹងស្លាប់ទៅទៅកើតក្នុងឋានសួគ៌អវិមាននឹងមែនប្រពន្ធនេះនេះលោកមកបិណ្ឌបាតជេរលោកមកឈប់មកបិណ្ឌឈប់មកផ្ទះខ្ញុំអត់មានត្រូវការដាក់ឆ្ងាញ់លោកដៃទៅជេរបន្តិចផ្ដាសាលោកនាំនេះទៅរស់អាសាលានឹងមកវិញគ្មានប្រយោជន៍គ្មានបុណ្យអានិសង្សអីទេធ្វើអីមិនកើតក៏ធ្វើអស់ដុតទេរស់សាលាយើងវិញឯអស់ហើយជេរប្រមាថប្រសង់ដល់តែពេលនាងចិត្តអស់អាយុទៅនៅតែ7ថ្ងៃទៀតត្រូវស្លាប់និយាយពីពួកយមបាលដែលដើរមកមើលមនុស្សលោកយើងហ្នឹងយមបាលអាណិតថានាងនឹង7ថ្ងៃទៀតដល់វេនយើងយកហើយអត់ដែលធ្វើបន់ទេបើអញ្ចឹងធ្វើម៉េចទៅញុះញង់ឃោសនាឲ្យនាងធ្វើបន់បន្តិចទៅគ្រាន់បានជាទីពឹងអញ្ចឹងយមបាលតំណែងឲ្យឃើញភ្នែកស្រស់ថានាងខំធ្វើបន់នៅ7ថ្ងៃទៀតយើងមកយកនាងហើយនាងនឹងថាអញមិនជឿអញមិនជឿដល់អញ្ចឹងទៅគិតទៅពីដាំបាយហូបឲ្យឆ្អែតចាក់សោទ្វារចិត្តទាំងអស់ចូលអង្គុយកដារផ្ទះកុំឲ្យយមបាលមករកឃើញដល់ថ្ងៃត្រូវស្លាប់យមបាលហែកអញ្ចឹងផ្ទះលោកយកចាប់ដើមដៃម្ខាងម្នាក់ហោះវឹងយកទៅឋានសួគ៌សិនហើយយើងមើលមិនឃើញទេដឹងតែត្រឹមតែនាងស្លាប់ដោយសារគាំងបេះដូងដោយសារខ្យល់គោអីប៉ុណ្ណឹងអញ្ចឹងទៅបណ្ណាផ្លូវក្នុងហ្នឹងយកមកបាល់គេចាប់យកទៅបាត់ហើយយកទៅមិនទាន់យកទៅបោះឲ្យនរោចយកទៅបង្ហាញប្តីឲ្យឃើញទៅដល់បង្ហាញនឹងមុខប្តីយកមកបាល់ចាប់ឲ្យប្តីមើលស្រាប់តែកលែកឃើញប្តីនៅជាមួយស្រីទេពអប្សរហៅហ្មងបងអើយជួយខ្ញុំផងបងគេយកខ្ញុំទៅបោះនរោចឥឡូវហើយបងអើយជួយខ្ញុំផងប្តីនឹងហួសហ្មងហួសពេលហើយនាងណែមឹងអបលៈយើងប្រាប់នាងហើយថាឲ្យខំធ្វើបុណ្យខំរសាសិលនាងមិនតាមយើងទេពេលយើងធ្វើសិលយើងធ្វើទៀនយើងធ្វើបុណ្យនាងមុខមិនរីកទេនាងថែមទាំងជេរបន្តិចផ្ដាសាដល់ពិខុសសង្ឃទៀតសាលាយើងធ្វើថ្វាយព្រះហើយនាងទៅរស់សាលានឹងទៀតឥឡូវនាងមកឲ្យយើងជួយយើងធ្លាប់លែងគ្នាដោយសារធ្វើបន់ធ្វើទៀនចាស់ចាស់ស្រួលឲ្យបានគ្នាប៉ុណ្ណឹងហើយនៅតែនាងមិនរៀងនាងមិនព្រមស្ដាប់ខ្ញុំខ្ញុំជួយអត់បានទេហួសពេលហើយនាងនាងទៅចុះគេយកទៅបោះក្នុងដៃរុកប្រងឆេះទល់ថ្ងៃហ្នឹងអត់ទាន់ឡើងមកម្ដងមក